ជំរាបសួរបងប្អូនមិញដាច់ភ្លើងចាអូយគឺថាកម្រិតនៃការក្តៅរហោះឡើងលើមេឃហ្មងអាកំពុងក្តៅពួកអាប្រកាច់មានប្រកាច់ពួកអាប្រែមានប្រែនោះហើយមកដាច់ភ្លើងទៀតអត់សូវខឹងហ្មងនិយាយមែនមិញហោះបានហោះឡើងលើបាត់ទេមិញកំពុងរៀបចំរៀបពាក្យរៀបសំដីប្រលះពួកមានប្រកាច់មានអាប្រកាច់នោះហើយហ្នឹងតើបងប្អូនអ្នកសៀមមិញរង្វាន់10កបោបកបោប8កបោប10តកតាពីមិញចង់មកចិច្ចហៅអ្នកឈ្មោះអ្នកឈ្នះហ្មងមិនបាច់ប្រវាក់ឲ្យបុគ្គលិកដើរសើចរកអ្នកឈ្នះហេចង់មកខ្ញុំចង់មកខ្ញុំចុចមិញដាច់សំណប់ស្នប់ចិត្តហូខាងបងអូនសៀ30ដងទៀតចង់មកខ្ញុំអ្នកដែលខមមិនអ្នកដែលខមមិនឆ្លងសំណប់ធម្មជាតិខ្ញុំចុចចំឈ្មោះអ្នកឈ្នះខ្ញុំហៅឈ្មោះអ្នកឈ្នះ12អ្នកចង់មកហៅឈ្មោះអ្នកឈ្នះ12អ្នកបងប្អូនតោះសៀ30ដងបងប្អូនសៀខ្លួនឯងសៀចូលក្រុមដងទៀតកុំទៅណាបងប្អូនណាចង់មកហៅឈ្មោះអ្នកឈ្នះចង់មកហៅឈ្មោះអ្នកឈ្នះហ្មងបងប្អូនបងសិតសេនសុដីប៉ាមៀសុដីអិនជែលម៉ាក់លីណាសុដីបងប្អូនហើយខឹងណាស់ខឹងណាស់មិញដាច់ភ្លើងស្នប់ចិត្តតោះមកម្ដងទៀតស្នប់ចិត្តតោះហើយលើកនេះបងប្អូនសែ3ដងចង់មកខ្ញុំហៅអ្នកឈ្នះចង់មកហៅឈ្មោះអ្នកឈ្នះចំនួន12នាក់មិនបាច់ឲ្យបុគ្គលិកសាកប្រវាក់សើចរញ៉ៃញ៉ៃទេកំពុងក្តៅផោះអីផងបងប្អូនណាចង់មកហៅឈ្មោះអ្នកឈ្នះចំនួន12នាក់ចង់មកណាអញ្ចឹងបងប្អូនកុំទៅណាកុំទៅណាបងប្អូនណាកុំទៅណាអសរិយបានឆ្នាំ9តោះចង់មកហៅឈ្មោះអ្នកឈ្នះចំនួន12នាក់ហៅឈ្មោះ2 10នាក់ឲ្យឈ្នះហ្មងណាមិនបាច់ឲ្យបុគ្គលិកសើចទេប្រវាក់បងប្អូនក៏ចង់ដឹងអ្នកឈ្នះដែរតាហ្នឹងទុកថ្ងៃស្អែកមើលមើលតិចមើលបោះស្វាយលើកតិចមើលថ្ងៃស្អែកបងប្អូនណាអ្នកណាខ្លះស្រឡាញ់តុក្កតាតោះបងប្អូនមើលថ្ងៃស្អែកថ្ងៃស្អែកបងប្អូនមកមើលតុក្កតាថ្ងៃស្អែកសំណប់ចិត្តតោះចៃហ្វ្រីទៀតបងប្អូនតោះហ្វ្រីទៀតមើលថ្ងៃស្អែកបោះស្វាយណាតុក្កតាចូលស្តុកបងប្អូនហេតុក្កតាចូលស្តុកយូយូទៅអ្នកលក់តុក្កតាលក់កបោកអស់ហើយអូយខឹងណាស់ live view ឡើងច្រើនអ្នកមើលឡើងច្រើនអ្នកសែឡើងកំណោចង់ក្រៅតែដាច់ឡាយអត់អីសែបងប្អូនចង់មកហៅឈ្នះហៅឈ្មោះឈ្នះចំនួន12នាក់តែនតែនតែនអូយស្អាតអត់ពណ៌លឿងមួយទៀតតោះថ្ងៃស្អែកណាទីទុកថ្ងៃស្អែកអូអត់បានថ្ងៃស្អែកឡើយល្ងាចបានតែដាច់ភ្លើងតោះអូពណ៌ភីងកាឈូកតោះមើលអាហារថ្ងៃស្អែកណាចាអ៊ំកាឈូកមើលពណ៌លឿងពណ៌លឿងមួយទៀតថ្ងៃស្អែកណាទុកថ្ងៃស្អែកចង់មកហៅឈ្មោះអ្នកឈ្នះចំនួន12នាក់កុំទៅណាបងសម្លាញ់សៀ3ដងតោះសៀខ្លួនឯងសៀចូលក្រុមអូយលឿងស្អាតអត់នេះសម្លាញ់អត់សៀ30ដងសៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមចង់មកហៅឈ្មោះអ្នកឈ្នះចំនួន12នាក់ណាចំនួន12នាក់ចង់មកហៅឈ្មោះអ្នកឈ្នះសែត30ដងប៉ាមានអាយអត់អីគេអត់ប្លុកឯអូនម្ល៉េះសួរស្ដាច់សែអ្នកខ្លះសែ15មួយដងប៉ាសែ30ដងគេប្លុកឯសែខ្លួនឯងសែចុះគ្រប់សែខ្លួនឯងសែចុះគ្រប់ណាអានេះថ្ងៃស្អែកណាអានេះទុកថ្ងៃស្អែកសំណប់ចិត្តទុកសម្រាប់ថ្ងៃស្អែកប៉ាមានណាថ្ងៃស្អែកធៀបនៅ3នាក់អានេះគេញ៉ាំនឹងហ៎ថ្ងៃស្អែក3នាក់នេះអាច្រឡំ3ក្បាលនេះនេះ3ក្បាលនេះអា3ក្បាលនេះទុកថ្ងៃស្អែកណាពណ៌លឿងពណ៌ស្វាយពណ៌ផ្កាឈូកស្លាញ់អត់ឥឡូវសុំសួរម្ដងទៀតស្លាញ់នេះអត់នេះសែម្ដងទៀតប៉ាមៀដាច់ឡាយបាត់ឯណាអូនឥឡូវស្លាញ់អត់ស្លាញ់អត់ស្លាញ់នេះស្លាញ់ពណ៌លឿងឬផ្កាឈូកឬក៏ស្វាយខំមិនប្រែទីមកថ្ងៃស្អែកណានេះទុកសម្រាប់ថ្ងៃស្អែកណាសែម្ដងទៀតបងសម្លាញ់ណាសែ3ដងសែខ្លួនឯងសែជួបគ្រប់ចុងម៉ោងហៅអ្នកឈ្នះចុងម៉ោងហៅឈ្មោះអ្នកឈ្នះចំនួន12នាក់ណាចុងម៉ោងហៅឈ្មោះអ្នកឈ្នះចំនួន12នាក់ប៉ុន្តែខ្ញុំសូមបញ្ជាក់ជូនណាបាទសិនជាខ្ញុំហៅឈ្មោះចំបងប្អូនណាហើយខ្ញុំ search Facebook គាត់ណា search Facebook គាត់អត់ឃើញគាត់ share ទេអត់ឲ្យឈ្នះវិញទេដូរចេញណាបាទសិនជាហៅឈ្មោះចំម្នាក់ហើយពេលថាហៅចំឈ្មោះណាគេម្នាក់អញ្ចឹងណាមិញទួយមិញទួយអីចឹងទៅ search ឈ្មោះចំមិញទួយមិញទួយអត់ share 30ដងទេឲ្យឈ្នះហេណាអញ្ចឹងលូត្រាតា share 30ដងហើយចូល comment អាហ្នឹងខ្ញុំហៅចំឈ្មោះបងហើយណាបាទហើយចាំបងគឺបងឈ្នះព្រោះឯងបងបានសែណាចាតម្លាក់លេងទៅអីអូនអត់លក់អីអូនបងមិនមែនអ្នកលក់តុក្កតាទៅមាសបងលក់តុក្កតាទេអ្នកលក់តុក្កតាជេរបងងក់
បើបងលក់តុក្កតាទៀតអ្នកលក់តុក្កតាជេរបងងាប់មានប្រកាច់នេះវាលក់នេះហើយវាលក់នោះទៀតអញហកស្អីលក់គ្មានអត់លក់អីណាស្អីហ្នឹងទុកនោះទុកនោះមកអត់គេយកឈ្មោះមកទៅដុកអោគេទៅតោះ20000ហ្នឹងអោគេទៅសួរគេយកម៉ានគេទៅមកគេយក20000ណាអញ្ចឹងអូខេនេះទុកសិនចុះក្រោមកូនម្ដាយដេកក្រោមកូនម្ដាយដេកក្រោមកូនម្ដាយតោះដេកក្រោមកូនម្ដាយណាមានទៀតអត់មានទៀតដល់បងបើអូខេបងបងលឹមលើនេះណាឥឡូវនេះមើលមកដល់ដល់កបោបឥឡូវខ្ញុំសូមប្រលះអាប្រកាច់មានប្រកាច់នោះសិនណាខ្ញុំសូមប្រលះឲ្យមើលមកកបោបឲ្យហើយណានេះកបោបដែលត្រូវឈ្នះថ្ងៃហ្នឹងណាមើលកបោបបងប្អូនណាមើលកបោបណាកបោបដែលត្រូវឈ្នះថ្ងៃហ្នឹងមើលកបោបឲ្យហើយបងណាមើលកបោបទុកចោលណាអានេះសើកបោបត្រូវឈ្នះបងណាមើលកបោបណាហើយចង់មកហៅខ្ញុំហៅចំឈ្មោះណាខ្ញុំចុចឈ្មោះចំនួន12នាក់មិនអ្នកឈ្នះកបោបអ្នកឈ្នះកបោបវិញឈ្នះតុកតាណាមើលមករបបបើហើយសៀ3ដងសៀងឡៃសួរចូលគ្រប់ថ្ងៃនេះឡាបានយូរបងអូនណាឡាបានយូរទេប្រញាប់រវល់អញ្ចឹងថ្ងៃនេះខ្ញុំឡាបានយូរបងអូនណាឡាបានយូរតើឥឡូវខ្ញុំសូមនិយាយពួកអាមួយចំនួនដែលចូលចិត្តយកឈ្មោះស្រីអូនចូលចិត្តយកឈ្មោះសម្រាប់ធម្មជាតិចូលចិត្តយកឈ្មោះគូស៊ីតលក់ណាអាប្រកាច់មានប្រកាច់ណាប្រាប់ទៅហើយណាកុំអាក្រក់ពេកណាបោកគេល្មមល្មមបានហើយគូស៊ីនេះបញ្ជីការគូស៊ីណា CWOSEA ណាបញ្ជីការបញ្ជាក់ពីក្រសួងសុខាភិបាលណាមើលខ្ញុំមានបញ្ជីការច្បាស់លាស់ណាហើយមួយទៀតកុំយកឈ្មោះជំទាវណាមកនិយាយមកខ្ញុំណាសិតថាគូស៊ីនឹងជំទាវណាទេអ្នកលក់ឲ្យស្រីអូនណាហើយបងឯងចេញខ្ញុំតែ25ឯងណាស្រីអូនគេលក់38ណាប្រយ័ត្នណាប្រយ័ត្នខ្ញុំចាប់ណាប្រយ័ត្នខ្ញុំប្តឹងណាហើយមួយទៀតមួយទៀតគិតថាលុះរងថ្ងៃខ្ញុំមិនដឹងមែនហ៎ស្អីនិយាយស្អីប្រផុសប៉ះពាល់ប្រផុសខ្ញុំស្អីភៀវដែលតែទៅអ្នកឯងទាំងអស់គេមកទូពិតប្រែសម្រាប់ធម្មជាតិទាំងអស់កុំគិតថាភៀវតែទៅសួរនំណាគេស្គាល់ប្រផុសខ្លួនឯងណាគេស្គាល់ប្រផុសស្អីអូសម្រាប់ធម្មជាតិបានគេសួរអ្នកឯងតែចង់ក្រៅគេតែមកប្រាប់វិញអឺទីតាំងណាអូមិនបាច់មកទីតាំងខ្ញុំពូលោកពូមិនបាច់ពិបាកអីលោកពូមិនបាច់មកទីតាំងខ្ញុំពិបាកចាំខ្ញុំដឹកជូនលោកពូហ្មងហ៎ខ្ញុំប្រាប់ណាលក់រាល់ថ្ងៃកុំគិតថាអស់ចាស់និយាយស្អីខ្ញុំមិនដឹងអ្នកឯងនិយាយប្រាប់ភឿខ្លះខ្ញុំដឹងទាំងអស់អូប្រផុសខ្ញុំអាមេរិកសុតអាមេរិកសុតណាអាមេរិកសុតអាមេរិកសុតតែគ្មានច្បាប់ខ្ញុំប្រាប់ណាក្រុមហ៊ុនសម្រាប់ធម្មជាតិបងប្អូនមើលមើលច្បាស់កុំឲ្យពួកវាបោកទៀតណាលក់អត់មានច្បាប់ទេលក់ស្នៃ200ណាស្នៃសមុទ្រអត់មានច្បាប់ទេអញ្ចឹងកុំចង់ខ្លាំងមួយគេកុំចង់ខ្លាំងជាមួយសម្រាប់ធម្មជាតិព្រោះក្រុមហ៊ុនសម្រាប់ធម្មជាតិគេមានច្បាប់ណាខ្ញុំបងពុនជូនរត់ទៀតអ្នកឯងលក់ខុសច្បាប់អ្នកឯងមិនបានបងពុនជូនរត់ទេកុំថាខ្ញុំគម្រាមណាបើចង់សឹកកុំប៉ះពណ៌ខ្ញុំទៀតណាបើចង់សឹកកុំប៉ះពណ៌ខ្ញុំទៀតប្រយ័ត្នប្រយ័ត្នណាអត់ចង់ពាកអត់ចង់ខ្ញុំអត់ចង់ប្រើពាកគម្រាមទេព្រោះអីលក់លក្ខណៈចោតថាទិញបន្តិចមកលក់ទិញមកបន្តិចមកពីលក់ទិញពី Amazon ទិញ website មកលក់ខ្ញុំអត់ចង់ប៉ះពណ៌ទេខ្ញុំចង់ឲ្យលក់ទៅគ្រាន់យកលុយឲ្យកូនទៅរៀនណាខេងដឹងថាខ្លួនឯងកម្រិតណាតើអីដឹងហើយថាខ្លួនឯងលាត់ច្បាប់ដឹងថាក្រុមហ៊ុនគេមានច្បាប់ហេតុអីក៏ចូលចិត្តប៉ះពាល់ខ្ញុំមិនហ៎ហ៎ណាជំទាវណាលាត់ខ្ញុំហ៎ហ៎មានជំទាវណាលាត់ខ្ញុំហ៎ហ៎ច្បាប់ពីរោងចក្រនេះហ៎ប្តីខ្ញុំសញ្ញានេះច្បាប់ពីរោងចក្រនេះគេសញ្ញាផ្ដាច់សិតឲ្យខ្ញុំនេះហើយហើយស្អីព្រោះឈ្មោះជំទាវណាមកញ៉ែខ្ញុំហ៎តែងពីខ្ញុំមកបងតែងពីខ្ញុំមកបងអូស្រីអូនតែងពីខ្ញុំឯងជំទាវនេះអ្នកលក់ឲ្យជំទាវណាហ៎ប្រយ័ត្នខ្ញុំប្រដកហ៎ពួកអាថោកមិនថោកបារោស៊ីមិនបានតោងទៀមគេទេពួកហ្នឹងរួចបានមែនហ៎
ឆ្លាញ់ធម្មសំណោះធម្មជាតិចាំចង់មកមិនបាច់ខំមិនឆ្លាញ់សំណោះធម្មជាតិឥឡូវទេចង់មកចង់មកមិនគេឆ្លាញ់ខំមកឥឡូវគេគេឆ្លាញ់យកឈ្នះហេឥឡូវកំពុងក្តៅបងកំពុងឆេះដល់កម្រិត 30,000 អង្សាបងណាហើយច្រើនណាស់បងប្អូនច្រើនមែនតែនណាវាប្រើឈ្មោះសំណោះធម្មជាតិទៅច្រើនមែនតែនណាដូចជាហួសហេតុពេកអីឈប់ខំមិនឆ្លាញ់សំណោះធម្មជាតិឈប់ខំមិនឆ្លាញ់សំណោះធម្មជាតិទេបងប្អូនមិនខំមិនទេចង់មកមកគេឆ្លាញ់យកអ្នកឈ្នះបងចង់មកមកឆ្លាញ់យកអ្នកឈ្នះឥឡូវនេះកំពុងជេរវាតិចវាក្តៅហួសហេតុពេកបងប្អូនណាហាជំទាវណាអ្នកលក់ឲ្យខ្ញុំហាជំទាវណាពោះហៃបងមិនបានកុហកភៀវហៃណាសុកមែនហាមិនបានកុហកភៀវហៃលក់ដាច់មែនពួកអាបោពួកអាប្រាច់មិនប្រាច់បងប្អូនឈប់ចាញ់មកវាទៀតខ្ញុំប្រាប់វិធីទិញកុំឲ្យចាញ់មកគេពេលដែលបងប្អូនទិញឃូស៊ី2ក្រុមហ៊ុនវត្ថុធម្មជាតិទិញពីណាក៏ដោយដាក់បងកុំចេះទៅវាហ៊ានហ្នឹងឯងបងប្អូនសួរលេខបញ្ជីការណាបងប្អូនត្រូវសួរលេខបញ្ជីការសិនសុំបែកតខុសស្មីតិចណាអាថ្មីអត់បាត់បញ្ជីការណាសារាយសមុទ្រប្រអប់លេខបោះចោលលេខណាអានេះបញ្ជីការអូខេសុំបែកតខុសស្មីតិចសម្រាប់ធម្មជាតិក៏មានលេខបញ្ជីការដែរណាក៏មានលេខបញ្ជីការដែរហើយចូលទៅរួមតផលិតផលបងប្អូនលេខចូលពោះណាផលិតផលបងប្អូនលេខចូលពោះបងប្អូនសួរលេខបញ្ជីការពួកវាណាកុំឲ្យពួកវាបោកទៀតអូយនៅលីខឹងណាស់នៅលីគូស៊ីខឹងណាស់សម្រាប់ចិត្តវាបោកភៀវណាវាបោកភៀវគ្រប់រូបភាពថាស្អីក៏វាបោកដែរណាវាបោកគ្រប់រូបភាពទាំងអស់បងប្អូនមើលណានេះបើបងប្អូនទិញឃូស៊ីបងប្អូនសួរលេខបញ្ជីការប្រលះសម្រាប់ចិត្តលើកទី1អូក្តៅណាស់ស្រីអ្នកក្តៅណាស់បងប្អូនទិញឃូស៊ីបងប្អូនណាកុំឲ្យចាញ់បោកពួកអាប្រាច់មិនប្រែងទៀតបងប្អូនមើលលេខបញ្ជីការណាបងប្អូនសួរយកលេខបញ្ជីការបើវាមិនមានលេខបញ្ជីការទេបើវាយកមកកំប៉ុងមិនមែនឃូស៊ីទេបងប្អូនផ្ទះកម្លៀងវាទៅហើយបងប្អូនប្រាប់ក្រុមហ៊ុនខ្ញុំចាត់ការវាបងប្អូនចាប់វាអាមណាបងប្អូនជួយចាប់វាមិញខ្ញុំបើវាយកឈ្មោះឃូស៊ីទៅប្រើយកឈ្មោះក្រុមហ៊ុនសម្រាប់ធម្មជាតិទៅប្រើយកឈ្មោះស្រីអូនទៅប្រើប្រៀបធៀបអីក៏ដោយបងប្អូនតាក់ទងឲ្យខ្ញុំឲ្យបានណាអូម៉ាលីកាវាមិនចេះនៅសក់ទេពួកអាហ្នឹងវាមិនចេះធ្វើល្អទេបងប្អូនណាថតសលេងវាបានម៉ាក់មេងហត់ណាបងខ្ញុំមិនដាច់ប៉ះពាល់ពីណាគេទេតែពួកគាត់បើមិនបានប៉ះពាល់ខ្ញុំពួកគាត់នៅអត់សុខខ្ញុំសួរអ្នកឯងខ្ញុំដាច់ប៉ះពាល់អ្នកឯងអត់ហើយអ្នកឯងចូលចិត្តប៉ះពាល់ខ្ញុំម៉េចហាហាបោកខ្ញុំនឹងគ្រប់រូបភាពស្អីក៏វាធ្វើដែរបងប្អូនអូចាន់រត់ខឹងណាស់អញ្ចឹងបងប្អូនបើសិនជាវាបកកាយបោកបងប្អូនទេបងប្អូនសួរលេខបញ្ជីការហើយបើសិនជាវាហ៊ានបោកលេខបញ្ជីការហ៊ានយកបញ្ជីការមកខ្លែងខ្លាយទៀតណាហ៊ានយកបញ្ជីការខ្លែងខ្លាយមកទៀតអានឹងគុកជាគ្នាហើយណាគុកជាគ្នាហើយនេះណាថ្ងៃមុនមានអ្នកកសែតមួយមានអ្នកកសែតមកក៏ទិញឃូស៊ីគាត់ថាបញ្ជីការខ្លែងខ្លាយហើយគាត់មកដល់ក្រុមហ៊ុនគាត់មកដល់ក្រុមហ៊ុនគឺគាត់អញ្ជើញទៅវិញណាគឺគាត់អញ្ជើញទៅវិញដោយសន្តិវិធីណាក្រុមហ៊ុនសម្រាប់ធម្មជាតិខ្ញុំមានច្បាប់ទាំងអស់ខ្ញុំបង់ពន្ធជូនរដ្ឋត្រឹមត្រូវណាអ្នកឯងលក់ខុសច្បាប់អ្នកឯងលក់មិនច្បាប់អ្នកឯងលក់កិច្ចពន្ធបើខ្លាំងមួយខ្ញុំអ្នកណាអ្នកមានបញ្ហាបងប្អូនគិតមើលវាលក់ប្រផុសខុសច្បាប់វាលក់ប្រផុសកិច្ចពន្ធបើចង់នេះណាត្រូវ253ត្រូវសំណាក់ចិត្ត253ត្រូវហើយក៏ទុយ18ត្រូវសំណាក់ចិត្តអាហ្នឹងបញ្ជីការរបស់សំណាក់ធម្មជាតិរបស់ឃូស៊ីលេខបញ្ជីការគឺមានច្រើនមុខបញ្ជីការសរុបផ្សេងបញ្ជីការខាត់ស្បែកផ្សេងបញ្ជីការអូលីវផ្សេងបញ្ជីការម៉ាស្ការ៉ាផ្សេងបញ្ជីការឡេម៉ាជិកផ្សេង
បញ្ជីការលែងលោកខ្លួនផ្សេងបញ្ជីការហ្វងការក្រឡាផ្សេងបញ្ជីការលែងការពេលកំណើផ្សេងបញ្ជីការគឺមានគ្រប់ផលិតផលទាំងអស់អញ្ចឹងអ្នកឯងត្រូវដឹងណាលក់ផលិតផលអត់មានច្បាប់ទេលក់កិច្ចពន្ធអត់មានបង់ពន្ធជូនរដ្ឋទេគ្មានអ្វីត្រឹមត្រូវទាំងអស់អញ្ចឹងបើអ្នកឯងប៉ះពាល់ខ្ញុំណាបើអ្នកឯងប៉ះពាល់ខ្ញុំសួរសួរតែខ្ញុំមានសិទ្ធិអីធ្វើអ្នកឯងវិញណាទេវតាមានភ្នែកក្រសួងក៏មានភ្នែកដែរប៉ូលីសក៏មានភ្នែកដែរប្រយ័ត្នខ្លួនស្ដាប់ហ៎អត់មានច្បាប់ទេទៀតតិចទៀតមានបងប្អូនក៏មានបងប្អូនប៉ូលីសសួរសុខទុក្ខហីព្រោះឯណៃលួតមានច្បាប់ប្រយ័ត្នខ្លួនណាខ្ញុំអត់មាត់ទេប៉ះពាល់ខ្ញុំយូរហើយណាខ្ញុំថាកុំខ្វល់ប្តីឲ្យលក់ទៅអត់នៅសក់ទេចង់ទៅប៉ះពាល់ខ្ញុំបោកគេច្រើនតិចប៉ូលីសសួរសុខទុក្ខហើយបោកទៀតហើយលក់ខុសច្បាប់ទៀតហើយបោកគេទៀតហើយប៉ះពាល់ប្រផខ្ញុំទៀតទៅបងអាណាតាស៊ីអគុណបងសំឡាញ់ណាប្រឹងទៀតហើយចង់លក់ទៀតអត់នឹងហាចង់លក់ទៀតអត់អូយបងថាវីខឹងបងខឹងពួកបោកប្រាស់វាលក់ខុសច្បាប់ហើយវាបោកគេហើយវាប្រាឈ្មោះខ្ញុំទៅបោកគេទៀតណាផលិតផលមិនមែនឃូស៊ីទេវាប្រាថាអានឹងឃូស៊ីដូររូបរាងណាវាថាដូររូបរាងហើយអបលផានេះគឺខ្ញុំបោះដុំឲ្យសៃអូនជំទាវដាក់បោះដុំឲ្យអានេះបោះខ្ញុំដើមបោះឲ្យសៃអូនហ្នឹងបោះដុំទេហីបោះដុំក្បាលឲ្យស្អីហើយមានសមត្ថភាពអីបោះដុំឲ្យយើងណាខ្ញុំប្រាប់ណាពីរោងចក្រស្ដាប់ឲ្យច្បាស់ណាពីរោងចក្រនៅរដ្ឋហាវ៉ៃណាណានេះពីរោងចក្រមកណាមើលច្បាស់ណាសញ្ញេសញ្ញេប្តីខ្ញុំណាណាក្រុមហ៊ុនបាធម្មជាតិណាផ្ដាច់មុខនៅស្រុកខ្មែរមានមួយឯងណាបើផលិតផលអត់មានអត់មានព័ត៌មានច្បាស់លាស់ណាក៏ក្រសួងខាបានចេញច្បាប់ឲ្យដែរខ្ញុំប្រាប់ណាបើផលិតផលអត់មានឯកសារត្រឹមត្រូវគ្រប់ទាំងអស់ណាក៏ក្រសួងសុខាភិបាលចេញច្បាប់ដែរណាខ្ញុំប្រាប់អ្នកឯងមិនដែររត់ឈ្មោះអាហារអំប៉នមិនដែរយកអាហារអំប៉នចូលអាបោតែគុណភាពណាអ្នកឯងមិនដឹងទេខ្វះឯកសារតងើក៏ក្រសួងមិនចេញច្បាប់ឲ្យដែរខ្ញុំប្រាប់វាច្នៃហើយនិយាយចំទៅអូសេនីវអត់ទេបងបញ្ជីការក្រែមនេះរបស់ខ្ញុំហ្មងបញ្ជីក្រែមក្រែមក៏មានបញ្ជីការសំណាក់ចិត្តក្រែមលៀមមាត់ក៏មានលេខបញ្ជីការដែរបើមានកំភៃបញ្ជាក់ផលិតផលសំណាក់ធម្មជាតិមានហ្មងមកអំពើក្រុមតិចចូលតើលេខខ្លួនហ្នឹងចា11មុខក៏10មុខ10មុខផលិតផលសម្រាប់ធម្មជាតិមាន10មុខមានប្រមាណមុខគឺមានបញ្ជីការគ្រប់ទាំងអស់អត់មានលក់10មុខចុះបញ្ជីការ2មុខទេណាបងប្អូនមិនមែនលក់10មុខចុះបញ្ជីការតែ2មុខ8មុខទៀតសោះសេះហោះឯងច្បាប់គ្រប់ច្បាប់របស់ខ្ញុំមានទាំងអស់នេះអានេះខ្ញុំមើលអានេះអានេះហ៎ថ្នាំសម្រាប់កំងលេបឲ្យកំងលេបឲ្យសាច់ស្អាតលេបឲ្យក្មេងជាងវ័យលេបឲ្យឈាមដើរស្រួលលេបឲ្យអារម្មណ៍ស្រស់ស្រាយសម្រាប់អ្នកអស់រដូវនឹងមកនឹងទៅអស់រដូវនឹងអស់រដូវហើយសម្រាប់អ្នកឈឺឆ្អឹងណាស្ពតឆ្អឹងពូកែមែនតែនខ្ញុំតែឲ្យម៉ែខ្ញុំតែឲ្យបុគ្គលិកសមាជិកខ្ញុំតែឲ្យជោគជ័យឲ្យតែមិនទាន់ចេញលក់ទេហេតុអីច្បាប់ក្រសួងការបានមិនទាន់ចេញឥឡូវអ្នកឆាតទិញមកកណោអ្នកឆាតទិញមកកណោតែខ្ញុំមិនចេញឲ្យលក់ឲ្យទេកុំសង្ឃឹមណាបើច្បាប់ក្រសួង3ខែទៀតបាន3ចេញបាន3ខែទៀតខ្ញុំចេញទោះជាភៀវឆាតទិញច្រើនប៉ុណ្ណាក៏ដោយក៏ខ្ញុំមិនចេញលក់ដែរព្រោះអីអត់មានច្បាប់សម្រាប់ធម្មជាតិបើមិនមានច្បាប់អត់លក់ទេក្រុមហ៊ុនសម្រាប់ធម្មជាតិបើមិនមានច្បាប់គឺមិនលក់ទេណា
អញ្ចឹងបើពួកអាពួកអាប្រែតមិនប្រែតឯងលួចប្រផខុសច្បាប់កុំចង់កុំចង់មកប៉ះពាល់សម្រាប់ធម្មជាតិអូសុខាខឹងណាបងជាងជួសជុលម៉ូតូអូខឹងណាសំណប់ចិត្តខឹងណាអញ្ចឹងដល់ខ្ញុំបញ្ជាក់ជូនអញ្ចឹងបើអ្នកឯងលួចប្រផខុសច្បាប់កុំមកប៉ះពាល់ខ្ញុំអ្នកដែលខូចខាតគឺអ្នកឯងឯងណាដឹងខ្លួនបើលួចប្រផខុសច្បាប់ទីទៀតប៉ូលីសគេសួរនាំកុំណាដឹងខ្លួនឯងប្រទេសមានច្បាប់ណាប្រទេសមានច្បាប់បើលួចប្រផខុសច្បាប់ដឹងខ្លួនថាត្រូវយ៉ាងម៉េចណាដឹងខ្លួនថាត្រូវយ៉ាងម៉េចអូនភៀនណាតាយ៉ាញ៉ាំសារាយគូស៊ីទៅមានកូនតែស្ដាយកូនក្រៅស្បូនមកពេលអាចចេះថែសំណប់ចិត្តពេលឯងអំឡងមួយខែនោះឯងកំដៅកំដៅលើកជើងពោះពោះពេកសំណប់ចិត្តហើយអូនភៀនណាយ៉ាណាណាតាណាតាយ៉ាកុំភ័យសំណប់ចិត្តតិចទៀតមានទៀតប៉ាមីចែតនីឲ្យអូនភៀនណាតាយ៉ាញ៉ាំសារាយគូស៊ីមានកូនកុំភ័យប៉ាមីកូនក្រៅស្បូនតិចទៀតមានទៀតហើយប៉ា3ខែទៀតមានទៀតប៉ាមីកុំភ័យលើកទៅចិត្តប៉ាមីកុំអស់សង្ឃឹមតោះអញ្ចឹងបងប្អូនខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទេបងណាកុំតែងខោឲ្យសោះប្រមោសិននេះគ្នាបងហើយខឹងណាស់បងជួយនិយាយមុខនីមួយនីមួយតម្លៃប្រមាណចាំតិចប៉ាមីអឺសានីតាចាំតិចប៉ាមីណាអញ្ចឹងបងមកប្រមោសិននេះគ្នាសារាយសមាគូស៊ីមកកំប៉ុង38មាន120ក្របបងណាកុំឲ្យខោបងតែងបងសួរលេខបញ្ជីការច្បាស់បងតែងបងសួររលេខបញ្ជីការច្បាស់បើផលិតផលនឹងអត់មានប័ណ្ណលេខបញ្ជីការទេបងររឿងវាទៅណាបងររឿងវាមកតំហឹងទៅយកលេខវាមកក្រុមហ៊ុនបើសិនជាវាថានេះជាប្រផុសគូស៊ីហើយវាក៏ហក់បងថាមានលេខបញ្ជីការបងយកវាបើក្រុមហ៊ុនយកលេខវាបើក្រុមហ៊ុនខ្ញុំចាត់ការវាឲ្យខ្ញុំឈប់លើកលេខឲ្យណាលើកមុនណាប្តីខ្ញុំខាត់ប្តីណាឲ្យគាត់រទៅឲ្យគ្នារទៅគ្នារកគ្រាន់តែបានលុយឲ្យកូនទៅរៀនឲ្យគ្នាលក់ទៅតែវាអាក្រក់ណាស់យូរហើយណាយូរខែយូរឆ្នាំហើយដែលខ្ញុំអត់មាត់កទេអានៅសុកមិនចង់ទេចង់តែប៉ះពាល់គេហើយខ្ញុំប្រាប់អ្នកឯងម្ដងទៀតណាអតីតជនតេតើអ្នកឯងទាំងអស់ណាគេផ្ញើសំឡេងមកឲ្យខ្ញុំស្ដាប់ទាំងអស់អ្នកឯងនិយាយអីខ្ញុំដឹងទាំងអស់អ្នកឯងនិយាយឲ្យខ្ញុំដឹងទាំងអស់ណាកុំគិតថាអតីតជនតេតើគឺតេតែអ្នកឯងហ៎គេតេយកព័ត៌មានឲ្យសមាធិធម្មជាតិទាំងអស់អញ្ចឹងមែនខ្ញុំដឹងអ្នកឯងនិយាយភាសាអីខ្ញុំដឹងអស់ហេអើយល់យល់ណាអង្គចង់ណាហ៊ូអូនធីអូនធីណាប៉ាមីសំខាន់អញ្ចឹងបងតេញខុសហើយអត់មានបញ្ជីការផងសួរបងចង់ស្អូនបងជូលីលីសាបងកំប៉ុងចឹងថាអត់បងបើប្រាភីឲ្យរឿងសមាជិកបတ်លេខបញ្ជីការទាំងអស់ណាហាមខ្វះសមាជិករឿងរៃអេនិយាយតឡានសមាជិកតំណាងចែកចាយរឿងលេខបញ្ជីការប្រឹងទាំងអស់គ្នាណាហាមខ្ជិលបတ်បើខ្ជិលបတ်គេចោទថាលួចប្រផខ្លាំងខ្លាយកំខាំងគេមានរឿងមួយក្រុមហ៊ុនទៀត CWOSEAQC បងណា QC មកកំប៉ុង38មាន120គ្រាប់នេះរឿងសមាជិកអារឿងហ្នឹងដែលខ្ញុំដាក់ទៅសមាជិកបើសិនជាមានបញ្ហាភៀវច្រឡំរដ្ឋាភិបាលយើងត្រូវឲ្យព័ត៌មានមកខាងក្រុមហ៊ុនជាបន្ទាន់អត់មាននៅស្ងៀមទេពីរនេះឯងដែលភៀវតេរររឿងថារដ្ឋាភិបាលយើងមិនប្រកែចង់ក្រោយមិនមែនគូស៊ីទេផលិតផលនឹងប៉ាតណាប៉ាតណៃទេទៅណាបាត់នេះមានម្នាក់នេះឲ្យថ្ងៃមិញនេះលេបទៅមិនជាមករករឿងសមាធម្មជាតិពីណាគេថ្ងៃមិញនេះអើយបាត់រេងបើលេបមិនជាគ្រប់ A គ្រប់ B មិនដឹងលេបមិនជាមករករឿងក្រុមហ៊ុនសមាធម្មជាតិដល់ពេលក៏ថតកំប៉ុងមកមិនមែនគូស៊ីទេបងអ្នកលក់ខ្លាំងខ្លាវាមានប្រម៉ូសិនដូចគ្នាបងអ្នកលក់ខ្លាំងខ្លាអត់មានប្រម៉ូសិនដូចក្រុមហ៊ុននេះផលិតផលនេះផលិតផលដែលថែមគឺមានបញ្ជីការគឺប្រផុសក្រុមហ៊ុនមកធម្មជាតិសុទ្ធអត់មានណាមានទេបងអញ្ចឹងវាលក់ដូចគ្នាឯងតម្លៃក៏មិនដូចគ្នាគ្រាប់ចំនួនគ្រាប់ក៏មិនដូចគ្នាប្រម៉ូសិនក៏ដូចគ្នាប្រម៉ូសិនអសល់តែ3ថ្ងៃទៀតបងប្អូនណាពីណាគេអោយអោយអោយ
នៅក្នុងក្រុមមិញនេះណាក្រុម A ឬក្រុម B ប្រាប់តិចមកដែលភៀវលេមិនជាតែរឿងហ៎ចង់ក្រោយមើលកំប៉ុងទៅមិនមែនកំប៉ុងគូស៊ីទេសមាជិកប្រាប់តិចមកណាគេទាំងក្នុងក្រុម A ក្រុម B មិញនេះខឹងណាស់តោះអញ្ចឹងបងមកប្រមូលសិនឲ្យច្បាស់កុំតែងខុសទៀតបងតោះសុំ feedback បងប្អូនបងប្អូនណាខ្លះដែលហូបស្រាគូស៊ីជាសុំ feedback ទីបងតោះអូខឹងអាខឹងឡើងឈឺតិចអាមិញខ្ញុំបាន feedback តោះ feedback អ្នកអស់ខ្លាញ់ជង្គង់ទៅណាបានហើយនេះ feedback អស់ខ្លាញ់ជង្គង់នេះគ្រប់អីគ្រប់អីនេះខ្ញុំអត់ចង់បង្ហាញខាងគេទេណាបងប្អូនមើលខ្ញុំអត់ចង់ខ្ញុំអត់បង្ហាញខាងគេទេណាខាងណាខាងណីអត់បង្ហាញទេប៉ុន្តែគាត់យកឈ្មោះគូស៊ីទៅប្រើហើយស្ដាប់គេវ៉ាយអូយមានភៀវណាតែមករយៈយូរដែរដែលគាត់យកច្រឡំថាស្រ័យប្រភេទនេះគឺជាស្រ័យរបស់ខាងក្រុមហ៊ុនសម្រងធម្មជាតិហើយគាត់មកកំប្លែងដាក់ខ្ញុំអញ្ចឹងតែរឿងខ្ញុំយូរដែរហើយខ្ញុំក៏បានទីការអីទៅក្រុមហ៊ុនដែរហើយខ្ញុំប្រាប់ថាមែនទេចុះបានគាត់ជឿអញ្ចឹងព្រោះខ្ញុំទៅមកគាត់ហៅមកកុំយកឈ្មោះខ្ញុំទៅលូឲ្យភៀវទៀតណាខ្ញុំឲ្យបងប្អូនស្ដាប់ feedback អស់ខ្លាញ់ជង្គង់នេះត្រូវទៅវះនៅវៀតណាម3000ដុល្លារញ៉ាំឃូស៊ីតែ10ថ្ងៃអន់ឯងអស់តែ38ដុល្លារឯងនិយាយគាត់ចែកគាត់អស់ខ្លាញ់ជង្គង់ហ្នឹងអាការៈអស់ខ្លាញ់ជង្គង់គឺនេះដើរចង់រួចទេដើរទៅញ័រជើងដើរទៅញ័រជើងអាហ្នឹងអស់ខ្លាញ់ជង្គង់ហើយហើយគាត់ទៅវៀតណាមហ្នឹងគឺប៉ែតឲ្យគាត់ដូរក្រុមគុញជង្គង់នឹងចេញអស់3000ដុល្លារអញ្ចឹងក៏បងប្រាប់គាត់ថាឲ្យសាកញ៉ាំឆ្នាំនេះសិនទៅអញ្ចឹងក៏គាត់ញ៉ាំអស់ថាអត់10ថ្ងៃឥឡូវគាត់ថាគាត់ដើរបានលែងញ័រជើងហើយធូរជាងមុនច្រើនអញ្ចឹងចំណេញ3000ដុល្លារមិនបាច់វះកាត់ទេបងចំណេញ3000ដុល្លារមិនបាច់វះកាត់ទេញ៉ាំតែឃូស៊ីបងណាហើយមួយទៀតអ្នកដែលនិយាយថាវាមិនណែប៉ាកែបងបើវាមិនណែប៉ាកែមិនមែនល្បីគេយកឈ្មោះខ្ញុំទៅប្រើពួកគ្នាអញ្ចឹងទេបងហើយបើមិនណែប៉ាកែមិនមែនខ្ញុំលក់ដល់ឥឡូវបានទេបងអញ្ចឹងបើបងមិនជឿបងទៅឈឺទៀតទៅណាត្រូវអត់បងម៉ាក់បើបងមិនជឿបងទៅឈឺទៀតទៅបងមិននិយាយប៉ះពាល់ខ្ញុំទេបងណាអតីតជនខ្ញុំជារាប់ម៉ឺននាក់ហើយបងណាបើមិនជឿខ្ញុំគ្មានថ្ងៃឈរលក់បានអញ្ចឹងទេបញ្ជាក់ជូនបងណាបងគិតតែប៉ុណ្្នឹងបានហើយមិនបាច់ខំមិនឆ្លាញ់សមត្ថធម៌ជាទៀតទេប៉ើគេអត់តន់ចាប់រង្វាន់ឥឡូវទេចង់មកមកគេចាប់ជាច្រើនទៅប៉ើមាសជាច្រើនទៅប៉ើមាសស្នាប់ចាត់បើមិនជាមិនមែនគេលក់បានឥឡូវទេបើមិនជាមិនមែនមានថ្ងៃហ្នឹងទេបងគិតតែប៉ុណ្្នឹងបានទេបងសំឡាញ់អញ្ចឹងមិនបាច់មកឌៀនដាមិនបាច់នឹងនិយាយច្រើនមកខ្ញុំទេបើនៅឈឺមិនជាទៅមិនជឿនៅឈឺទៀតទៅអតីតជនគេនិយាយនិយាយចឹងគ្រប់គ្នាហ្នឹងមិត្តបងសប្បាយចិត្តណាស់គាត់ថាចំណាយ38ដុល្លារគាត់ចំណេញ3000មិនបាច់ឡើងវះកាត់ទៀតអរគុណបងសំឡាញ់បងម៉ាជួយរសេនតិចគាត់បានធូរពីបញ្ហាអីកាតុយខ្លែងបកកែប៉ាមាសបញ្ជីការបាត់យូរតាបងម៉ាក់ខ្ញុំបាត់ឈឺក្បាលមានកម្លាំងហើយនៅតែឈឺស្លាប់គាត់ហូបមួយថ្ងៃប៉ាមាសអរគុណប៉ាមាសតោះប្រមោសិនអសោ3ថ្ងៃត្រូវហើយបងប្អូនថាអត់ប្រមោសិនអសោ3ថ្ងៃទេបងសំឡាញ់អញ្ចឹងបងមើលប្រមោសិនប្រមោសិនសម្រាប់ធម្មជាតិគឺខុសពីប្រមោសិនពួកអាបោកអត់ដូចគ្នាបងណាប្រមោសិនក្រុមហ៊ុនក្រុមហ៊ុនប៉ិតប្រមោសិនក្រុមហ៊ុនប៉ិតគឺអត់មានគឺខុសពីពួកវាពួកអាបោកវាមានប្រមោសិនហ្នឹងឯងអូខឹងណាស់ស្រ ாய் សម្រាប់ឃូស៊ីខ្ញុំហៅតែឃូស៊ីវិញឈប់និយាយស្រ ாய் ស្រ ாய் ណាឃូស៊ី2កំប៉ុង76ហូបបាន2ខែថា BB គ្រីម1ថ្ងៃ28ចាប់ប្រម៉ូសិនបងណាអញ្ចឹងបងមើលប្រម៉ូសិនបងមើលប្រម៉ូសិនឲ្យច្បាស់បងមើលកំប៉ុងឲ្យច្បាស់បងមើលប្រផលថែមឲ្យច្បាស់កុំឲ្យចាញ់បោកពួកអបកាច់ហ្នឹងលក្ខណៈឈប់ខឹងបើតែវានៅអត់តន់អស់ចិត្តទេអូននៅតែក្តៅខឹងអាត្រង់ទុកផ្លូវវាដើរវានៅតែបែងជើងយើងខឹងតើណាពូក៏មានអ្នកជាបងបើបងប្អូនតាមដានខ្ញុំឡាយមករយៈពេលមុនខ្ញុំដាក់យើងពកតឥឡូវមាននិយាយព្រោះអីមានអ្នកជាច្រើនបងណាខ្ញុំកាលរដងបាត់ពិបាកបាត់ជើង
មានឈាមឥឡូវបត់ជើងស្រួលហើយមិនពិបាកទៀតទេខ្ញុំញ៉ាំអស់តែមួយកំប៉ុងទេឥឡូវចាប់ផ្ដើមចូលកំប៉ុងទី2ហើយអរគុណបងយូរ៉ាសំណប់ចិត្តអរគុណបងយូរ៉ាសំណប់ចិត្តអ្នករឺដងម៉ាត់ណាអរគុណបង feedback អ្នករឺដងម៉ាត់អរគុណបងសំឡាញ់ទឹកនោមផ្អែមត្រូវបងសៃនាងសុដីកូនឥឡូវខ្លាញ់ម៉ែអ្នកលក់អនឡាញខ្លាញ់ជាម៉ែគេអស់ហើយអ្នកលក់អនឡាញខ្លាញ់ជាម៉ែគេអស់ហើយឥឡូវចាប់ដាក់ឲ្យគេកូនដែរគេហៅខ្ញុំម៉ែមកហៅគេកូនដែរអ្នកលក់អនឡាញខ្លាញ់ជាម៉ែគេទាំងអស់រករឿងឲ្យមែនតែនរៀនកំពង់ធំចាបងសំឡាញ់បងរៀនកំពង់ធំគាត់និយាយត្រូវរករឿងឲ្យមែនតែនកុំឲ្យមានអាលក់អាអ្នកលក់របស់ខ្លាញ់ខ្លាយទៀតខ្ញុំញ៉ាំអស់ពីកំពង់បានធូររឿងគីទឹកឥឡូវនេះខ្ញុំតិចអស់ពីកំពង់ទេអរគុណបងចាំងឌីអរគុណគីទឹកថមមួយទៀតបងគីទឹកបងសវណ្ណីខ្ញុំញ៉ាំគូស៊ីបានធូរចាណាមិនដាច់ជឹកបានទេទេខ្ញុំអាឡាក់ស៊ីច្មោះអរគុណបងសវណ្ណីអាឡាក់ស៊ីច្មោះអរគុណបងសំឡាញ់សង្សាមផាត់មិនបាត់អូខ្លាញ់រមែដងបកាពើមាសបងធីលើបឡងខ្ញុំឈឺឆ្អឹងខ្នងលេបបាន2ថ្ងៃបានគ្រាន់មកហើយអរគុណបងសំឡាញ់បងឡងអរគុណបងសំឡាញ់តើបងប្អូនតានេះអស់ feedback លេបងញោមប្រម៉ូសិនរចនារចនាខ្ញុំលេបរាល់ថ្ងៃបងល្អណាស់បន្តការលេបជិតជីអស់ហើយមួយកំប៉ុងអរគុណសំណប់រចនារចនាអរគុណសំណប់ចិត្តអាន feedback លេបងគ្រួមរងនោះបកាយយ៉ាយ៉ាអហ៎ជួគុំរងនោមឯងជួឲ្យ feedback ទាំងតម្លាក់ក្នុងក្រុមទាំងយប់ណាម្ដងព្រះណាគាត់យ៉ាយ៉ាឲ្យ feedback ទេមកយ៉ាយ៉ាធ្លាក់ធ្លាក់ធ្លាក់ក្រុមរងនោមឲ្យ feedback ទេមកក្រុមរងនោមមានអ្នកជាបងតារាលើបងឯងទិញខាណាបើលេងជីកាមកឯងរួមមកតំហឹងបងបងណូលីគូស៊ីបងប្អូនខ្ញុំញ៉ាំគូស៊ីអស់មកពួយហើយរឿងអីមិនជឿជាជំងឺហើយបាត់ប្រម៉ូសិនទៀតមុខឡើងរលោងស្អាតពេញខ្លួនស្នែពេញមេដងនិយាយមែនតើអរគុណណូលីគូស៊ីអរគុណសំណាក់ចាស់អរគុណណូលីគូស៊ីភៀវខ្ញុំក៏ថាក៏ទិញសារគូស៊ីយកទៅលេបបានជាពីជំងឺគ្រប់ហើយអរគុណអីខាងខ្លាំងម៉ាក់អូនតៃខ្ញុំញ៉ាំអស់កន្លះកំប៉ុងបាត់ធ្លាក់សោះហើយថតមួយម៉ាក់អូនតៃអរគុណសំណាក់ចាស់អរគុណសំណាក់ចាស់ម៉ាក់មានជីខ្ញុំញ៉ាំអស់10ថ្ងៃស្រួលខ្លួនអត់កកខ្ចោតឲ្យមុនទេឈប់រហ័សឡាយទៀតហើយអរគុណម៉ាក់មីនជីសង្សារផាត់មឹកបាត់អើយខឹងណាប៉ៅឈឺថ្មីបកាពើមាសស្នាប់ចិត្តសាប៊ូអូលីវមហាសែនល្អដោះបាត់មុនទៀតអរគុណមួយជីសាប៊ូអូលីវល្អស្ដាច់សាប៊ូថតមួយស្នាប់ចិត្តអរគុណស្នាប់ចិត្តផលិតផលសម្រាប់សម្រាប់ធម្មជាតិឲ្យបងប្អូនខំម្ដងឯងណាប៉ុន្តែណាមួយសុតិកានៅតែខឹងពមាសណាស់តាពួកបោកប្រាប់ជាតិអាកាសអញ្ចឹងបងប្អូនកុំចាយបោកវាទេបងប្អូនណាបោកផាសាខ្ញុំជឿជាក់លើគូស៊ីខ្ញុំដោះសាច់ច្រមុះបានធូរចាស់ណាអរគុណមកសំឡាញ់ថាមួយទៀតបងតោះអាហ្វីតបេបដាបដាបងកូនសេប៉ៅខ្ញុំរើដងបាតលេបអស់ជាមួយអាទិត្យឥឡូវបានធូរចាស់ណាថនមួយទៀតសេប៉ៅរក្សារក្សាតែលេខទូរស័ព្ទបងប៉ៅឃើញអត់ផៃសេអូនថតឲ្យលុបតាក់តងគេព្រាមជីឡាជីលៀងខ្ញុំក៏ប្រាក់ម៉ាក់ខ្ញុំក៏ប្រាក់ដែរប្រាក់រហូតអស់កំប៉ុងទី4ល្អណាស់អរគុណជីលៀងស្នាប់ចិត្តថាមួយទៀតបងបងកុំតែលេខទូរស័ព្ទណាបងណាណាមិនថាតែលេខទៀតដែរបងបងកុំតែលេខទូរស័ព្ទបងប៉ៅតាក់តងគាត់អូយបងចាំងឌីខឹងហ៎បងសលាក់ពូកែលេខ1បងសលាក់ពូកែលេខ1លេខាពេលណាថ្ងៃពូកែខ្លាំងណាស់ល្អខ្លាំងណាស់អូស្នាប់ចិត្តលេខាពីណាថ្ងៃល្អណាស់សំណាប់ចិត្តសាច់លេខ1សំណាប់ចិត្តតោះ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 បងប្អូនកុំតែលេខទូរស័ព្ទមកណាកុំតែលេខទូរស័ព្ទមកសំណាញ់សាប៊ូអូលីល្អលេខ1ប៉ាមាសអ្នកលោកថាល្អល្អកុំភ័យអ្នកណាខ្លៃម្លំបងប្តឹងអធីរ៉ាវីសំណាប់ចិត្តចាស់កំពុងរៀបចំហើយឲ្យតាហែងប្លំច្រើនទៀតអ្នកតំណែងលេខទូរស័ព្ទបងប្អូនកុំតែលេខបងខ្លាចចាស់តែតងតែបងណាបងប្រាប់បងកំពុងបងកូនឡាប់កូនលៀអរគុណមកសំណាញ់ប្រាប់បងប្អូនល្អណាស់អរគុណមកសំឡេងចិត្តអូនណាបងប្អូនបានជាបញ្ហាឲ្យ feedback មកបងប្អូនណាសុនសុខាប្រែខ្ញុំរឺដងបាត់ញ៉ាំគូស៊ីឥឡូវបាត់ហើយអរគុណមកសំឡេងបងសុខាអរគុណមកសំឡេងតោះអូខេតោះឥឡូវខ្ញុំសូមប្រម៉ូសិនណាបងប្អូនសូមមើលប្រម៉ូសិនកុំឲ្យចាញ់មកពួកវាទៀតប្រម៉ូសិនរបស់ក្រុមហ៊ុនពិតបងណាខ្ញុំរឺដងបាត់ញ៉ាំ15ថ្ងៃបានធូរខ្លះហើយអរគុណកាឡា
អកូនសមាជិកកាឡាញ៉ា15ថ្ងៃធូររដូវបានបងប៊ីយិនខ្ញុំញ៉ាំខ្ញុំជឿជាក់គូស៊ីខ្ញុំប្រាប់បែកកំប៉ុងឲ្យល្អគ្មានពីទេអកូនបងប៊ីយិនអកូនសមាជិកតោះអូយអាឡៃញ៉ាំប្រម៉ូសិនបងប្អូនមើលណាខុសពីពួកវាធីរីតកៅខ្ញុំញ៉ាំបានដល់ថ្ងៃអន់ឈឺរដូវបាននឹងឈឺចង្កេះអរគុណមកសម្លាញ់ថតមកបងបងប្អូនកុំចាញ់បោពួកវាទេបងមើលប្រម៉ូសិនបងណាសុផារស្មីខណ្ណាបើមាសសៃមាសសៃមាសអូខេតោះសារាយសមុទ្រគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែតម្លៃ76បងណាខែ BB cream 1នេះគឺប្រម៉ូសិនក្រុមហ៊ុនពិតណាបងកុំចាញ់បោពួកវាទៀតលក់តែ3ថ្ងៃទៀតបងណាប្រម៉ូសិនតែ3ថ្ងៃទៀតទេខ្ញុំញ៉ាំគូស៊ីជាជំងឺឡើងច្រើនមុខធូលុយច្រើនមិនបាច់ទិញឆ្នាំច្រើនមុខអរគុណបងត្រូវគាត់ថាគាត់ញ៉ាំគូស៊ីគាត់ចំណេញលុយគាត់ប្រើតែគូស៊ីមុខបានជាគ្រប់មុខមិនបាច់ទិញច្រើនមុខទេមិនបាច់ប្របាលេបច្រើនមុខទេណាវាងាយងាយបងណាវាងាយងាយវាមានតែមុខកុំតន់ទៅណាបងប្អូនអ្នកសែ5ដងណាអ្នកអើអ្នកសែ30ដងអ្នកដែលសែ30ដងកុំតន់ទៅណាចង់មកខ្ញុំហៅអ្នកឈ្នះហើយចង់មកខ្ញុំហៅឈ្មោះអ្នកឈ្នះចំនួន12អ្នកកុំតន់ទៅណាណាផល្លាខ្ញុំហូបគូស៊ី3អ្នកហូបអស់ម្នាក់កំប៉ុងមួយកំប៉ុងធូកាពះពវៀនចំមោះណាលេខចំមោះឲ្យធ្លាក់សោះអរគុណបងផល្លាអរគុណមកសម្លាញ់កុំតន់ទៅណាបងណាខ្ញុំប្រើគ្រប់មុខល្អណាអរគុណបងនេះជីជីកុំតន់ទៅណាអូនកុំខឹងអូនបងយកឈុតតូចមួយទៀតបងសង្ឃៀងឆាតចុះពេកបងតិចមិលផោគូស៊ីគ្រប់មុខពិតជាល្អណាស់ប្រើអស់3កំប៉ុងហើយអូនអរគុណបងសាហៀងតោះបងកុំតន់ទៅណាបងប្អូនអ្នកដែលសែ30ដងណាចែកពីលេខអាភេទមុនអូខេសូរិយាយាយខ្ញុំអូខេណាសូរិយាខ្ញុំញ៉ាំហាយាយខ្ញុំហូបហាក៏ថាល្អណាស់ស្រឡាញ់សម្រាប់ធម្មជាតិអរគុណសម្រាប់ចែកសូរិយាកុំតន់ទៅណាបងសែ30ដងហើយកុំតន់ទៅណាចង់មកខ្ញុំហៅឈ្មោះអ្នកឈ្នះចំនួន12អ្នកឈ្នះតុកតាបងប្អូនយកតុកតាទីបងឈ្នះតុកតានិងកាបូបចំនួន10ណាកាបូប10ខ្ញុំដាក់ខ្ញុំណាចង់មកខ្ញុំហៅឈ្មោះអ្នកឈ្នះកាបូប10និងតុកតាកុំតន់ទៅណាសំណប់ចិត្តប្រយ័ត្នអត់បានឈ្នះណាបងណាសំណប់ចិត្តកាបូបចំនួន10តុកតាអេតុកតាតុកតាចំនួន2តុកតាចំនួន2កាបូបចំនួន10ខ្ញុំឆ្លងខ្លួនឯងអាយុ30ជាងធ្វើខ្លួនឯងដូចក្មេងនិយាយមែនខ្ញុំទ្រលងខ្លួនឯងហ្មងនិយាយមែនខ្ញុំឡាយមែនតែខ្ញុំទ្រលងខ្លួនឯងខ្លាំងអើយមុខម៉ែលួលោកខ្មាស់គេណាខ្ញុំឡាយខ្ញុំពាក់បូបទ្រលងខ្លួនឯងណាព្រោះអាយុ30ជាងហើយមកធ្វើដូចឈួតនេះអឺដោះកាបូបជិះដោះបោចេញនិយាយមែនខ្មាស់ខ្លួនឯងអត់ចេញតោះមាន feedback ទេបងប្អូនខ្ញុំជាច្រើនណាអរគុណអរគុណមកសម្លាញ់ឈឺជង្គង់បងប្អូនណាតោះបងមកប្រម៉ូសិនកុំឲ្យចាញ់បោពួកអបកិច្ចមានបកិច្ចនឹងទៀតបងណាកុំឲ្យចាញ់បោវាទៀតអូយយយយថតសិនថតសិនគូស៊ីចាញ់ដោះជាងអីហោះមិត្តខ្ញុំអស់ខ្លាញ់ជង្គង់ទៅវៀតណាមគេឲ្យដូរគ្រាប់អង្គញ់ចាញ់ចំណាយអស់3000ដុល្លារឥឡូវគាត់ញ៉ាំគូស៊ីបាន10ថ្ងៃគាត់ថាធូរច្រើនណាស់គាត់ថាចំណេញណាស់ចំណាយតែ38ដុល្លារទេចំណេញ3000ដុល្លារអរគុណបងម៉ាអរគុណអរគុណបងប្រុសពួកម៉ាបងម៉ាដែលជឿជាក់លើសារាយសម្បត្តិគូស៊ីឥឡូវនេះខ្ញុំបានពិបាកថ្មីណាខ្ញុំបានពិបាកថ្មីគឺអស់ខ្លាញ់ជង្គង់អ្នកអស់ខ្លាញ់ជង្គង់ហូបគូស៊ីបាត់ពិបាកថ្មីប្រចាំ2020ខ្ញុំមិនដាច់ដឹងទេណាតោះបងប្អូនអូយចែកពីលេខនោះណាអត់ឃើញបងអត់ឃើញទេម្ដងទៀតបងបើខ្ញុំចូលយកអខោអ្នកផ្សេងដាក់មកយកអខោអ្នកផ្សេងដាក់តោះសារាយសម្បត្តិគូស៊ី2កំប៉ុង76ឡាហូបបាន2ខែខែ BB cream 1លក់តែ3ថ្ងៃទៀតទេប្រម៉ូសិនតែ3ថ្ងៃទៀតទេបងសម្លាញ់ណាសារាយសម្បត្តិគូស៊ី2កំប៉ុង76ឡាខែ BB cream 1ហូបបាន2ខែតែ3ខែខ្ញុំញ៉ាំអស់តែ5កំប៉ុងទេបាត់ចុកចុកខ្លះហើយអូយបងអើយយូរម្លេះសំណប់ចិត្តអូនខ្ញុំជាស្ត្រីខ្មែរអ៊ីស្លាមជំនឿសួរបងសម្លាញ់អូយយូរម្លេះបងណាអូយសៃផាន់ផុំមកធ្វើអីក៏សាមអីបើមាសអាយុ30ជាងយូរធ្វើដូចក្មេងវាសំ
ប៉ុន្តែហេតុតែចង់ឲ្យប្លែកចេះទ្រាំពាក់អាអាបោនឹងទៅតោះដោះសាច់ជាមកបកាសំណាប់ចិត្តលើសជាស្គាល់បកាសំណាប់ចិត្តបងមើលប្រម៉ូសិនចិត្តធំបងមើលប្រម៉ូសិនកុំឲ្យខុសគ្នាបងណាអត់ខុសគ្នាបងបងខ្ញុំទិញផលិតផលសម្រាប់ធម្មជាតិប្រើល្អណាអរគុណសេតាវិសាលអរគុណសំណាប់ចិត្តអញ្ចឹងបងមើលប្រម៉ូសិនចិត្តធំណាពួកវាមានប្រម៉ូសិនហ្នឹងឯងពួកអាឆ្លៀតកាពួកអបោប្រាវាមានប្រម៉ូសិនហ្នឹងឯងបងណាអូយបងសាមជាបងមែន20បងសំណាប់ពលឹកលុសំលៀកពាក់ចាក់ឲ្យបងតោះសារ៉ាសំណាប់គូស៊ីបងយកបួលកំប៉ុងកុំតាន់ទៅណាបងណាចង់មកហៅឈ្មោះអ្នកឈ្នះចំនួន12អ្នកអង្ពៅពេលខ្ញុំហៅអ្នកឈ្នះបងឯងត្រូវសេកមើលថាគាត់បានសៀមមែនអត់គាត់បានសៀមមិនឲ្យឈ្នះបើអត់សៀមទេគឺសូមដូរហៅឈ្មោះអ្នកថ្មីឯងណាចង់មកហៅឈ្មោះអ្នកឈ្នះចំនួន12អ្នកឈ្នះកាបូប10ឈ្នះតុកតា2សារ៉ាសំណាប់គូស៊ីបួលកំប៉ុងនេះសារ៉ាសំណាប់គូស៊ី4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែហូបបានយូរណាស់បងប្អូនកុំគិតថាថ្លៃសៀមម្ដងទៀតសំណាប់ចិត្តសៀមម្ដងទៀតពឹងមាសសៀម30ដុំម្ដងទៀតពឹងមាសចេះឃើញនៅនឹងទៅដល់ច្រើនដងអត់ទេអត់ឃើញទេតោះដូរបងដូរបងប្អូនសារ៉ាសំណាប់គូស៊ី4កំប៉ុង152ឡាបងប្អូនកុំគិតថាថ្លៃស្រ័យសម្បគូស៊ី4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែបងកុំគិតថាថ្លាថ្លៃទេពួកអីជាច្រើនមុខបងចំណាយតិចចំណេញច្រើនប្រើតែមួយមុខអត់មានច្រើនមុខចំណុចពិសេសបងណាប្រើតែមួយមុខអត់មានច្រើនមុខទេអត់ឲ្យបងប្អូនអញ្ញែអញ្ញាយទេណាអត់ឲ្យបងប្អូនពិបាកទេងាយងាយណាងាយងាយអញ្ចឹងបងប្អូនចាកុំគិតថាថ្លៃបងប្អូនមកប្រើទៅដឹងហើយណាបងប្អូនមកប្រើដឹងហើយខូស៊ី4កំប៉ុង152ហូបបាន4ខែទៅ6ខែហូបបានយូរណាស់ហើយបើសិនជាពុកម៉ែចាស់ចាស់គឺអាចហូបបាន7ខែ8ខែពុកម៉ែចាស់ចាស់ណា4ខែនេះគឺអាចហូបបាន6ខែ7ខែទៅ8ខែតែ152ដុល្លារទេតែបើសិនជាបងប្អូនក្មេងៗអីគឺអាចហូបបាន4ខែទៅ5ខែតែ152ដុល្លារគិតទៅមួយខែចំណាយអស់ប៉ុន្មានអត់ថ្លៃទេហូបតែមុខជាគ្រប់មុខចំណាញ់ទាស់រិញរៃបកាលេខ1ទាស់រិញរៃបកាលេខ1សំណាប់ចិត្តណាទាស់រិញរៃបកាលេខ1សំណាប់ចិត្តបកាណាពើមាសទាស់រិញរៃបកាតោះឬដងបាតដងសាច់ច្រមុះដងគីឈឺក្បាលលហើយលហើយអស់កំណៅសាកុកចោលរាំងរដូវចុកពោះពេលមករដូវបកាលេខ1ដងគីគ្រប់ភេទ4កំប៉ុង152ហូបបាន4ខែ6ខែថែមថែមម៉ាស់សារាយភាបាជ្រុញ1ថែមប៊ីប៊ីគ្រីម1ថែមហ្វូមការក្លាប់1ថែមសវលីម្ដុំផលិតផលនេះគឺជាផលិតផលមួយដែលបងប្អូនប្រាហើយគឺថាស្រឡាញ់ណាតនីជូនខ្ញុំលេបបានជាខ្លះឥឡូវមានអ្នកសួរដំណឹងចាស់ណាបងអរគុណខាឡាសំណាប់ចិត្តអូយអរគុណសំណាប់ចិត្តអូនឯងប្រាប់គាត់ទៅគាត់ជាដូចគ្នាយើងបានប៉ុនណាសំណាប់ចិត្តណាអរគុណសំណាប់ចិត្តសម្រារួយហើយអូល្អណាបងសម្រាកូនហើយកូនជ័យហូបទៅល្អណាណាល្អលេខ1តនីជូនណាតនីជូនបងសំឡាញ់ខ្ញុំកងខ្ចីមកគូស៊ីល្អណាស់អញ្ចឹងបើសិនជាបងប្អូនអូហូយសុកនេមអើយដូចយុ20ហូយម្ដងណាស់ទេអូនអូនឯងកុំរសាចាសបាចិត្តណាព្រោះអារម្មណ៍កំពុងតែអារម្មណ៍ក្តៅជាមួយពួកអាបោកអាបោកមិនបោកផងវានិយាយអញ្ចឹងរៀងធូរអារម្មណ៍ប្តីខ្ញុំលេបបានជាខ្លះហើយអូអរគុណស្នាប់ចិត្តអរគុណមិនមាន feedback ទេអត់អត់មាន feedback ទេខ្ញុំសូមប្រម៉ូសិនឯណាអ្នកដែរមិនជឿឲ្យគាត់ដេកអោបជំងឺទៅបងនិយាយអញ្ចឹងឌឺគាត់ពេបងបងម៉ាក់និយាយអញ្ចឹងឌឺគាត់ពេបងណាបងនិយាយអញ្ចឹងឌឺគាត់ពេណាបងម៉ាក់គាត់ថាអ្នកដែរមិនជឿឲ្យគាត់ដេកអោបជំងឺទៅចាឃើញនៅខាងខ្ញុំញ៉ាំទាំងប្តីទាំងកូនទាំងប្រពន្ធឥឡូវគាត់ថាល្អណាស់អរគុណបងធីរីតកៅអរគុណមកសំឡាញ់អរគុណមកសំណាញ់មិញបងម៉ាក់គាត់និយាយទៀតទេមកបានថតស៊ីនសតអត់បានថត feedback ទេតោះឃើញហើយអូខេឃើញហើយតោះអូខេអញ្ចឹងបងប្អូនប្រម៉ូសិនតែ3ថ្ងៃទៀតទេណាប្រម៉ូសិនតែ3ថ្ងៃទៀតទេបងសំណាញ់ណាលឿនលឿនទាំងអស់គ្នាឥឡូវខ្ញុំសូមប្រម៉ូសិនគូស៊ីម្ដងទៀតណាប្រម៉ូសិនគូស៊ីជូនបងប្អូនម្ដងទៀតបងប្អូនជឿយ៉ាងតិចមិនជឿអមឡងចោលណាខ្ញុំសូមនិយាយពីជំងឺណា
សូមបញ្ជាក់មួយទៀតបងប្អូនដែលទិញគូស៊ីមិនតាន់ឆាតទៅមិនតាន់ឬមិនពិបាកទិញអភ័យទោសបងប្អូនណាអភ័យទោសពួកអតិជនច្រើនមែនតែនសារាយសម្បត្តិគូស៊ី2កំប៉ុង76ឡាបងមើលច្បាស់លេខបញ្ជីកាពេលដែលបងទិញគូស៊ីពេលដែលបងមានដំណងទិញសារាយសម្បត្តិគូស៊ីទៅដោះស្រាយបើសិនជាបងមានជំងឺណាបងចង់ទិញគូស៊ីទៅហូបឲ្យជាពីជំងឺសូមបងសួរលេខសួររលេខបញ្ជីកាមុនគេបងសួរច្បាប់ទលាប់មុនគេថាផលិតផលនឹងមានទទួលស្គាល់ដោយក្រសួងអត់ណាមានច្បាប់ពីក្រសួងសុខាភិបាលអត់មានលេខបញ្ជីការអត់ហើយលក់នឹងបងពុនអត់ហើយលក់នឹងមានក្រុមហ៊ុនត្រឹមត្រូវអត់ហើយលក់នឹងមានទីតាំងត្រឹមត្រូវអត់ហើយលេខបញ្ជីការមានអត់បងសួរអញ្ចឹងណាបងណាអបខុនធីបើសិនជាអ្នកបើសិនជាកំប៉ុងនឹងរៀងនោះអានឹងគូស៊ីហើយបើអត់លេខអត់បတ်លេខបញ្ជីការគឺកំហុសអ្នកលក់កំហុសសមាជិកកំហុសតំណាងចែកចាយដែលគាត់មិនបတ်ប៉ុន្តែបើរុករៀងនឹងអានឹងគូស៊ីត្រូវហើយ COSEA ឈ្មោះនេះនៅក្រសួងពាណិជ្ជកម្មក៏មានឈ្មោះដែរណាគឺមានកម្មសិទ្ធិបញ្ញាគូស៊ីយូលៀនក៏មានកម្មសិទ្ធិបញ្ញាមានអ្នកណាយកបានដែរអញ្ចឹងបើគាត់ហ៊ានទៅយកឈ្មោះនេះទៅប្រើប្រាស់គឺគុកហើយអញ្ចឹងណាចឹងបងប្អូនទិញផលិតផលទៅដោះស្រាយទៅរបស់ល្អប្រើទៅបានទាំងសុខភាពបានទាំងសម្រាប់ចំណេញទាំងលុយបងដាក់លិនទៅនិយាយត្រូវបងផលិតផលនេះបងហូបទៅជាពីជំងឺហើយសុខភាពបងល្អហើយសាច់ស្អាតទៀតជួមឈាមបាត់ទៀតបងស្ដាប់បងច្បាស់ណាមកណាផលិតផលនេះបងប្អូនកំតន់តាណាចង់មកហើយឈ្មោះដូចនេះហើយចង់មកហើយឈ្មោះដូចនេះកំតន់តាណាណាកំតន់ទៅណាចង់មកហើយឈ្មោះអ្នកឈ្នះហើយប្រយ័ត្នរបស់ឈ្នះរង្វាន់នោះណាចង់មកហើយឈ្មោះអ្នកឈ្នះកំតន់ទៅណាបងកបោបដាប់តុកតា2កបោបដាប់តុកតា2កំតន់ទៅណាបងណាចង់មកហើយឈ្មោះអ្នកឈ្នះសៀ30ដងសិនសៀ30ដងសៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមចង់មកហើយឈ្មោះអ្នកឈ្នះចំនួន12នាក់កំតន់ទៅណាបងចង់មកហើយឈ្មោះអ្នកឈ្នះចំនួន12នាក់បច្ចានិកាសដែរកូនខ្ញុំសម្រាប់បាន10ខែហើយខ្ញុំស្គមស្គាំងចង់ញ៉ាំគូស៊ីល្អណាស់បងល្អណាស់បងសំឡាញ់គូស៊ីញ៉ាំហើយជាពីជំងឺគូស៊ីញ៉ាំហើយសាច់ស្អាតក្មេងជីវិតងាយចាស់គូស៊ីញ៉ាំហើយបាត់ជាំឈាមជាំឈាមពូកាលីមួយបងចាន់មនីកតលេខបងបើឃើញថតទុកឲ្យគេតេទៅឲ្យចំលុបលេងចេញប្រម៉ូសិននៅសល់តែ3ថ្ងៃឯងបងសំឡាញ់បងជឿអាចទិញរ៉ប្រាប្រាស់បងមិនជឿអត់បខំស្រ័យគូស៊ី2កំប៉ុង76ឡាបងប្អូនកុំតម្លាក់លេខទូរស័ព្ទញោមតេតងទៅបងប្អូនណាប្រយ័ត្នតចោលតេតងទៅស្រ័យសម្បត្តិគូស៊ីឃើញបងគូច័ន្ទមនីចិត្តមនីអត់ឃើញសោះចា៎ភ័យសេអូនស្រ័យសម្បត្តិគូស៊ីមកម៉ែមកថតលើនេះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមថែម BB cream 1លក់តែ3ថ្ងៃទេបងណាលក់តែ3ថ្ងៃឯងបងសំឡាញ់ពីកំប៉ុង76ឡាហូបបាន2ខែតែ3ខែខែ BB cream 1ឥឡូវបងយកប្រម៉ូសិនធំ4កំប៉ុងបងសារ៉ាសមត្ថគូសារ៉ាសមត្ថគូស៊ី4កំប៉ុង152 4កំប៉ុង152ហូបបាន4ខែទៅ6ខែបងសំឡាញ់គីស្បូនកាលីមួយបើមាសគ្រប់ណាដែលធ្លាក់ដុំសាច់យោបាទចិត្តទៅហូបធ្លាក់ដុំសាច់ឲ្យមិនដែរគីសចេះគីសនឹងមិនសាច់ហ្នឹងឯងធ្លាក់មកដល់ដុំមកគីសឈាមទេដឹងឈាមទីឈាមម៉ៃរស់សលេងហ្នឹងបន្តិចមកឈ្មោះត្រីលីដាខ្ញុំឲ្យហៅគាត់តេតងសុភីឲ្យស្រ័យសម្បត្តិគូស៊ី4កំប៉ុង152 4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែមមកមើលប្រម៉ូសិនណាបងណាអាយយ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 អត់មើលបងថតហ្វីបេកមើលសិនដំបងស្មានតែខ្ញុំស្មានតែកូនណាខ្ញុំស្មានតែចាទុកឲ្យខ្ញុំដាក់សាលេគេស្ដាប់ញោមបងប្អូនស្ដាប់ហ្វីបេកគេឈាមគាត់ធ្លាក់ណាតោះបងសថារីប្រាក់ខ្ញុំលើឈាមហើយនឹងជំងឺបេះដូងឈឺយូរឆ្នាំហើយប្រាអីក៏មិនដាច់ជាដែរខ្ញុំមកប្រាសាលាគូស៊ីអស់តែ4កំប៉ុងទេជាអស់មិនដែរឈឺដូចមុនទៀតទេខ្ញុំឆ្នាំលើឈាមក៏មិនលេបដែរថ្ងៃមុនលេបរាល់ថ្ងៃដូចមុនដែរអូមិនដែរលេបឆ្នាំដូច
លើកមុនដែរខ្ញុំទិញអស់16កំប៉ុងប្រាក់អស់តែ4កំប៉ុងទេជាដាច់អស់តែម្ដងនិយាយការពិតអរគុណបងសុថារីសុថារីប្រាក់អរគុណបងសម្លាញ់អរគុណបងចាតោះឥឡូវបងមកមើលប្រម៉ូសិនលក់តែ3ថ្ងៃទៀតបងណាលែលៀមមុខមានប្រម៉ូសិនក៏3ថ្ងៃដូចគ្នាបងសម្លាញ់តោះសរាយសមគូស៊ី4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែមម៉ាសរាយភៀបាជួយបកការលេខ1ថែមជួយបងមួយហ្វងការក្លាក់ដោះមុខសដោះខ្លួនសបាត់សង្វាដោះបាត់មុខបាត់ស្នាមថែមជួយបងមួយទៀតកលាញ់20ឡាម៉ាសរាយ140ឲ្យមួយហ្វង1 20ឡាឲ្យមួយ BB ក្រែមការពេលអំណាចថ្ងៃលៀបបានតប្រងស្រី1 30ឡាបងមួយសាប៊ូអូលីស្ដាច់សាប៊ូដោះបាត់មុខក្នុងមាត់ក្នុងស្រេងកលមាស់ដោះមុខសតឹងមកលោបាត់ស្នាមបាត់ជួយមួយដុំ10ឡាថែមជួយបងមួយនេះគឺរបស់ថែមអញ្ចឹងបងមើលអាហារបងណាប្រម៉ូសិនកលាញ់គូស៊ីកុំឲ្យបងចាញ់បោកគេទៀតនេះកុំឲ្យបងចាញ់បោកគេទៀតបងណានេះពួកវានិយាយអីនិយាយទៅឲ្យតែនិយាយខុសពីការពិតអាហ្នឹងគឺបោកប្រាស់ហីបងបើវាព្យាយាមនិយាយដើម្បីកែការគិតរបស់បងណាដើម្បីបងប្អូនជឿជាក់ថាវាលោកផលិតផលសម្រាប់ធម្មជាតិណាវាអាចនិយាយថាគូស៊ីដូររូបរាងហើយវាអាចនឹងប្រាប់បងថាសារ៉ាយគូស៊ីដូររូបរាងហីបងវាអាចនិយាយប្រាប់បងថាសៃអូនយកតបពីខ្ញុំហីយកតបតាហែងមែនហាតាហែងលក់យើងមែនអាប្រកាសអូសៃអូនយកតបពីខ្ញុំហីជំទាវបើកលក់ឲ្យខ្ញុំលក់25ហីជំទាវនឹងក៏លក់តែ25ហីសៃអូនលក់38ពួកឯងខ្ញុំអ្នកបោះដុំខ្ញុំអ្នកបោះដុំខ្ញុំលក់តែ25ហីហាហែងចង់លក់ទៀតអត់បើហែងចង់លក់ទៀតហែងកុំប៉ះពាល់គេហែងត្រូវដឹងថាហែងលក់ប្រផុសខុសច្បាប់ទេហើយក៏ហែងប្រឹងបោកគេម៉េចហែងប្រឹងប៉ះពាល់គេម៉េចហែងប្រឹងបំពានគេម៉េចហែងប្រឹងប្រខុសឈ្មោះគេម៉េចហាហែងលក់ខុសច្បាប់ហែងកុំខ្លាំងពេកម៉ាក់យាយខ្ញុំញ៉ាំសរាយ10គ្រាប់ស្វិតចំស្អីគេបើអាលីជិតលឿនម្លេះហើយក៏លឿនម្លេះលឿនជាង E60 ហែងទៀតអាលីអញ្ញាមួយចែកថតម៉ាក់យាយរបស់ខ្ញុំគាត់ហូបសរាយ10គ្រាប់ស្វិតឬដងបាន2គ្រាប់ហើយអរគុណអាលីស្នាប់ចាស់អរគុណប៉ាមីឬដងកាយមួយគីបកាលីមួយឬដងបានបកាលីមួយស្នាប់ចាស់ញ៉ាប្រាប់ឲ្យហើយហែងលក់ខុសច្បាប់ហែងកុំប៉ះគេហែងតែដឹងខ្លួនថាហែងលក់ខុសច្បាប់គេលក់ត្រូវច្បាប់ស្រោច្បាប់ហើយគេបង់ពន្ធចូលរត់ទៀតគេស្រោច្បាប់ទាំងអស់ណាហែងកុំប៉ះពណ៌គេណាជំទាវណាលក់ឲ្យយើងបងប្អូនមើលច្បាស់កុំឲ្យចាញ់បោកវាទៀតតាវ៉ាន់ហ្នឹងឯងខ្ញុំមិនណិតបងប្អូនបងប្អូនខ្លះគាត់តាក់ទងមកក្រុមហ៊ុនស្រួលបួរទេតែបងប្អូនខ្លះគាត់តែមកគាត់រករឿងគាត់ជេរក្រុមហ៊ុនណាគាត់ថាយើងលក់បោកប្រាស់គាត់ណាមានអ្នកខ្លះ6កំប៉ុងហើយគ្មានឃើញបានធូរអីមិនតិចទេអូយអ្នកខ្លះ3កំប៉ុងហើយគ្មានឃើញធូរអីបន្តិចទេហើយមិនក៏អួតថាគូស៊ីប៉ាកែដល់ពេលមើលផលិតផលមិនមែនគូស៊ីទេណាចុងក្រោយក៏ថាងាប់ហើយខំតិចអស់6កំប៉ុងអ្នកបោកគេអីក៏ចេះនិយាយត្រូវបងពលឹងពលឹងលក់សម្ពាក់ហ្នឹងឯងពួកអាបោកប្រាស់ស្អីក៏វាចេះនិយាយដែរបងត្រូវថាវានិយាយអីក៏ដើរឲ្យទៅវាបោកគេបានណាគាត់ថាអូនអើយមិនសមលុយណាមិនសមលុយទិញបាន6កំប៉ុងអចាំងប់កំឡាប់បាត់ដំបងប្រកាសសម្រាប់ចិត្តចុងក្រោយមិនមែនទិញគូស៊ីផងថាលេបទៅដោយលេបទឹកទលេ6កំប៉ុងក៏ថាបើធូរបន្តិចក៏អស់ចិត្តដែរតែគ្មានធូរអីបន្តិច6កំប៉ុងណាសួរឯងហៃសួរឯងណាត់គាត់អត់មិនសមលុយគាត់មិនសមលុយទៅនាំទៅបានមកទិញចុងក្រោយហែងបោកគាត់គាត់គ្មានជាអីបន្តិចសួរថាហែងអាណិតគេអត់ហាអូបងប្អូនជឿអត់ថាពួកវាអត់ចេះអាណិតគេទេថាអត់បងប្អូនពួកវាមិនចេះអាណិតគេទេព្រោះពួកវាគ្មានខួរក្បាលនឹងចេះពិចារណាទេបើវាមានខួរក្បាលចេះពិចារណាមិនមែនវាលក់ប្រផុសបោកប្រាស់គេហើយយកឈ្មោះគេទៅប្រាប់ខុសឈ្មោះគេទេអញ្ចឹងបងប្អូនមើលប្រផុសច្បាស់បងកុំឲ្យចាញ់បោកគេទៀតណាហើយពេលតែងបងសួរលេខបញ្ជីការមុនគេ
បងសួររកលេខបញ្ជីការមុនគេបងកុំភ្លេចអសោះលេខបញ្ជីការប្រម៉ូសិនឈុតតូចសារាយសម្រាប់ខូស៊ីបងណា2កំប៉ុង76ដុល្លារមកសម្លាញ់2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1ថែម BB cream 1បងសម្លាញ់ឥឡូវបងយកឈុតធំនេះសៃណុចនេះបងប្អូនស្ដាប់នេះស្ដាប់សៃណុចកូននិយាយនេះណាគាត់ចាញ់បោកគេអស់220ក៏ស្ដាយចឹងងាប់ប៉ុន្តែចាញ់មកពីណាគេបើសៃណុចអ្ហ្នឹងចាញ់មកពីណាគេបើមាសខ្ញុំចាញ់បោកគេអស់220ស្ដាយចឹងងាប់ឃើញអត់ថាគ្នាស្ដាយណាស់លុយសំញើឈាមណាអើយពួកអាប្រែតមិនត្រូវឲ្យពួកអាបោវាចេះអណិតទេនិយាយចឹងត្រូវតោះឥឡូវបងមើលសារ៉ាគូស៊ីប្រម៉ូសិនឈិតធំហើយបងកំទេញខុសទៀតបងណាហើយកំតន់ទៅណាចង់មកហើយឈ្មោះអ្នកឆែចំនួន12នាក់ឲ្យតែបានសៀសាដងកំតន់ទៅណាចង់មកហើយឈ្មោះអ្នកឆែចំនួន32នាក់អា12នាក់ចំងបើយកខ្ញុំលះស៊ីចំងវាកាត់រួចហើយតែដូចតែធ្វើទុកហូបបានពើមានប្រកាយណាអូនហ្នឹងហើយសុកនេះអ្នកបោវាមិនចេះអណិតគេទេតោះសារ៉ាសម្បគូស៊ីឥឡូវខ្ញុំសូមបង្ហាញឈិតធំមកហើយខ្ញុំលើកកាបូបងប្អូនមើលសារ៉ាសម្បគូស៊ីឈិតធំនេះ4កំប៉ុងបងម៉ាឥឡូវកំពុងចាត់ការបងកំពុងរៀបចំហើយបងអត់ឲ្យវានៅបានចិត្តទៀតទេអានោះអ្នកចាញ់បោកណាត្រូវហើយស្នាប់ចិត្តមែនអូនអត់អណិតគេទេស្អីអូនហ្នឹងឯងតោះឈុតធំមកណាបងមើលច្បាស់បងសម្លាញ់កុំឲ្យចាញ់មកពួកវាទៀតស្រ័យសមត្ថគូស៊ី4កំពុង152ហូបបាន4ខែទៅ1ខែថែមម៉ាស់ស្រ័យព្យាបាលជួយ1អូលីម្ដុំត្រូវបងពលឺ BB cream 1 ហ្វូមកាកឡា1អានេះសម្រាប់អ្នកសង្វាបកកែណាអានេះលាបកាពេលដំណើរថ្ងៃពេលព្រឹកចំនួនម្សៅត្រប់ចំនួនម្សៅផាត់បកកែអានេះដុសខ្នងក៏បានដុសមុខក៏បានល្អណាស់អានេះបិទម៉ាស់ម៉ាស់បិទដើម្បីបំបត្តិជ្រួញតែប្តីខ្ញុំផឹកអស់កឡាកំប៉ុងធូចានឡើងធ្វើទុកកឡាកំប៉ុងឡើងធ្វើទុកសាហាវណាបើមាសគុនធាល្អណាអូនហូបកឡាកំប៉ុងធូឡើងធ្វើទុកល្អណាអ្នកខ្លះទៅធ្វើទុកឯណាបើមាសកឡាកំប៉ុងទៅធ្វើទុកឯណាល្អណាបើជួអោអោសាទោះខ្វាត់តែគាត់លេងធ្វើទុកតោះស្រ័យគូស៊ីពីកំប៉ុងផ្សារអីហុយនេះបងបើនេះនេះខាងលើនេះអញ្ចឹងបងមើលមកណាកុំឲ្យចៃមកគេទៀតពុកម៉ែដែលមានបញ្ហារដូវបាត់ឬដូវបាត់ដោះសាច់ចំអោដុំគីឈឺក្បាលតោះបងប្អូនសូមស្ដាប់ខ្ញុំនិយាយដាវ៉ាន់អគុណដាវ៉ាន់ខ្ញុំនិយាយពីអាការៈជំងឺដែលស្រ័យគូស៊ីជួយបានបន្ទាប់មកខ្ញុំនឹងលើកកាបូបលើកតុក្កតាបងប្អូនមើលបងប្អូនជួយលើកតុក្កតាពួកគាត់មើលក្រោយតិចអ្នកណាមិនជឿតែខ្ញុំជឿខ្ញុំបាត់អស់ហើយអរគុណម៉ែជួងពួកកាជុកម៉ែពួកកាជុកបងអាឈ្នះកាបូបហ្នឹងឯងដែលយើងប្រកាសចុងម៉ោងណាលឿងថ្ងៃស្អែកកុំតន់តណាសំណប់ចិត្តចុងម៉ោងហើយឈ្មោះ12នាក់2នាក់ឈ្នះតុក្កតាពួកកាជុក2 10នាក់កបោបនេះបងកបោបចំនួន10កបោបចំនួន10តុក្កតាចំនួន2ចុងម៉ោងហើយឈ្មោះអ្នកឈ្នះ2 10នាក់ចុងម៉ោងហើយឈ្មោះអ្នកឈ្នះហ្មងសុំទៅធ្វើសិតធ្វើការសិតបងអូអរគុណម៉ាក់លីសាសំណប់ចិត្តម៉ាក់លីសាតោះអញ្ចឹងបងប្អូនណាតោះឥឡូវញ៉ាំប្រម៉ូសិនសិនអូវាសនាខ្ញុំប្រាប់បានមួយអាទិត្យបានស្រួលក្នុងខ្លួនហើយស្បែកខ្ញុំឡើងរលោងទៀតបងនិយាយដូចបងនិយាយចឹងអរគុណវាសនាអូហូតាចាយនិយាយពីការពុតឯប៉ៅមាសបើចេះនិយាយកុហកលួតបានថ្ងៃហ្នឹងឯងថាបងប្អូនវាជាការពុតបើសិនជាខ្ញុំលួតកុហកគេខ្ញុំអត់មានថ្ងៃឈរចឹងបានទេគឺជេរបចោដាក់ប្រដាសាកាន់ខែកាន់ឆ្នាំមីប្រកាសមីគុកមីប្រែតថ្ងៃលួតបោកអញអត់ទេបងស្រ័យគូស៊ីមានអ្នកជារាប់ពាន់រាប់ម៉ឺននេះឯងតែគ្រាន់តែអ្នកខ្លះហូបយូរឃើញផលអ្នកខ្លះឃើញផលលឿនបើសិនជាបងប្អូនថាខ្ញុំលេបអត់ឃើញដូចគេផងអត់ជាដូចគេផងអត់ទេបងបងលេបអត់តាន់គ្រប់ដោះបងហូបបន្ថែមទៀតគង់តែឃើញផលឯងកំភៃគ្រាន់តែយូរហើយនឹងឆាប់តែប៉ុណ្ណឹងអានោះគាត់ណាគាត់ជឿជាក់លើស្រ័យគូស៊ីខំសំលុយហ្នឹងឯងបងនៅមកម៉ាក់អ្វីដែលខ្ញុំអាណិតហ្នឹងគឺអាណិតត្រង់គាត់ចង់ទិញគូស៊ីតែគាត់ជឿគេទិញមកគេផ្សេង
អូយសម្រាកូនហើយហូបគូស៊ីល្អណាស់ពលឺសម្រាកូនហើយហូបសម្រាកូស៊ីល្អលេខ1តនីជូនមួយទៀតបងក៏តម្លាក់លេខកុំតម្លាក់លេខទូរស័ព្ទបងណាកុំតម្លាក់លេខបោះអញ្ចឹងខ្ញុំប្រម៉ូសិនជួយបងប្អូនម្ដងទៀតប្រម៉ូសិនជួយបងប្អូនម្ដងទៀតខ្ញុំសូមលើកកាបូបលើកតុក្កតាបងប្អូនមើលណាសារាយសម្រាប់គូស៊ី2កំប៉ុង76ដុល្លារបង2កំប៉ុង76ដុល្លារហូបបាន2ខែដល់3ខែថែមសម្រាប់ចិត្តណាថែមនេះពីគ្រីម1លក់តែ3ថ្ងៃទៀតបងណាប្រម៉ូសិនតែ3ថ្ងៃទៀតបងសម្លាញ់ប្រម៉ូសិនតែ3ថ្ងៃបងសម្លាញ់សារាយសម្រាប់គូស៊ីហូបស្ពឹកដៃជើងកំកាយណាប៉ុមីស្ពឹកដៃជើងហាមដៃហាមជើងឈឺស្លាក់នេះកាបូបកដោបងណាឈឺស្លាក់ស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងឈឺកាពះពវៀនតាពីល្អជាងសម្រាប់ចិត្តតាពីល្អជាងឬដងបាទដងគីសស្វាងផ្លែកតុយខ្លែងផ្លែកណាបងណាប្រកាលី1ពលឡានប្រកាលី1រោគបេះដូងប្រកាលី1បងណាចាហឺតប្រកាលី1មរិញប្រកាលីគ្នាសារាយសម្រាប់គូស៊ី2កំប៉ុង76ដុល្លារ2កំប៉ុង76ដុល្លារហូបបាន2ខែដល់3ខែថែប៊ីប៊ីគ្រីម1រចនារចនាឥឡូវបងមើល4កំប៉ុង4កំប៉ុងណាស្រ័យសម្រាប់គូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារឈឺច្រមុះប្រកាសម្រាប់ចិត្ត4ដុសសាច់ច្រមុះប្រកាសម្រាប់ចិត្ត4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែហូបបានយូរ4កំប៉ុងខ្ញុំ4កំប៉ុង152ហូបបាន4ខែ6ខែខ្ញុំលេបបានមួយអាទិត្យមកខែអត់ឈឺចាប់ពីមុនទេចាប្រកាយបងចុកពោះពេលមករដូវប្រកាសំណប់ចិត្តតោះអរគុណសំណប់ចិត្តអរគុណសំណប់ចិត្តអសូវៀតអរគុណសំណប់ចិត្តណាខ្ញុំឃើញឈ្មោះសេកាណាងចាយចាយត្រូវបងសេកាណាងចាយចាយត្រូវបងតោះស្រ័យសម្រាប់គូស៊ី4កំប៉ុង152ហូបបាន4ខែទៅ6ខែថែមប៊ីប៊ីគ្រីមឯ1ម៉ាស់សារាយព្យាបាលជ្រួញ1សាប៊ូអូលីម្ដុំហ្វូមការកាឡា1អានេះគឺរបស់ថែមឈុតថែមមកណាឈុតថែមអូខេឈុតថែមឈុតថែមគូស៊ីលក់3ថ្ងៃទៀតណាប្រម៉ូសិនសារាយសម្រាប់គូស៊ីលក់តែ3ថ្ងៃតែប៉ុណ្ណោះឥឡូវបងមើលបងប្អូនបានសែនៅខ្ញុំសែខ្លួនឯងសិនបងប្អូនបានសែ30ដងនៅបងតោះសែ30ដងនៅសំណប់ចិត្តសែយកកដោនៅបងសែយកកដោ30ដងនៅតោះនេះបងណាសែ30ដងសែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់ជំរាបសួរបងខាងកោះញ៉ែកជ្រុកខ្វៃកោះញ៉ែកជំរាបសួរបងខាងកោះញ៉ែកឆាបចូលភេសំណប់ចិត្តអូនខ្ញុំនៅមណ្ឌលគិរីបងនៅខាងកោះញ៉ែកស្រុកកោះញ៉ែកខ្ញុំនៅខាងស្រែអំពងចិត្តប៊ូស្រាស្រុកជាមួយគ្នាចិត្តគ្នាបងស្រុកចិត្តគ្នាមកខាងម្នាក់អីខ្ញុំធ្លាប់ទៅកោះញ៉ែកបានម្ដងជំរាបសួរអ្នកខាងកោះញ៉ែកឆាបចូលភេសំណប់ចិត្តអូននៅស្រែអំពងឯងនៅចិត្តប៊ូស្រាបងនៅខាងកោះញ៉ែកចិត្តគ្នាបងម្យ៉ាងម្នាក់អីកោះញ៉ែកសបោស្ដៅតោះឥឡូវបងប្អូនសែ30ដងសែខ្ញុំព្រឺលើបាន5ញ៉ាក់ទៀតបាន5ញ៉ាក់មុនបងអ្នកសែអាដាក់មុនចាំយកនេះ12ញ៉ាក់បងហើយ12ញ៉ាក់វិញតោះសែ30ដងសែខ្លួនឯងសែចូលគ្រប់ហ្វូមការកឡាបោះបងធ្វើឲ្យមុខមើលឲ្យមុខកូនអីគេបងហ្វូមលៀងមុខដែលបងថែមឲ្យកូនខ្ញុំដោះទៅមុខរលោងណាអូហូយហ្វូមនឹងគឺហ្វូមទឹកសំណប់ចិត្តបងផាឡាហ្វូមទឹកសំណប់ចិត្តតោះសែ30ដងសែខ្លួនឯងសែចូលគ្រប់បងមើលកាបូបបងយកបងចង់បានមុខណាណាតែបងសែ30ដងសែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់ចុងម៉ោងចុចឈ្មោះអ្នកឆ្នះចំនួន12នាក់ត្រៀមចាំស្ដាប់ទាំងអស់គ្នាណាចុងម៉ោងចុចឈ្មោះអ្នកឆ្នះចំនួន12នាក់ខ្ញុំចុចឈ្មោះហ្មងអញ្ចឹងបងដឹងខ្លួនបងសែណាបងសែសិនចាំបងចូលខមមិនណាបងសែសិនចាំបងចូលខមមិនប្រយ័ត្នពេលខ្ញុំចុចចំឈ្មោះបងហើយបកសែណាខ្ញុំចុចចំឈ្មោះបងហើយបកសែអញ្ចឹងគេ cancel ចោលហើយទុកជាមោខៈណាបងណាអញ្ចឹងបងដាច់ខាតត្រូវតែសែហើយចាំចូលខមមិនសែចាំចូលខមមិនសែចាំចូលខមមិនខ្ញុំចុចចំឈ្មោះបងឃើញបងសែហើយអានឹងគេឲ្យបងឈ្នះហើយណាតែខ្ញុំចុចចំរបស់គឺគេឲ្យបងឈ្នះហើយឲ្យតែបងសែ30ដងណាអូខេអញ្ចឹងកុំភ្លេចណាកាបូបខ្ញុំលើកាបូបបងប្អូនមើលសិនតោះអានេះកាបូបទី1កាបូបទី2កាបូបទី3ណាកាបូបទី4
កបោបទី5កបោបទី6កបោបទី7ចាំតិចបងក្រោមហ៎ទី7កបោបទី8កបោបទី9កបោបទី10តកតាខ្លាខ្ញុំមាន2មែន1បងណាមែន1ឯងតកតាខ្លាខ្ញុំការឈុកមាន2កបោបមាន10ទាំងអស់12រង្វាន់ចង់មកចុចហៅឈ្មោះចុចចំឈ្មោះឲ្យឈ្នះចុចចំពីណាគេឲ្យតែសៀង3ដងគឺឲ្យឈ្នះហើយអញ្ចឹងបងត្រូវសៀងសិនទៅចូលខមមិនបងណាចង់មកមកខ្ញុំហៅចង់មកមកខ្ញុំហៅឈ្មោះអ្នកឈ្នះចំនួន12នាក់អញ្ចឹងបងកុំភ្លេចសៀង3ដងសៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់សិនណាបងណាកុំភ្លេចឲ្យសោះប្រយ័ត្នភ្លេចបងណាប្រយ័ត្នភ្លេចប្រយ័ត្នភ្លេចសំណប់ចិត្តហាមភ្លេចសំណប់ចិត្តហាមភ្លេចហាមភ្លេចសំណប់ចិត្តហាមភ្លេចសំណប់ចិត្តណាហាមភ្លេចដាច់ខាតបងណាត្រូវតែសៀសិនចាំចូលលេងសៀសិនចាំចូលលេងចង់មកហៅឈ្មោះអាចារ្យចំនួន12នាក់ហៅចំចំឈ្មោះហៅចំចំឈ្មោះបងសំណាញ់ណាហៅចំចំឈ្មោះចាចង់មកអូខេតោះអូខេបងបានហើយបានបើតោះតោះអូខេឥឡូវនេះខ្ញុំសូមប្រម៉ូសិនលេងលើខ្លួនជួយបងប្អូនឲ្យឈុត100ឈុត100លក់តែ3ថ្ងៃទៀតទេសម្រាប់ចឹងណាអញ្ចឹងបងប្អូនទិញតាន់តាន់ទិញមិនតាន់ហាមជេរអ្នកលក់សុំទោសណាដែលស្តុកទៅមិនចូលស្តុកប្រម៉ូសិនក៏ជិតចាប់ដូចគ្នាដែរណាលេងលើខ្លួនមិនល្អមិនយកលុយបងមិនល្អមិនយកលុយរីករាយថ្ងៃបុណ្យណាអែលម៉ាក់អូនសូមឲ្យម៉ាក់អូនសុខភាពល្អជួបតែមនុស្សល្អល្អមានសុភមង្គលអស់មួយជីវិតជាពិសេសសូមពួកដែលបោកម៉ាក់អូននឹងឲ្យវារលាត់អីរលាត់រស័តថ្ងៃអូយបានហើយម៉ែមខ្ជិបម៉ែមខ្ជិបអរគុណម៉ែមខ្ជិបឥឡូវចាំខ្ញុំដាក់ឈ្មោះកូនឲ្យអត់ខ្ញុំដាក់ឈ្មោះឲ្យម្ចាស់ដៃល្បីណាចាំខ្ញុំដាក់ឈ្មោះមួយទៀតមិនត្រូវដាក់ឈ្មោះឲ្យតោះលេលៀបខ្លួននេះអ្នកតងន់លៀបបានតងន់លៀបបានអីទេលេលៀបបានលៀបកន្លែងពោះអត់មានសេវាបានតែពេញបល័យទៅណានេះពេញសាច់ស្អាតនៅក្នុងនេះពេញសាច់ស្អាតក្នុងនេះបងកុំតន់ណាបងណាបើអ្នកតងន់ណាខ្ញុំមានប្រេងសាច់ស្អាតឲ្យលៀបតែអត់តន់ចេញលុយខ្ញុំទុកសម្រាប់ខែ2ខែ1កដោខែ1ប្រេងសាច់ស្អាតកដោខែ1ឲ្យបងប្អូនអ្នកតងន់អ្នកកូនខ្ចីអ្នកអត់តងន់អ្នកកូនខ្ចីលៀបម៉ែស្អាតណាប្រេងសាច់ស្អាតអានេះប្រេងសាច់ស្អាតប្រេងនឹងលៀបទៅគឺជួយបង្កើតខូឡាជែនឡើងវិញបញ្ជីការមើលបងណាបញ្ជីការអត់លក់ទេទុកកដោសម្រាប់ខែ1តែអត់លក់ឯណាតែមានបញ្ជីការណាគ្រាន់តែប្រេងបល័យទេអត់លក់ទេក៏មានបញ្ជីការដែរក៏មានច្បាប់ដែរបញ្ជីការខែ1កដោខែ1ប្រេងសាច់ស្អាតទុកកដោខែ1ពេលយប់ណាបើយកនេះបើអើយបើចាំតិចមកព្រៃជាប់នេះជួយចាំតិចព្រៃនេះលាបទៅសាច់ស្អាតណាស់ក្មេងជាងវ័យសាច់តឹងអ្នកតងន់លាបព្រៃនឹងអត់ឡើងសង្វាទេតនីជូនម៉ែស្អាតលេលូខ្លួនក៏អូបណាស់បងអើយចូលស្បៃល្អណាស់ស្នប់ចិត្តស្រីការអរគុណប៉ាមីល្អត្រូវលេនេះមិនល្អមិនយល់លុយលេមិនល្អមិនលក់តនីជូនឥឡូវនេះខ្ញុំលៀបលេបងប្អូនមើលសំណប់ចិត្តណាលេទាំងអប់ជំនួសទាំងអប់បានម៉ែល្អលៀបចូលស្បៃល្អអរគុណសេកាសំណប់ចិត្តប្រមោសានបងប្អូនណាលៀបស្បៃចូលស្បៃបានល្អសំណប់ចិត្តណាចូលស្បៃបានល្អជួយស្បៃតឹងមករលោមក្មេងជាងវ័យមងីចាស់ជួយស្បែកសបំបត្តិស្នាមបំបត្តិស្នាមកាត់បន្ថយសង្វាបានខ្លះៗដែរសង្វាកាត់បន្ថយបានខ្លះៗដែរបើបានគូជាមួយរាជនីស្បែកសទៀតកាត់សង្វាលឿនហ្មងសង្វាកូនខ្ចីលឿនណាចូលស្បែកបានលឿនអត់បតាអត់ស្អាតទេអត់បតាអត់ស្អាតទេស្បែកសទៀត
សម្រាប់ feedback របស់ខ្ញុំផ្ទាល់ខ្ញុំលាប2ថ្ងៃឃើញលទ្ធផលខ្ញុំផ្ទាល់ណាសម្រាប់ខ្ញុំសម្រាប់ខ្ញុំខ្ញុំលាប2ថ្ងៃឃើញលទ្ធផលណាខ្ញុំលាប2ថ្ងៃឃើញលទ្ធផលប៉ុន្តែស្បែកបងប្អូនខ្ញុំមិនដឹងថាលាប៉ុន្មានថ្ងៃឃើញលទ្ធផលទេសម្រាប់ខ្ញុំ2ថ្ងៃឃើញលទ្ធផលប្រេងស្អាតស្អាតប្រេងស្អាតស្អាតបងប្អូនណាបងប្អូនលាបអញ្ចឹងមកម៉ាសារកម៉ាសាណាលាបម៉ាសាលាបម៉ាសាណាលាបហើយបងម៉ាសាបន្ថែមទៀតប្រេងស្អាតស្អាតធំខ្លាន់បល័យប្រេងស្អាតស្អាតណាធំខ្លាន់បល័យល្មៀតអីអញ្ចឹងណាប្រេងហ្នឹងគឺប្រេងធម្មជាតិសើថា100មុខឯងតែខ្ញុំសុំហៅប្រេងស្អាតស្អាតប្រេងស្អាតស្អាតបងប្អូនលាបអញ្ចឹងមកចូលគេងស្អែកចាំលាងទឹកចេញសាច់បងចាំល្អណាស់អត់ងាយចាស់ទេបង្កើតខូឡាជែនឡើងវិញជួយឲ្យសាច់បងបាត់ជ្រួយអញ្ចឹងមកអ៊ំឬក៏ស្ត្រីបរោះដែរចង់បានសាច់ចាំអត់ងាយចាស់ភេងសាច់ស្អាតជួយបានមានលេខបញ្ជីការមានច្បាប់ក្រសួងខាបានទាំងអស់ចូលរបោតតែគុណភាពហើយឯងមកស្រឡាញ់ប្រាដោយសុខភាពផលិតផលសម្រាប់ធម្មជាតិគិតពីអាយុជីវិតគិតពីសុខភាពរបស់អ្នកតេញអញ្ចឹងគ្រប់ផលិតផលបើអត់មានច្បាប់មិនលក់គ្រប់ផលិតផលបើមិនមានច្បាប់ខ្ញុំមិនលក់មានច្បាប់អស់ហើយបងប្រេងបល័យបងចង់សាច់ចាំបងណាបងងាកប្រេងបល័យគេងទៅយប់កាលពីមុនខ្មៅឥឡូវបានលាបលេផ្លៃណាអេលឿនម្លេះបើមាសអូនឯងដូចចាយដែរចាយលើតពី2ថ្ងៃឃើញសហើយអូនឯងដូចចាយកាលាចាយលើតពី2ថ្ងៃឃើញសហើយថត1កាលពីមុនខ្មៅណាស់ឥឡូវលៀបលែបានផ្លៃឲ្យបងអរគុណបងសេអូនសម្រាប់ផលិតផលអអរគុណសម្រាប់ចិត្តណែបងអូនឯងលៀបប្រេងស្អាតស្អាតហើយណាអូនឯងលៀបមកយប់គេងស្អែកឡើងឯងមកលៀបលែមកទឹកលៀបប្រេងស្អាតស្អាតបាន2ដងលៀបលែរហូតយប់ណាស់លៀបលែឲ្យយកពីអានវិញម៉ែសាច់ចាំសស្អាតណាស់ធនីជូនខ្ញុំធនីជូនបងតែប្រេងសាច់ស្អាតនេះអត់មានលក់ឯងអត់ទាន់ចេញលក់ឯងបញ្ជាក់ណាខែ1ត្រៀមទទួលកដោប្រេងសាច់ស្អាតពីសំណាក់ធម្មជាតិអត់លក់ទេអត់ទាន់ចេញលក់ទេសំណាក់ចិត្តបញ្ជាក់ជូនណាប្រេងសាច់ស្អាត brand Yulin ប្រេងសាច់ស្អាតលៀបឲ្យសាច់បងប្អូនចាំមិនងាយចាស់ឲ្យសាច់បងប្អូនសឲ្យសាច់បងប្អូនរឹងមាំណាឲ្យកោសិកាស្បែករឹងមាំអត់លក់ទេទុកកដោសម្រាប់ខែ1ខែ1ត្រៀមទទួលកដោប្រេងសាច់ស្អាត2ក្រុមមុនសម្រាប់ធម្មជាតិបងសម្លាញ់ណានេះឥឡូវបងមកមើលនេះនេះខ្ញុំលាបចូលឲ្យគេងបានអូយស្រួលណាស់ឈ្ងុយឈ្ងុយបងឈ្ងុយមែនតើណាឈ្ងុយប្រេងធម្មជាតិណាឥឡូវនេះខ្ញុំលាបឡេចូលសិនណាបងប្អូនលាបឡេបងប្អូនមើលឡេនេះសម្រាប់ខ្ញុំខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតសម្រាប់ខ្ញុំលាបតែ2ថ្ងៃទេគឺឃើញផ្លែសហើយក៏មានអតិថិជនឲ្យ feedback លាប2 3ថ្ងៃមួយអាទិត្យឃើញផ្លែដែរចាជនគេថាគេអង្គហើយវាឆ្លាតតនគេអង្គភ័យអាធំទៅចាឡាយថ្ងៃហ្នឹងប្រាប់ប្រាក់ជននេះឡាយថ្ងៃហ្នឹងទៅផេកគៀងហើយអ្នកឆ្លើយផេកឆ្លើយលេងតន់ហើយគៀងឡើងឆ្លើយតន់ណាគៀងហើយផេកគៀងហើយឆ្លើយលេងតន់ហើយប្រមោសិនអសោ3ថ្ងៃទៀតសម្រាប់ចិត្តណាលេទឹកអប់បងលាបលេទឹកអប់បងប្រារាជនីស្បែកសបងលាបប្រេងបល័យសាច់ស្អាតរាល់ថ្ងៃទៀតណាប្រេងបល័យសាច់ស្អាតបងលាប1ម៉ោងលាងចេញឬក៏3ម៉ោងលាងចេញក៏បានដែរណាបងលាបលេខ្ញុំតនីជូតបងថាសាច់ចាំមិនងាយចាស់ទេតែសូមឲ្យបងស្រឡាញ់ណាបងស្រឡាញ់រផោហ្នឹងខ្ញុំតនីជូតបងថាបងទទួលបានសាច់ចាំតនីឲ្យផលិតផលមានច្បាប់ពីក្រសួងសុខាភិបាលដៃខ្ញុំវារោមចឹងលៀបម្ចាស់ទៅកុំឲ្យពិចារណារោមណាផលិតផលមានច្បាប់ពីក្រសួងសុខាភិបាលណាបងណាបងលៀបទៅគឺស្បែកបងសម៉ត់រលោងសាច់ចាំមិនងាយចាស់ទេណាបងខាត់រាជនីស្បែកសបងមកលាបប្រេងបល័យសាច់ចាំសាច់ស្អាតបងមកលាបលេទាំងអប
តនីតាសាច់បងភ្លើមាត់រលងស្អប់ងាយចាស់ហេជាពិសេសបាត់ជ្រួញណាជាពិសេសវាបាត់ជ្រួញទៀតខែមួយត្រៀមទទួលកដោពីក្រុមហ៊ុនសម្រាប់ធម្មជាតិប្រេងសាច់ស្អាតណាប្រេងប្រេងសាច់ស្អាតខ្ញុំឲ្យបងប្អូនយកទៅប្រើតណាខែមួយត្រៀមទទួលអតិជនណាហេអូនតាចាញ់រង្វាន់ទៅខ្ញុំដល់មកយកកូនជីបរៀនហោះហេអូនតាអូនឯងយកកូនបារោអូនឯងសេបារោប៉ាមីអូនតាកំតងទៅណាប៉ាមីណាស្ដាយណាស់ភ្លេចលួចប្រេងសាច់ស្អាតត្រូវលើមីខ្មូលប្រេងសាច់ស្អាតណាបងប្អូនមុជទឹកហើយយកមកនួតយកមកលាបលើស្បែកម៉ាសាម៉ាសាម៉ាសាគេងទៅស្អីឡើងជំនាញទឹកចាញ់លាងទៅដូចទឹកដោះគោអញ្ចឹងលាងទៅគឺធៀបជ្រាបតាមទឹកដូចទឹកដោះគោអញ្ចឹងជួយឲ្យសាច់ចាំអត់ងាយចាស់ហេបាត់ជ្រួយមកកាលីមួយសាច់ឡើងស្អាតលេទឹកអប់បញ្ចុះថ្លៃជួយបងប្អូនប្រម៉ូសិនលឿនលឿនលេទឹកអប់150បងណាកន្លះគីឡូមកដល់50ដុល្លារចុះជួយបងប្អូនតែ30ដុល្លារបងសំឡាញ់ចុះថ្លៃជួយបងប្អូនតែ30ដុល្លារទេបងសំឡាញ់ណាលឿនលឿនបងលេទឹកអប់បងសំឡាញ់លេទឹកអប់150ដុល្លារចុះជួយបងប្អូនតែ30ទេលក់ជូនបងប្អូនតែ30ដុល្លារបងសំឡាញ់លឿនលឿនបងលឿនលឿនបងសំឡាញ់តែ30ដុល្លារបងណាតែ30ដុល្លារទេណាលឿនលឿនសំណាប់ចិត្តតោះសុំអង្គុយបន្តិចអញ្ចឹងប្រម៉ូសិនឈុត100ប្រម៉ូសិនឈុត100នៅសល់តែ3ថ្ងៃទៀតទេបងប្អូនណាប្រម៉ូសិនឡេប្រម៉ូសិនអីក៏ដោយនៅសល់តែ3ថ្ងៃទាំងអស់ណាបញ្ជាក់ជូនបងប្អូនហើយតែងអត់តាន់កុំជេរអ្នកលក់បងណាសូមអភ័យទោសបងតែងអត់តាន់សុំទោសបងប្អូនកុំជេរអ្នកលក់អីអ្នកលក់ស្លូតណាស់អ្នកលក់ស្លូតណាស់បងសំឡាញ់អ្នកលក់ស្លូតណាស់បងណាអ្នកលក់កម្ពូអាស្លូតហើយលើលោកមានមួយណាគ្មានណាស្លូតដូចញោមដល់ញោមទេណាបងណាថាលើភពលោកនេះស្លូតជាងគេគឺញោមហ្នឹងហើយបងណាចាអញ្ចឹងបងទីអត់តបងកុំជេរអ្នកលក់ណាបងណាបងទីមិនតបងជេរអ្នកលក់លេទឹកអប់ប្រម៉ូសិនជួយបងប្អូនម្ដងទៀតណាមកដល់50កន្លះគីឡូលៀបបានមួយខែកន្លះលៀបបានមួយខែកន្លះបងណាញោមអត់ហ៊ាននិយាយពីខែបើសិនបងប្អូនលៀបច្រើនណាបងប្អូនលៀបច្រើនបាន2ខែទេបើបងប្អូនលៀបច្រើនបានតែ1ខែទេបងប្អូនលៀបតិចៗបាន1ខែកន្លះទៅ2ខែបងណាលេទឹកអប់ចាលេទឹកអប់មកដល់50ចុះដល់សល់30បងណាបើបងចង់សបងខាត់រាជនីស្បែកសបងបងខាត់រាជនីស្បែកសអាហ្នឹងគឺសលឿនណាសម្រាប់ស្បែកខ្ញុំលៀបតែ2ថ្ងៃគឺឃើញសហើយឃើញសមិនទីមិនមែនសខ្លាំងទេស្បែកខ្ញុំណាតែបងប្អូនខ្លះរៀងយូរបន្តិចតែបងប្អូនខ្លះក៏លឿនដូចខ្ញុំដែរមានមុននឹងមានអ្នកឲ្យ feedback គាត់លៀបសលឿនដូចខ្ញុំចឹងពីមុនស្បែកខ្មៅលៀបលេទឹកអប់ហើយគឺស្បែកសគឺសលឿនដូចខ្ញុំណាខ្ញុំលៀបលេទឹកអប់គឺសលឿនអញ្ចឹងបងបើសិនជាស្បែកបងងាយសស្បែកបងងាយសបងត្រូវប្រាគូជាមួយរាជនីស្បែកសបងណារាជនីស្បែកសគឺជួយបងប្អូនសលឿនមកឈុត25ដុល្លារមកឈុត25ដុល្លារសំណប់ចិត្តមកឈុត25ដុល្លារបើបងយក3ឈុត50ទេ3ថ្ងៃទៀតចាប់ម៉ូសិនឯង3ឈុតតែ50ដុល្លារបង3ថ្ងៃទៀតចាប់ម៉ូសិនបងណារាជនីស្បែកស3ឈុតតែ50ដុល្លារទេមកឈុត25មកឈុត25 3ឈុត50ដុល្លារបងខាត់រាជនីស្បែកសហើយអ្នកសង្វាកូនខ្ចីចូលមើលបងអ្នកសង្វាកូនខ្ចីចូលមើលពូកាលីមួយបងខាត់រាជនីស្បែកសហើយបងពេញនេះបងទៅរកហ្វូមខាងក្រោយមួយទៀតនេះខ្ញុំនេះខ្ញុំខ្ញុំខ្ញុំតុក្កតាស្វានេះសង្វាកងខ្ចីអ្នកសង្វាចូលមើលបងអ្នកសង្វាកងខ្ចីចូលមើលបងសំឡាញ់ណាខ្ញុំបងឥឡូវខ្ញុំរៀបប្រម៉ូសិនឲ្យអ្នកសង្វារៀបប្រម៉ូសិនឲ្យអ្នកសង្វាកងខ្ចីចំណត់ចិត្តណាបងតេងកតេងអស់ប្រអត់សន្តានខ្ញុំសូមព្រោះតែបញ្ជាក់ជូនបងទេសង្វាកងខ្ចីរបស់មានវិធីទប់ស្កាត់មុនណាបាត់លឿនណាបើបោកមានវិធីទប់ស្កាត់ទេសង្វាបាត់ទេអញ្ចឹងបើមានប្រផលអំបត្តិសង្វាកងខ្ចីបងនេះទៅណាបងណាបងទិញយកប្រើប្រាស់ទៅបងសម្លាញ់បងជឿក៏ទិញយកប្រើប្រាស់បោកជឿអត់ហ៊ានបង្ខំណាណាអានេះគឺឈុតសង្វាកងខ្ចីបងនេះឈុតសង្វាកងខ្ចីគឺមានអីខ្លះឈុតសង្វាកងខ្ចីឈុតស្បែកស្អាតឈុតសាច់ចាំងាយចាស់មានលេទឹកអប់មួយបងប្អូនកំតងតាណាណាធ្លាក់ពីមួយខែញ៉ាំហើយឈ្មោះដូចនេះហេ
ធ្វើបាបហ่ะធ្វើបាបបងប្អូនណាណាកុំតន់ទៅណាចង់មកចុចឈ្មោះអ្នកឈ្នះចំនួន12នាក់ណាចុចឈ្មោះអ្នកឈ្នះចំនួន12នាក់កុំតន់ទៅណាអសោះមើលតុក្កតាខាងក្រោយឲ្យហើយបងមើលតុក្កតាខាងក្រោយឲ្យហើយបងណាមើលតុក្កតាខាងក្រោយឲ្យហើយកុំតន់ទៅណាសំណប់ចិត្តណាកុំតន់ទៅណាសំណប់ចិត្តឈុតសង្វាក៏ខ្ជិលធ្វើបាបបងប្អូនដាក់ដល់ទៅណាសោះទៅយកកូនកំបានទៅយកណាតោះសៀសាំដងសៀកណៃសៀចុះគ្រប់សៀកណៃសៀចុះគ្រប់ទៅដាំបាយសិនបើមាសដាំបាយបដាមើលបដាបើមាសតោះអ្នកសង្វាកូនខ្ជិលអ្នកកាត់កូនហើយណាកាត់កូនហើយមានសង្វាសង្វាសាអេះងាយបើមាសតែបើខ្មៅជួយបានសង្វាខ្មៅសង្វាក្រហមបងណាសង្វាខ្មៅសង្វាក្រហមពូកែណាកើតកូនហើយកូនខ្ចីមានសង្វាពូកែលេខ1មានអីខ្លះមានលេទឹកអប់មានហ្វូមកាកឡាបមានរាជនីស្បៃសតម្លៃហ្វូមកាកឡាប1 20ដុល្លារ2 25ប្រម៉ូសិនលក់តែ3ថ្ងៃទៀតទេប្រម៉ូសិនណាអូគេដើរលេងព្រីគេបានកដោណោះយ៉ាយ៉ារៀលថ្ងៃនេះអូនមើលចាយអូនបានកដោតោះប្រម៉ូសិនលក់តែ3ថ្ងៃទៀតទេហ្វូមការក្លាបដោះមុខសខាត់ស្បៃសបាត់មុតបាត់សង្វាដោះស្បៃកន្លែងសង្វាបាត់សង្វា1ដុល្លារ20ដុល្លារ2ដុល្លារ25មកដល់20ដុល្លារ2ដុល្លារ25ប្រម៉ូសិនណារាជនីស្បៃសខាត់ស្បៃអសបាត់ស្នាមបាត់សង្វាប្រក្រិនសង្វាកងខ្ចីពូកែណារាជនីស្បៃសសង្វាកងខ្ចីពូកែណាណាមកឈុត25 3ឈុត50មកឈុត25 3ឈុត50លក់3ថ្ងៃទៀតប្រម៉ូសិនតែ3ថ្ងៃទៀតណាប្រម៉ូសិនតែ3ថ្ងៃទៀតទេលេទឹកអប់មកដល់50ចុះដល់30លេទឹកអប់ធានាថាបងប្អូនលៀបឲ្យសមិនសមិនយកលុយណាតែស្បៃអ្នកខ្លះសលឿនស្បៃខ្លះសយឺតបើបងចង់សលឿនបងប្រាគូជាមួយរាជនីស្បៃសបើបងសង្វាបងទិញ3ឈុតហ្នឹងណាមិនហ៊ានទៅណាទេសកុនលេទឹកអប់ណាអូនចង់នៅក្បែរបងហូតណាស់ទៅណាឯងកុំទៅណាដល់ទៅណានៅហ្នឹងឯងលេទឹកអប់1ដប50ចុះដល់30ណាកន្លះគីឡូកន្លះគីឡូមកដប50មកដប50ចុះដល់30ដុល្លារទេកន្លះគីឡូណាលៀបហើគឺស្រាញ់ស្បែកខ្លួនឯងធានាជូនណាធានាជូនមកសំណាញ់ធានាជូនថាលៀបហើស្រាញ់ស្បែកខ្លួនឯងសង្វាកងខ្ចីពូកែមួយឈុតប៉ុណ្ណឹងណានេះឈុតសង្វាកងខ្ចីសំណប់ចិត្តឈុតសង្វាកងខ្ចីសំណប់ចិត្តឥឡូវបងមើលឈុតមុខឈុតខ្លួនឈុតសម្បូរគ្រប់មុខលក់តែ100ដុល្លារលក់តែ3ថ្ងៃទៀតណាអំពៅឈុតខុសស្មិចតិចលក់តែ3ថ្ងៃទៀតចាតែ3ថ្ងៃទៀតទេតោះចេញហ្នឹងហើយខែមួយចេញម៉ូសិនថ្មីហើយបងប្អូនឈុត100ឈុត100លក់តែ3ថ្ងៃទៀតទេសំណប់ចិត្តចូលមកអត់បានទិញឈុត100ស្ដាយក្រោយជេរនៅលក់ទៀតខោអូនរហូតបើយើធ្លាក់អីធ្លាក់យ៉ាងទៅទៅហ្នឹងទៅតោះឈុត100ទិញមិនទាន់ហាមជេរនៅលក់មានប្រកាសអញមិនទាន់ទិញទេបើទៀតមកបងអូនលក់តែ3ថ្ងៃទេឈុត100លក់តែ3ថ្ងៃទេថ្ងៃ28ចាប់ប្រម៉ូសិនថ្ងៃ28ចាប់ប្រម៉ូសិនថ្ងៃ29នៅសល់ចំហាយថ្ងៃ30ខែអាវ៉ាន់ជួយបងប្អូនថ្ងៃ31បុគ្គលិកចាប់ដើមឈប់ហើយជួបប្រហែលថ្ងៃដឹងឯងណាតោះមើលប្រម៉ូសិនឈុត100ឈុតមុខឈុតខ្លួនឈុតសង្វាឈុតសវុបានមកសែតណាសៃភីស្នាប់ចិត្តឆាតបើមេះម៉ារ៉ាឃីឈុតមុខបាត់មុនបាត់ជាប់មុនអក់មុនមុនអក់មុនមានអ្នកជាណាមុនអក់មុនអត់ទេគ្រាន់តែបានធូរបានស្រាលណាបើថាអាចជាអត់ទេណាតែមូនអបមូនគេដោះសប៊ូអូលីត្រូវដាលីនតែខ្ចីផៅបែងគេបើមាសមានអត់ចាំទេមូនអបមូនអ្ហ៎ចាតែបងប្អូនណាដែលមូនអបមូនប្រើអូលីបាត់ប្រើមេជីកបាត់ប្រាក់ញាក់អ្នកលក់ផងអ្នកលក់អត់ដឹងអីទេណាអ្នកលក់នេះអត់ដឹងអីទេលើកើលើកើលេឡាប់លេឡាប់លេឡាក់លេឡាក់ដូចទឹកកន្លះខំណាបើសិនជាខ្ញុំអត់បានលើសំដីបងប្អូនផ្ទាល់ថាមូនអបមូនបាត់ខ្ញុំនៅតែនិយាយដែរថាមូនអបមូនលៀបាត់ទេតែបើសិនជាបងប្អូនប្រាប់ថាខ្ញុំមុនអកមុនខ្ញុំលៀបមេមេជីកបាត់អានឹងប្រាក់អ្នកលក់វិញផងស្នុកអ្នកលក់ប្រាប់គេណាអូយបងឋានណានអើយតួឯកអេបងសំឡាញ់ណាបងប្អូនខ្ញុំបញ្ជាក់ជូនចឹងបើសិនជាខ្ញុំមិនបានលើសំដីពីបងប្អូន
ណាតាជាខ្ញុំមិនបានលើសនៃពីបងប្អូនព្រែកខ្ញុំមិនបានឃើញបងប្អូនទៅសេថាមុនអកមកខ្ញុំប្រើមេជីកបាត់ណាខ្ញុំនៅតែអះអាងថាមុនអកមុនអត់បាត់ទេបងសិថាទេបងបង្កាន់សិថាមុនអកមុនមិនតែញទេនឹងហើយយ៉ាយ៉ារៀមុនអកមុនបងកំតែញអីមិនបាត់ទេព្រោះខ្ញុំអត់ដឹងណាខ្ញុំអត់ដឹងខ្ញុំអត់តាន់ដឹងខ្ញុំអត់តាន់បានស្ដាប់លទ្ធផលណាអូនមុនអកមុនទៅហើយចាយធំធំគាត់បាក់មែនបាទទីបងគាត់ព្រើហ្មងយ៉ាងគាត់អត់ feedback ណាអឺព្រើអស់មកខ្លោវិញនៅក្រុម A សេតទៅខ្ញុំខ្ញុំផងបងចាចាខ្ញុំអត់ដឹងថាមុនអកអានឹងមុនអកមុនឬមុនអីផងធំធំមុនអកមុនហ្នឹងហើយចានេះបងប្អូនធំធំទៅរឿងជាប់ជាប់ហ៎នេះមកគាត់មុនគាត់ប្រើខ្លះគាត់ប្រើតលេមេជីកមកឈុតទេគាត់ប្រើមេជីកឲ្យមានប្រើសរុបអត់គាត់ប្រើតែទៅដាក់ទៅមេជីកគាត់ប្រើគេថាគាត់ប្រើអូខេមកគាត់មុនអីគេខ្ញុំមិនដឹងអីណាបងប្អូនរងថ្ងៃអ្នកលក់អកលេមុខម៉ែជាបាមុនជាបាជាប់ម៉ែប៉ុន្តែអត់ដឹងអីទេមុនអកមុនក៏មិនដឹងដែរប៉ុន្តែគាត់ថាអញ្ចេះមុនអកមុនគឺចង់ថាប្រភេទដាច់បាក់ឡើងរហូតហ្នឹងហើយបាក់មុនអកមុនបងឡើងរហូតមិនបាត់ហ្មងអានឹងក៏មិនតិញដែរងាយបាត់ទេនេះគាត់ប្រាប់តែឥឡូវគាត់បាត់មុនអស់ហើយគាត់ប្រើអស់មកខ្លងគាត់ប្រើអស់មកខ្លងគាត់បាត់មុនអស់ហើយអញ្ចឹងណាគាត់ប្រើអស់មកខ្លងគាត់បាត់មុនអស់ហើយមិនមុនអកមុនទេតែមុនគាត់ប្រហែលឆ្នាំបើថាតាំងពីពេញកមុំមកម្ដងឥឡូវគាត់នៅតែមានមុនរហូតអានឹងមុនអកមុនហើយតាមហុកនោះហុកនឹងស្នាមយូរណាស់ហើយណារូបមុខស្នាមងាយណាចានេះមុខគាត់ស្នាមហ្នឹងខ្ញុំចាំបងប្អូនណាបើខ្ញុំមិនដឹងអីមិនហ៊ាននិយាយទេបញ្ជាក់ជូនបងប្អូនហើយខ្ញុំប្រើលេមេជីកបាត់មុនអស់ហើយនៅតែស្នាមតូចទេមិនទាន់បាត់ណែនយ៉ាងអស់កូនស្នាប់ចិត្តមុននឹងគេបើបញ្ជាក់ជូនប្រាក់ចាយផងអីចាយអត់ដឹងអីទេអ្នកលក់នេះលេលើណាអត់ដឹងអីទេអញ្ចឹងសូមឲ្យអ្នកទៅនិយាយប្រាក់វិញថតមើលបងប្អូនអញ្ចឹងណាខ្ញុំមកថាខ្ញុំមិនដឹងអីច្បាស់មិនហ៊ាននិយាយទេណែនយ៉ាងក៏ថាខ្ញុំប្រើលេមេជីកបាត់មុនអស់ហើយនៅតែស្នាមទេមិនទាន់បាត់អស់កូនស្នាប់ចិត្តយ៉ាយ៉ារៀលចៅអីមិនដែរតស៊ូអញ្ចឹងទេតោះប្រើអូលីវបាត់មុនអកមុនមិត្តភក្តិខ្ញុំប្រើបាត់អូអរគុណមុនបើនេះខ្ញុំធ្លាប់អរគុណអាលីហ្ឡូពីណាគេហ្នឹងញឹកស្រួលជិញណាគាត់ច្រឡំលេខគេគាត់ច្រឡំលេខអីចាខ្ញុំស្អប់ហើយខ្ញុំមិនងាយលើកទូរស័ព្ទទៅលើកទូរស័ព្ទរបស់ឡាក៏ច្រឡំលេខដែរអូខេខុនណាលីនេះគាត់ថាមុនអត់មុនមែនណាលីតាលីប្រកាសមែនណាពួកបងប្អូនមុនអត់មុនគាត់ថាលៀបអីមិនដែរបាត់ទេអានេះមុនអត់មុនទេណាជំងឺអីសារពីខាងក្នុងប្រើអូលីវបាត់មុនអត់មុនមិត្តភក្តិខ្ញុំប្រើបាត់មែនណាដាលីអ្នកលោកអត់សូវហ៊ានឈឺអញ្ចឹងណាអកស្នាប់ចិត្តអូខេមុនអកមុនមានអ្នកប្រើបាត់ដែរណោះគាត់ដោះតអូលីវបាត់ណោះអូខេបងប្អូនកុំតែណាណាប្រយ័ត្នបានកបោបអំពើយកតុក្កតាដាក់ខាងក្រោយហៀបខាងក្រោយគាត់មើលតិចបិទទ្វារទៅកុំតន់តែណាប្រយ័ត្នបានកបោបបានតុក្កតាណាតុក្កតាច្រើនណាដាក់ទាំងអស់បងរៀបទាំងអស់នេះម៉ែបិទទ្វារទៅអាតុក្កតារៀបទាំងអស់ណែមើលតុក្កតាបងណាមើលតុក្កតាកុំតន់តែណាតុក្កតាច្រើនណាកុំតន់តែណាប្រយ័ត្នបានតុក្កតាប្រយ័ត្នបានកបោបកុំតាន់តាណាណាខ្ញុំឲ្យបងប្អូនរៀបតុក្កតាបងប្អូនមើលកូនក៏មិនយកទៅមួយដឹកដែរមើលពេកអើគឺបងណាអូខេតោះឥឡូវបង្ហាញ100បងប្អូនលើកតុក្កតាបងប្អូនមើលឲ្យដាក់រៀបតុក្កតាទាំងអស់ឲ្យគាត់មើលថាតុក្កតាច្រើនណាកុំតាន់តាណាសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ប្រយ័ត្នអត់បានតុក្កតាសំណប់ចិត្តប្រយ័ត្នអត់បានកបោសំណប់ចិត្តចង់មកហៅឈ្មោះឲ្យឆ្នាំចំនួន12នាក់ចង់មកហើយឈ្មោះអ្នកឈ្នះចំនួន12អ្នកសំណប់ចិត្តណាកុំតន់តាណាមើលតុក្កតាហើយចាណាសំណប់ចិត្តហើយណានៅគៀននេះមកកណោទៀតនេះនៅគៀននេះមកកណោចាណានៅគៀននេះនេះលើបងប្អូនមើលនៅគៀននេះលេចអស់លើលេចដោះលើនេះនៅគៀននេះទៀតនេះឃើញទេនៅគៀននេះទៀតអ่ะឃើញអត់ច្រើនណាតុក្កតាកុំតន់ទៅណាកុំតន់ទៅណាសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ស្នប់ចិត្តណាកុំតន់ទៅណាប្រយ័ត្នអត់បានកបោខាតប្រយ័ត្នអត់បានតុក្កតាអូខេ
ណាតែនតែនតែនកាបូបឈូឈូទេណាកាបូបមានគ្រប់ម៉ូតណាបងប្អូនអូខេតោះដាក់តុក្កតារៀបបងប្អូនមើលអញ្ចឹងតិចទៀតកាត់ទូមួយដាក់តាំងកាបូបម៉ែណាបងប្អូនតិចទៀតខ្ញុំកាត់ទូមួយទុកតាំងកាបូបមកអើលេខ9អើសៀលត្រូវលេខ9ដាក់អញ្ចឹងហ្មងខ្ជិលលើកឡើងចុះឡើងចុះឡើងខ្ជិលកាត់ទូមួយទុកដាក់កាបូបតាំងឡាយសៀលឡាយឈ្នះចែកហ្វ្រីចែកហ្វ្រីតែមិនមែនលក់កាបូបទេណាអត់លក់កាបូបទេគឺចែកហ្វ្រីហ្មងតោះឥឡូវបងប្អូនឈុន100លក់ជូនបងប្អូនរសារ3ថ្ងៃទៀតទេឈុន100លក់ជូនបងប្អូនតែ3ថ្ងៃទៀតតែប៉ុណ្ណោះឈុន100ជាឈុតដែលចំណេញជាងគេណាបានទាំងឈុតមុខបានទាំងឈុតខ្លួនបានទាំងឈុតសវូបានទាំងឈុតសង្វាបានគ្រប់មុខទាំងអស់សម្រាប់បងប្អូនដែលមានមុនខ្ទុំមុនដបមុនធំធំមុនកក់តែមុនអត់មុនអត់ធានាមុនអត់មុនអត់ធានាមុនខ្ទុំមុនកក់មុនដបមុនធំធំជួមតិចតិចអីរួយតិចតិចក៏ហប់ញីសាច់តិចតិចពូកែណាមុខខ្មៅខ្លាំងបដោះសាច់មុខពូកែណាបដោះសាច់មុខពូកែណាសំណាក់កាត់ណាបដោះសាច់មុខពូកែមែនតើមុខខ្មោតមុខបង្ហើបពូកែលេខ1ណាមុខជ្រួញពូកែលេខ1បងប្អូនណាជ្រួញពូកែណាសំណាក់ចិត្តជ្រួញពូកែណាមុខស្នាមមុខខ្មៅខ្លាំងពូកែសំណាក់ចិត្តណាមុខខ្មៅខ្លាំងមុខស្នាមពូកែណាសំណាក់ចិត្តតោះឥឡូវនេះខ្ញុំសូមបង្ហាញឈុតមុខគឺមានឡេមេជីកឡេមេជីកម្ដង50ដុល្លារឥឡូវបងតិចឈុត100ឯងបងក្រាន់តែខលប្រាប់គេថាខ្ញុំញ៉ាំស្រាគូស៊ីអាលៀបជាមក4ថ្ងៃបានធូរចាំណាអរគុណចាស់ស្មីសំណាក់ចិត្តអរគុណចាស់ស្មីសំណាក់ចិត្តញ៉ាំគូស៊ីបាន4ថ្ងៃធូរធូរអាលៀកចំោះតោះឈុត100ជាឈុតដែលចំណេញជាងគេឡេមេជីកមកដប50ដុល្លារបើបងទិញឈុត100ចោះជូតបងដល់សល់តែ12ដល់5កាអីណាតាតាតារ៉ាអីគេតារ៉ាលើរតនាបើណាឡេមេជីកឡេព្យាបាលមុខពូកែ1តម្លៃមកដប50ដុល្លារបើបងទិញឈុត100ចោះជូតមកដល់សល់តែ12ដល់5កាអី1សេរ៉ូមសាច់ចាំបងណាសេរ៉ូមសាច់ចាំនិយាយថាអ្នកដែលខូចស្បែកមុខកម្រិតខ្លាំងបងលាបសេរ៉ូមសាច់ចាំស្អាតមុខណាតម្លៃពេញមកដល់80ណាមកដល់80តម្លៃពេញបើបងទិញឈុត100ណាបើបងទិញឈុត100ចោះជូតបងដល់សល់តែ12ដល់5កាអីតម្លៃ80ចូលដល់សល់12ដល់5កាអីឲ្យ2ណា2រាជនីស្បែកសខាត់ស្បែកធានាដល់សមិនសមិនយកលុយបងមួយប្រអប់មួយឈុតណាតម្លៃពេញ25ដុល្លារបើបងទិញឈុត100ចោះជូតបងដល់សល់12ដល់5កាឲ្យបងមួយទៀត3 3ណា3សំណាក់ចិត្ត3 3ហ្វូមការក្លាបហ្វូមការក្លាបដោះមុខសខាត់ស្បែកកសខាត់ស្បែកបាត់សង្វាបាត់មុនបាត់ស្នាមបាត់បញ្ហាផ្សេងផ្សេងដោះមុខសលោងដោះមុខបាត់ជ្រួញណាមួយដបនេះ20ដុល្លារតែបើបងយកឈុត100ចុះនៅសល់12ដុល្លារ5កាក់ឲ្យបង2 2ណាឲ្យបង2ឲ្យបង2សំណាក់ចិត្តប៊ីប៊ីគ្រីមការពារដំណើរថ្ងៃចំនួនម្សៅទំនប់ចំនួនម្សៅផាត់បានណាការពារកម្ដៅថ្ងៃបានល្អលាបការពារកម្ដៅឡើងអីរួយថ្ងៃអនាគតណាការពារទឹកបានល្អទៀតមួយដប30ដុល្លារចុះនៅសល់12ដុល្លារ5កាក់បើបងយកឈុត100ឲ្យបងមួយទៀតឲ្យបងមួយទៀត1 2 3 4 5 6 7សាប៊ូអូលីវណាសាប៊ូអូលីវបងសំណាញ់ស្បែកសាប៊ូបងបងស្រីខ្ញុំប្រើឡេមេជីកតាបងមុខមានសមុនស្នាមជាប់ឥឡូវបាត់ហើយល្អប្រើណាស់អរគុណខាឡាសំណាប់ចិត្តអូយអរគុណសំណាប់ចិត្តអរគុណសំណាប់ចិត្តអរគុណខាឡាអរគុណប៉ាមីកុំស្ដាយលុយណាប់ចិត្តចង់បានមុខស្អាតចំណាយលុយប្រើទៅមិនខំម្ដងទេផលិតផលមានស្តង់ដារអរគុណអាលីអរគុណស្នាប់ចិត្តអរគុណចាតតទៀតបងណាសាប៊ូអូលីវខ្ញុំឲ្យបងម្ដុំម្ដុំ10ដុល្លារណាបើបងទិញឈុត100ឡើងទៅ12ដុល្លារ5កាក់វិញឈុតនឹងចំណេញចុងក្រោយទី8បាន8មុខណាបាន8មុខឈុត100ម៉ាស់ស្រ័យសមុទ្របិទមុខជាបាជួយធានាជូនមុខបងជួយមែនបងទិញ6ប្រអប់ទៅបិទឲ្យជាប់គ្នាមក30ថ្ងៃធានាថាមុខបងសឲ្យបាត់ជ្រួយមកមុខសបាត់ជ្រួយបាត់មុខកំហងខ្មៅរវងភ្នែករឹងរោមធំធំរួមទូចអស់មកធានាជូនខ្ញុំមិនដែរធានាអីទេ
តែអាឈុតនេះខ្ញុំហ៊ានធានាអតីតជនណាដែលគាត់បាត់ម៉ាស់នឹងជាប់គ្នា15ថ្ងៃទៅ30ថ្ងៃជាប់គ្នាគឺគាត់បាត់ជ្រួញបាត់ជ្រួញហ្មងមកសំឡាញ់ណាបាត់ជ្រួញហ្មងណាម៉ាស់ប្រអប់40ឡាចុះជូនបរិស័ទ12ឡា5កាក់ទី8ឲ្យបងមួយទៀតណាបងឃើញ8មុខបងណា8មុខតែ100ឡាបងនេះឈុត100 8មុខនេះតែ100ដុល្លារបងសំឡាញ់តែបើបងមានជួមឈាមបើបងជួមឈាមគ្រូសាខ្ញុំនិយាយរួមគឺប្រើប្រផលសម្រាប់ធម្មជាតិសិអូនទាំងអស់គ្រប់គ្នាអូយអរគុណខាឡាសំណប់ចិត្តអរគុណខាឡាសំណប់ចិត្តអរគុណប៉ាមៀតោះឥឡូវឈុតជួមឈាម138ថែមគូស៊ីមួយកំប៉ុងទៀតថែមគូស៊ីមួយកំប៉ុងទៀតឈុត138ឈុតជួមឈាមណាបងចំណាញ់អីបងមានជួមឈាមបងតែងឈុត138ទៅលក់អាចទៅប្រើច្រឡំទៅប្រើបងបាត់ជួមឈាមមុខបងសមុខបងតឹងរលោងបងជាពីបញ្ហាជំងឺផ្សេងផ្សេងរោគស្ត្រីរាំងរដូវជុកពោះពេលមករដូវដុំគីផ្សេងផ្សេងកាពះពវៀនអីហ្នឹងបងជាហើយបងបានទៅឈុតស្បៃសបងបានទៅឈុតសង្វាបងបានទៅឈុតសាប៊ូគឺបងបានគ្រប់មុខតែម្ដងតែ138ដុល្លារបងណាបងសំឡាញ់សង្សារផាត់មុខក្បត់ចាំទៅបើបើបងផាឡាទិញម៉ាស់ចាំតិចប្អូនប្រម៉ូសិនម៉ាស់ជួយបងប្រម៉ូសិននេះនៅសល់តែ3ថ្ងៃបងសំឡាញ់ណាតែ3ថ្ងៃទៀតចាប់ប្រម៉ូសិនហើយអញ្ចឹងឈុតជួមឈាមគឺ138ឈុតជួមឈាម138បើឈុតជួមធម្មតាឈុតមុនធម្មតាឈុតស្បែកខ្មៅធម្មតាណាតែ100ឡាបងណា8មុខ100ឡា8មុខ100ដុល្លារបើបងយក9មុខឈុតជួមឈាម138បងប្អូនណា138បើបងយកឈុតខុសស្មៃតិចសុទ្ធណាបងយកតែឈុតខុសស្មៃតិចសុទ្ធ8មុខ100ដុល្លារមកសម្លាញ់ណា8មុខ100ដុល្លារមកសម្លាញ់លឿនស្រ័យគូស៊ីល្អប្រាណាស់ខ្ញុំទាស់ទឹកខ្ញុំទាស់ទឹកដោះឥឡូវជីឲ្យបងអរគុណណាំហ្វុងអរគុណសំណាក់ចាត់ណាំហ្វុងក៏ថាស្រ័យគូស៊ីល្អណាស់ខ្ញុំទាស់ទឹកដោះឥឡូវជីឲ្យអរគុណសំណាក់ចាត់ណាអញ្ចឹងបងឃើញឈុត100គឺចំណាញ់បងបានទាំងអាហារអំប៉នចាស់តែញ៉ាំឲ្យបីជាជំងឺបងបានទាំងឈុតលេឈុតសាប៊ូឲ្យមុខសមុខស្អាតបាត់បញ្ហាផ្សេងផ្សេងបងបានទាំងឈុតស្បែកស្អាតបងបានទាំងឈុតសង្វាណា8មុខតែ100ដុល្លារមកសំឡាញ់លក់តែ3ថ្ងៃទេបងណាបច្ចាក់បងហើយបច្ចាក់ទៀតលក់តែ8ថ្ងៃបងសំឡាញ់ណាលក់តែ8ថ្ងៃទេលឿនលឿនបងសំឡាញ់ណាលឿនលឿនអ្នកគ្នា8ថ្ងៃចាប់ប្រម៉ូសិនឯងណា8ថ្ងៃទៀតចាប់ប្រម៉ូសិនបងសំឡាញ់លឿនលឿនអ្នកគ្នាលឿនលឿនណាចាតែ8ថ្ងៃអា3ថ្ងៃបងបាយយោសល់3ថ្ងៃទៀតចា៎3ថ្ងៃឯងច្រឡំអូយ3ថ្ងៃទៀតចាប់ប្រម៉ូសិនឯងបងច្រឡំ8ថ្ងៃអូដល់កកុំភ្លេចបងណាកុំភ្លេចកុំតន់តណាគាំទ្រប្រផបបងអូកង្កាឡាតោះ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 សំណប់ចិត្តញុំសៀដែរបងណាញុំសៀដែរសៀសាសដងសៀខ្លួនឯងសៀចុះគ្រប់សៀខ្លួនឯងសៀចុះគ្រប់សំណប់ចិត្តណាបងប្អូនកំតនតាណាចង់មកសរយោនៅឈ្នះហើយចង់មកខ្ញុំស្រែកប្រកាសបកោប្រកាសហើយមកមកមកគេហៅអ្នកឈ្នះហើយគេប្រកាសអ្នកឈ្នះហើយមកវិញមកមកវិញមកមកនេះមកមកនេះមកគេប្រកាសអ្នកឈ្នះហើយអឺស្រីលួតចាំទីបងសំឡាញ់មាន8មុខបងណាឈុត100មាន8មុខបងសំឡាញ់ឈុត100មាន8មុខបងសំឡាញ់ចិត្តអូនឈុត100មាន8មុខបងណាចាតោះមកវិញមកមកឈ្នះកាបោអូឈ្នះកាបោឈ្នះតុកតាកំតនតាណាតោះគេហៅឈ្មោះអ្នកឈ្នះហើយមកវិញមកខ្ញុំញ៉ត់កុំទៅណាដល់ហ្នឹងឯងបងណាខ្ញុំមើលម៉ោងសិនខ្ញុំឡាយបានមិនម៉ោងមិនម៉ោងទៀតខ្ញុំប្រកាសអ្នកឈ្នះខ្ញុំមើលម៉ោងសិនណាខ្ញុំមើលម៉ោងសិនសំណប់ចិត្តខ្ញុំមើលម៉ោងសិនតោះម៉ោងប្រហែលខ្ញុំប្រកាសអ្នកឈ្នះខ្ញុំមើលម៉ោងសិនបើយកម៉ោងប្រហែលខ្ញុំប្រកាសអ្នកឈ្នះខ្ញុំមើលម៉ោងសិនបងសំឡាញ់តោះសំណប់ចិត្តសំណប់ចិត្តសំណប់ចិត្តម
មើលទៅឡាយថ្ងៃហ្នឹងទេស្អែកមិនឡាយទេខ្លាឈុននេះបាញ់កំកងងក់បាក់ពីផេកផងដល់មិនរស់ហេឡូលោកកាំងទូសាប់ហើយអត់ទេថាអត់ជួយវាមកផេកផេកថ្មីកាំងលើហើយអត់រស់ទេអាឈុននេះចុងឆ្នាំហ្នឹងគឺបញ្ចប់ជីវិតត្រឹមចុងឆ្នាំនេះអ្នកឆ្លើយផេកចិត្តបញ្ចប់ជីវិតហើយតែកាឡាចែអលីតែចាប់តែកាឡាអ្នកទេហើយនឹងអ្នកឆ្លើយផេកប្រកាន់ប្រចាំសំណងធម្មជាតិតិចទៀតស្លាប់ដោយសារដាច់កាឡើតខ្ញុំពងសំណងពោឲ្យបងរត់យកនេះទៀតទៅបុគ្គលិកមួយទៀតដាក់បុគ្គលិកថែមទៀតដែរដាក់បុគ្គលិកមិនមែនបុគ្គលិកជួយវាទេបុគ្គលិកជួយលើកទូរស័ព្ទជួយតែតែតនឥឡូវវាតែសិនថ្ងៃមុនវាតែតែមិនសមវាតែសិនតែតនហោតែអីចាខ្ញុំជួយតែទៅគឺខមករហូតដល់បុកអូឥឡូវតយើងដាក់លេខថ្មីទុកតែមិនថាអញ្ចឹងដែរអូមិនថាអញ្ចឹងអញ្ចឹងតែគាត់ខមមកបុកទៅមិនតន់អាការនេះអាភីដល់ស្រែសិនធ្វើមិនលេខថ្មីឲ្យបានគប1000ស្រួលចែកគ្នាតែហ្មងអាអាលេខក្រេ7អ្ហ៎អភ័យទោមបងអូនណាតបឆាតយឺតតែយឺតណាលេខក្រេ7យកមកតែផងយកលេខអភ័យអភ័យអត់យកទៅនឹងទូរស័ព្ទណាអភ័យលេខក្រេ7ណាអូនលេខក្រេ7អាចដាក់គេតែទៅភ្ញៀវណាព្រោះអីរងថ្ងៃតែអត់តន់ទេព្រោះអីលើកទូរស័ព្ទភ្ញៀវតែមកបុកអញ្ចឹងតែមិនតន់សុំមិនតែសតាមដល់លីតែទេអើចាំចាទិញទូរស័ព្ទថ្មីមួយទៀតអឺមិនមួយទេទិញ4គ្រឿងទៀតទិញលេខការ៉េផ្សេងផ្សេងទៀតលេខ smart ការ៉េស្មាតហ្វូនការ៉េទាំងអស់និយាយចំលេខដែលតែភ្ញៀវគឺដាក់លេខការ៉េទាំងអស់ប៉ុន្តែអត់ប្រកាសទេតែប្រកាសនឹងភ្ញៀវក៏តែលេខនឹងទៀតអូខេបានអញ្ចឹងចាំខ្ញុំទិញលេខការ៉េថែមទៀតទុកតែភ្ញៀវព្រោះអញ្ចឹងតែអត់តនទេអញ្ចឹងបងប្អូនណាលេខក្រុមមន្តធម្មជាតិគឺលេខការ៉េទាំងអស់បងប្អូនណាលេខការ៉េទាំងអស់បងសំឡាញ់តោះអញ្ចឹងឈុត100នេះលោកជួនបងប្អូនតែ3ថ្ងៃតែប៉ុណ្ណោះបងប្អូនណាលោកជួនបងប្អូនតែ3ថ្ងៃតែប៉ុណ្ណោះផុតពី3ថ្ងៃហ្នឹងគឺចាប់ប្រម៉ូសិនមកណាផុតពី3ថ្ងៃហ្នឹងគឺចាប់ប្រម៉ូសិននេះបងសំឡាញ់តោះឥឡូវនេះខ្ញុំសូមលើកាបូបស្អាតបងតោះស្អាតយកកាបូបតោះស្អាតយកកាបូបសម្រាប់ចិត្តតោះស្អាតយកកាបូបតកតាខាងក្រោយណាខ្ញុំមិនដឹងថាខ្ញុំស្អាយបានឡាយអត់ទេបើបុគ្គលិកក៏សំណងពោកុំឲ្យឡាយសំមិនសំណងពោថ្ងៃហីមកសាមញ្ញសំណងពោអាចខ្ញុំឡាយខ្ញុំអត់ឡាយមួយថ្ងៃម្សិលមិញហីសំមិនខ្ញុំក៏ហក់ពូណាអឹងជាមួយឆាតចាយចែកឡាយចឹងព្រោះស្ងាត់ខ្លាំងព្រោះថាបានហើយបើបុគ្គលិកខ្ញុំជិតស្លាប់ហើយស្មាតោសវាអស់ចាស់ពេនឹងលើកទូរស័ព្ទនឹងឆាតគឺជាតិនឹងដឹងតែមិនរស់ហើយអញ្ចឹងស្អែកខ្ញុំមិនដឹងថាខ្ញុំបានឡាយឬក៏អត់ទេបងប្អូនណាខ្ញុំឡាយតែមួយថ្ងៃនិយាយចាំទៅ2ថ្ងៃខ្ញុំឡាយម្ដង2ថ្ងៃខ្ញុំឡាយម្ដងបងប្អូនណាប៉ុន្តែបុគ្គលិកខ្ញុំគាត់លើកទូរស័ព្ទអត់ទាន់ចិត្តស្លាប់ហើយសមាជិកអីផងសមាជិកនោះគឺជាដាច់បាយមួយអត់ទេសមាជិកឆាតមកខ្ញុំទៅបងមេឆាតនេះដល់ហើយនេះលក់ខ្ញុំលក់ដល់ដាច់បាយហើយណាសមាជិកក៏ដាច់បាយតំណាងចែកចាយក៏ដាច់បាយទីទៀតគឺស្លាប់ទាំងអស់គ្នាប្រហែលជា500អ្នកស្លាប់ទាំងអស់តោះបាប្រផាំមិនល្អហ៎ហើបងប្អូនបាប្រផាំមិនល្អគេគ្រប់ត្រូលហើយសារាយសមាគមស៊ីជួយឲ្យគេជាច្រើនអ្នកឯងអញ្ចឹងពួកអាប្រាច់មានប្រាច់មួយចំនួនដែលចូលចិត្តបោកភ្នៀវដែលចូលចិត្តយកឈ្មោះទៅប្រើប្រយ័ត្នខ្លួនណាប្រយ័ត្នខ្លួនប្រាប់ហៅកំថាខ្ញុំគម្រាមណាប្រាប់ហៅចូលចិត្តហូបសារាយគូស៊ីណាស់ព្រោះហូបហើយជាមែនម៉ាក់ចាស្មីនគាត់និយាយដល់ឡើយគាត់ថាគាត់ចូលចិត្តហូបសារាយគូស៊ីណាស់ព្រោះអីហូបទៅគាត់ជាមែនឡើងតំណងបាមិនជាក៏មិនលក់ដែរបងសំឡាញ់ណោះបងចាស្មីនណោះបាមិនជាក៏គេមិនគ្រប់ត្រដែរសំខាន់គឺយើងជួយឲ្យមានប្រជាពលរដ្ឋខ្មែរយើងជាបានច្រើនមុខហើយអ្នកគិះអូអមែរហុកគិះមិញហ៎ voice លេងណាអត់មាន voice ហងខ្ញុំដូចមកចាក់ដូចមកកាស្ទាំងជួយចូលមកហង voice គាត់ voice តាភៀវគាត់ប្រាប់ថាគាត់ពីមុនគាត់ចុកពោះខ្លាំងណាដល់ពេលគាត់ធ្លាក់អាគិះនឹងមកណាគិះគិះឈាមណាគាត់ធ្លាក់គិះឈាមនឹងមកគាត់លែងចុកពោះទៀតហើយគិះឈាមណាខ្ញុំមានតានេះហូបតា voice មកតនមានប្រហែលជានេះលោកគិះឈាមបងប្អូនគិះឈាមគាត់ចុកហើយធ្លាក់មកហ្មងដូចគ្រូរងនោមចឹងគ្រូរងនោមគាត់ហូបសារាយគូស៊ីចុកពោះខ្លាំងចុកណាចុកហួលចុកហួលចុកចុកហើយគាត់លោតលោតមកគឺធ្លាក់គ្រូមកហើយនេះគឺគាត់គិះឈាមដល់ពេលគាត់ហូបហ្នឹងបាក់គាត់បាក់គិះឈាមគាត់ថាគាត់លែងចុកពោះគាត់លែងឈឺចាប់គាត់លែងវេទនាក្នុងខ្លួនទៀតចឹងណាចាក៏ពះពវៀនប្រកែណាស្នប់ចិត្តប្រមាណឆ្នាំក៏បាត់ដែរគិះប្រកែណា
ឬដងបានប្រហែលឆ្នាំក៏ជាដែរឈឺស្លាក់ហើមដៃហើមជើងស្ពុកដៃស្ពុកជើងពូកែណាស្នប់ចិត្តណាពូកែស្នប់ចិត្តស្លាប់មួយចំហៀងខ្លួនក៏មានអ្នកជាដែរណាកំប៉ុងដាបានហើយចាពីណាគេកាលនេះហ៎អ្នកនៅស្រុកគេដកកំប៉ុងដាបានដកកំប៉ុងគាត់អឺលើស្លាប់មួយចំហៀងខ្លួន9ឆ្នាំគាត់ហូបដកកំប៉ុងដើរបានវិញណាអ្នកដែលមានរោគបេះដូងរាំងដូវចុកពោះពេលមកដូវកៀងបេះដូងបកែទឹកនោមផ្អែមទឹកនោមប្រៃក៏ជួយបានម៉ែខ្ញុំទឹកនោមប្រៃហីបកែអំបៅអំបែកខ្ញុំផ្ទាល់ឲ្យប៉ាខ្ញុំផ្ទាល់បានជាពលឡានស្រ័យសម្បគូស៊ីបកែបងប្អូនជឿជាក់កតញ្ញុប្រាប្រាប់បងជឿជាក់កំហៀងបខំដែរបងណាប្រម៉ូសិនសនាប់ចិត្តធីរៀលប្រម៉ូសិនសោះ3ថ្ងៃពើមានសនាប់ចិត្តអញ្ចឹងបាទបងប្អូនបញ្ជាក់ឲ្យបញ្ជាក់ទៀតកុំឲ្យបងប្អូនទិញខុសឲ្យសោះបងមើលប្រម៉ូសិនឲ្យច្បាស់ចាបងមើលប្រម៉ូសិនឲ្យច្បាស់មានសលេងសលេងអូមកចូលក្រុម A ហ្នឹងចូលក្រុម A ទៅងាយអស់អស់ទៅចូលក្រុម A អស់អស់ទៅអឺបំពើឬដងបាតឬដងបាតតកែហ្នឹងប៉ាមេអាមានតែក្រដាស់ហ្នឹងនៅនេះហ្នឹងអឺសមាជិកណាមានរូបតំណាក់អឺមានរូបឬដងបាតតកែហ្នឹងប៉ាំងបីអាឲ្យតិចមកព្រោះអីអាខោខ្ញុំខូចបាត់ហើយណាឬដងបាតតកែហ្នឹងប៉ាំងបីអាឲ្យរូបខ្ញុំតិចព្រោះអីខ្ញុំអាខោខ្ញុំខូចខ្ញុំបាត់រូបហ្នឹងឯងអីមានតាមានរូបចាស់នេះអ្នករឺដងបាតចូលមើលណាបងណាអត់ខ្ញុំមានខ្ញុំមានរូបនេះអ្នកខ្ញុំឲ្យមើលរូបឬដងបាតមានមានសំណប់ចាតអ្នករឺដងបាតកម្រិតធ្ងន់ឬដងបាតកម្រិតណាក៏ដោយស្រ័យគូស៊ីពូកែជួយបានសំណប់ចិត្តហើយអឺនេះរងបាតក៏ឬដងបាតឬដងបាតណាសំណប់ចិត្តគាត់ហូបស្រ័យសមិទ្ធគូស៊ីអស់60គ្រាប់រួចអស់លេងជឿមជឿអត់អត់ខ្វល់អូយវាមិនដែរ60គ្រាប់បាត់អីរួញឬដងបាតវាមិនដែរខ្ញុំដុតផោខ្ញុំកាត់ផោបាត់អត់ជឿអត់ទៅកុំខ្វល់ញាក់ខ្វល់ទេអត់ជឿអត់ទៅណាដើរដល់ដំណាក់កាលនេះខ្ញុំលក់3ឆ្នាំកន្លះហើយបើសិនជាខ្ញុំចេះកុហកខ្ញុំមិនមែនរស់ដល់3ឆ្នាំកន្លះទេខ្ញុំមិនមែនពង្រីកក្រុមហ៊ុនបានធំទេខ្ញុំមិនមែនពង្រីកក្រុមហ៊ុនបានធំទេបងបងគិតតែប៉ុណ្្នេះបានទេបងណាអញ្ចឹងបងជឿមិនជឿអត់អត់ខ្វល់ដោយអតិជនខ្ញុំគាត់និយាយអញ្ចឹងបើគាត់មិនជឿឲ្យគាត់ដេកអោបជំងឺទៀតទៅនឹងមាននេះមុនហូបសរាយគូស៊ីតកែហាងនំប៉័ងបីអាអោឪពុកឪពុកគាត់ឪពុកតកែហាងនំប៉័ងបីអាមុនហូបគូស៊ីហូបហើយបាន60គ្រាប់រួញសារប៉ុណ្ណឹងឬដងបាតបច្ចុប្បន្ន75ឆ្នាំគាត់ជា3ឆ្នាំជាងហើយឬដងបាតបងជឿមិនជឿបងអត់ក៏អត់ខ្ញុំទៅប៉ែតថារលាកហើយឲ្យខ្ញុំវះកាត់តែពេលខ្ញុំហូបគូស៊ីជាដល់មិនបាត់វាកាត់ទេចាយអរគុណបងចាស់ស្មេនខ្ញុំអត់មុននឹងអ្នកអស់ខ្លាំងជង្គង់ត្រូវវាកាត់ដូអង្គញដូអង្គញដូអង្គញឥឡូវហូបតែ10ថ្ងៃដើរបានប្រលបាត់លែងវាកាត់ដល់ឥឡូវចំណេញ3000ដុល្លារជឿមិនជឿអត់អត់បងអ្នកខ្លះក៏ថាខ្ញុំនឹងរឹកហ៎ធ្វើដូចមានតាវាអញ្ចឹងអស់ចាសឹកតែជឿបន្តិចជឿបន្តិចមនុស្សនិយាយត្រង់បងចូលចិត្តទេអាមនុស្សកុហកដើម្បីលក់ដាច់ហ្នឹងបងចូលចិត្តណាស់និយាយផ្អែមផ្អែមកុហកបងលក់ដាច់បងចូលចិត្តណាស់បងចាញ់បោកគេទៅអ្នកដែលគាត់ជឿខ្ញុំគាត់អត់ដែរមានអ្នកណាប្រវត្តិចាញ់បោកគេណាត្រូវអត់បងប្អូនអត់ខ្ញុំឆ្លៃឆ្លោះធម្មជាតិណាស់ខ្ញុំលាបឡេមិនជីកហាអត់ធ្វើទុកទេស្អាតណាស់បងអូនលាបឡេមិនជីកបានមួយទឹកអត់ធ្វើទុកស្អាតនៅម៉ាក់គុនធាម៉ាក់ចាស់ស្មេខ្ញុំទៅប៉ែថារលាកហើយឲ្យខ្ញុំវះចាញ់ឥឡូវខ្ញុំអត់វះកាត់ទេខ្ញុំហៅគូស៊ីឥឡូវជាឲ្យមិនវះកាត់ទេចាអរគុណម៉ាក់ចាស់ស្មីនណាជាជាខ្ញុំណាអរគុណណាស្លាញ់វាខំជាស្លាញ់ប្រផលគ្រប់មុខអរគុណអញ្ចឹងដូចបងប្អូនមួយចំនួនឯគាត់និយាយថាហើយមីមួយនឹងរឹកម៉េះហើយវាអីក៏អស់ចាម៉េះធ្វើដូចមានទវាអញ្ចឹងចាមីមួយនឹងរឹកដោយសារតែមួយនឹងត្រង់មីមួយនឹងរឹកដោយសារមួយនឹងអត់ចេះបោះគេមីមួយនឹងរឹកដោយសារតែមួយនឹងនិយាយត្រង់ហើយបើគេមិនជឿក៏អត់ត្រូវដែរមានតែរុញបន្ថែមបើមីមួយនឹងលក់ប្រផាតដែលមានគុណភាពហ៎បើមីមួយនឹងលក់ប្រផាតមានគុណភាពហ៎មីមួយនឹងប្រហែលជាបងគេងាប់ដាច់ខ្យល់ចាក់ដាច់ងាប់ដាច់កោចោលតែមួយអ្នកធ្វើអញ្ចឹងឯងបើមីមួយនេះរកប្រផាតល្អមិនបានមីមួយអ្នកលក់ឯងខ្ញុំធ្លាប់ញ៉ៃមកគេបើខ្ញុំរកប្រផាតបកែមិនបានឯងខ្ញុំសុកចិត្តអត់លក់ខ្ញុំក្រគឺក្រលហាដដែលទៅមិនបាច់មានឯងណា
អញ្ចឹងបងមិនចោចិត្តមនុស្សនិយាយត្រង់ទេបងទៅរកអ្នកនិយាយផ្អែមទៅហើយអាអ្នកផ្អែមហ្នឹងគឺលួងបងខ្លាំងណាស់ពួកអាបោកហ្នឹងណាពួកអាបោកហ្នឹងគឺលួងមកឯងខ្លាំងណាស់មកឯងចោចិត្តណាស់មកឯងទៅរកគេទៅមិនមែនរកអូនទេអូនត្រង់អូននិយាយយើងម៉ាត់ម៉ាត់អាក្រក់នេះគេអត់សូវផ្អែមអញ្ចឹងណាខ្ញុំឆ្លាញ់សម្រាប់ធម្មជាតិគាត់ស្នប់ចិត្តខ្ញុំជារលាកចំហនឹងថប់នឹងហើមអរគុណសៃម៉មថតមួយសៃម៉មសៃម៉មគាត់ថាគាត់ជាបញ្ហារលាកចំហឲ្យថប់នឹងហើមឡេម៉ាជីកល្អខ្លាំងណាស់សេរ៉ូមសាច់ចានល្អខ្លាំងណាស់ស្នប់ចិត្តអរគុណស្នប់ចិត្តវិស្អាតផងធ្លាក់ក្ដុកថត feedback មួយបងប្អូនឡងសៀវម៉ៃសៀវម៉ៃឲ្យ feedback គេមែនលេមេជីសរុំសាច់ចាំហ្វូមការកឡាប់ល្អខាងណាបងអើយមុខខ្ញុំបងប្រាប់ខ្ញុំលើកមុនថាអីចេះចេះចេះបងបងអើយខ្ញុំប្រាប់បងលើកមុនថាបងប្រុសខ្ញុំមុខគាត់បាត់មុន 40% ឥឡូវបាន 70% ហើយមុខគាត់ឥឡូវលៀបយូរតិចទៅមុខគាត់ត្រូវលៀបយូរបន្តិចព្រោះមកគាត់កើតមុនយូរឆ្នាំកើតច្រើនទៀតតែឥឡូវស្រីណាក៏ចង់លងដែរអូហូយលងសៀវម៉ៃក៏ស្នប់ចិត្តអូយ feedback គេឡើងសាហាវបងប្អូន feedback លេមេជីកណាចាក៏ថាបងប្រុសគាត់មុខគាត់ពីមុនកើតមុនច្រើនណាស់ឥឡូវហ្នឹងបាត់មុនហើយស្រីណាក៏លងដែរដែលប្រើលេមេជីកហ្វូមការកឡាប់ហើយនឹងសេរ៉ូមសាច់ចាំភ្លេចថតហ្វូមការកឡាប់មិញលេខថតហ្វូមការកឡាប់អត់ប៉ុណ្ណឹងបានទេអូខេក៏ប្រើលេមជីសរុំឲ្យចាស់ឲ្យហ្វូមការកឡាប់ស្នប់ចិត្តអរិដោកបានប៉ុន្មានឆ្នាំជាស្នប់ចិត្តណាអូខេអញ្ចឹងខ្ញុំនិយាយប៉ុណ្ណឹងបងប្អូនណាអូខេបងប្អូនណាខ្ញុំនិយាយពីសារ៉ៃសមុទ្រគូស៊ីអញ្ចឹងណាតោះឥឡូវប្រម៉ូសិនលក់តែ3ថ្ងៃទៀតទេបងណាហើយឈប់លក់ឲ្យសមាជិកហ่ะសារ៉ៃមែនទេអត់ stop ហ៎លក់ជប៉ុនតោះសារ៉ៃសមកូស៊ីប្រម៉ូសិនលក់តែ3ថ្ងៃទេបងណាបងសំឡាញ់តោះខ្ញុំប្រម៉ូសិនសារ៉ៃសមកូស៊ីជូនបងតោះពុកម៉ែដែលមានរឿងដងបាននៅក្នុងរូបហ្នឹងបើជឿក៏ទិញឲ្យប្រាប្រាប់បើអត់ជឿក៏អត់អីដែរណានេះរូបភាពបាទយល់មុននឹងហូបបងកុំខ្វល់អ្នកណាមិនជឿក៏ឲ្យទៅត្រូវអតិជនខ្ញុំគឺគាត់និយាយភាសាហ្នឹងណត្រូវអត់ត្រូវអតិជនណ៎បងប្អូនណអតីតជនរបស់ខ្ញុំគឺគាត់និយាយភាសានឹងគ្រប់គ្នាគាត់និយាយថាមិនជឿដេកអប់ជំងឺទៅមិនជឿកង្វល់តាមគាត់ទៅម៉ារ៉ាគីអកុសណាប់ចិត្តអញ្ចឹងបើសិនជាពុកម៉ែមានបញ្ហាឬដងបាដោះសាច់ច្មោតដុំគីណាញ៉ាយ៉ារៀលសង្កេតដាច់បាយពុកម៉ែដែលមានជំងឺឬដងបាដោះសាច់ច្មោតដុំគីឈឺក្បាលរហ័តឡាយអស់កម្លាំងឧស្សាហ៍ក៏ខ្យល់រាំងរដូវជក់ពោះពេលមករដូវណាបងប្អូនណាបញ្ហាបេះដូងបញ្ហាពូឡានបញ្ហាជំងឺផ្សេងៗហឺតម្រេចសារ៉ាយសមគុស៊ីជួយបានណាឬដងបាទមុននឹងហូបពូស៊ីនឹងហូបពូស៊ីបាន60គ្រាប់គាត់ហូប6កំប៉ុងជាដាច់គាត់ហូបក៏6គ្រាប់រួញប៉ុណ្ណឹង6កំប៉ុងជាដាច់ស្នប់ចិត្តណាបញ្ជាក់ជូនបងប្អូនឲ្យ60គ្រាប់ទេរួញហ៎មិនច្រើនទេតែបងនិយាយថាវាមិនដែលអត់អីបងស្រីបងគិតស្រីស្រស់លោកគ្រឿងក្អោកអរគុណបងបងគិតថាវាមិនដែលអត់អីបងមិនដែលតាបងគិតទៅមិនតែញ៉ាំបងប៉ណ្ណោះតោះប្រមូលសិនសារ៉ៃសមកូស៊ី2កំប៉ុងសារ៉ៃសមកូស៊ី2កំប៉ុង76ឡាបងណា2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែ2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមតែបេប៊ីក្រីមជូនមក1ខ្ញុំប្រើដីបាត់ដែរតាំងពីប្រើសាប៊ូអូលីវបាត់អស់មុនច្រើនណាស់បងអើយអរគុណបងផាឡាអរគុណស្នប់ចិត្តចាអរគុណស្នប់ចិត្តខ្ញុំប្រើអីក៏ដែរបាត់មុនដែរតាំងប្រើអូលីវមកបាត់មុនអស់ហើយបងអរគុណស្នប់ចិត្តតោះសារ៉ាយសមត់ខុសស៊ី2កំប៉ុង76ឡានលក់3ថ្ងៃទៀតបងប្អូនមើលច្បាស់កុំឲ្យទិញខុសពេលបងប្អូនទិញសារ៉ាយខុសស៊ីបងប្អូនសួរលេខបញ្ជីការណាសួររលេខបញ្ជីការបងកុំឲ្យចេញមកគេ
ខ្ញុំដោះសាច់ចំោះតាំងចំោះមួយចំហៀងផឹកបានតែពីរកំប៉ុងឥឡូវជីហើយអរគុណស្នាប់ចិត្តឡុងអលៀវសំភីអរគុណស្នាប់ចិត្តអរគុណអរគុណតាសរាយសម្បត្តិគូស៊ីខ្ញុំជឿជាក់ខ្ញុំញ៉ាំឲ្យអូនអរគុណបងសំឡាញ់អរគុណបងសៃកៅសរាយសម្បត្តិគូស៊ីពីរកំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមថែម BB cream 1លក់តែ3ថ្ងៃទេបងណាលក់តែ3ថ្ងៃទៀតទេបងប្អូនណាលក់តែ3ថ្ងៃទៀតទេថែម BB cream 1ឥឡូវបងមកឈុតធំ4កំប៉ុងសារាយសម្បត្តិគូស៊ី4កំប៉ុងណា4កំប៉ុង152ឡា4កំប៉ុង152ឡាហូបបាន4ខែទៅ1ខែ4កំប៉ុង152ឡាហូបបាន4ខែទៅ1ខែថែមថែម BB cream 1ថែមសាប៊ូអូលីវ1ថែមម៉ាសរ៉ាយ1ថែមហ្វូមកាកាឡា1ហ្នឹងគឺរបស់ទៅថែមមកណាកម្មកូនទេម៉ែចែនិយាយត្រូវណាស់និយាយត្រូវគេបងសំឡាញ់ចែនិយាយត្រូវណាស់គេបោកមនុស្សត្រូវកាប់គេនិយាយត្រង់ទេគេនិយាយផ្អែមត្រូវបងគេនិយាយផ្អែមបងអូនឈឺហើយបងអើយអេយ៉ាយ៉ារេឈឺលឿនម្លេះពីមុនខ្ញុំពិបាកបាត់ជើងឬដងបាទធ្វើទុកខ្លាំងណាស់ឥឡូវហូបគូស៊ីបាន15ហើយបានគ្រាន់ហើយអរគុណអ្នកគួយពលសាស្ត្រសំណប់ចិត្តថប1ថប1សំណប់ចិត្តអ្នកគួយពលសាស្ត្រគិះទឹកនៅស្បូនហូបបានអូនបកាយពមាសបកាយពមាសគិះទឹកគិះទឹកគិះឈាមគិះសាច់អីបកាយពមាសសំណប់ចិត្តគិះសាច់គិះទឹកបកាយពមាសគិះឈាមអីណាបកាយពមាសសំណប់ចិត្តអញ្ចឹងមកមើលប្រម៉ូសិន4ម្ដងទៀតហើយខ្ញុំរៀបរាប់របស់ថែមស្រ័យសម្បត្តិគូស៊ី4កំប៉ុង152បងណាគូស៊ី4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែណាហូបបានយូរណាបងណាអត់ហូបបានតិចទេ4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែមហ្វូមកាកាឡាថែមជាបង1ម៉ាសស្រ័យថែមជាបង1 BB cream ថែមជាបង1សាប៊ូអូលីវថែមជាបង1ដុំណាការថែមអញ្ចឹងបងមើលការថែមច្បាស់ប្រម៉ូសិនសម្រាប់ធម្មជាតិគឺអញ្ចឹងណាដើម្បីកុំឲ្យបងប្អូនចាញ់បោពួកអានឹងទៀតកុំឲ្យចាញ់បោពួកវាទៀតណាហើយពេលបងទិញគូស៊ីបងសួររលេងជីកាថាផលិតផលមានច្បាប់ក្រសួងអត់មានលេងជីកាអត់បងកុំឲ្យចាញ់បោគេទៀតបងណាកុំចាញ់បោពួកវាទៀតព្រោះអីពួកវាលក់ខុសច្បាប់អត់មានច្បាប់ទេលក់ខុសច្បាប់បងណាអត់មានច្បាប់ទេអញ្ចឹងបងមើលច្បាប់បងណាកុំឲ្យពួកវាចាញ់បោគេទៀតកុំឲ្យពួកវាបោបងប្អូនទៀតណាកុំឲ្យពួកវាបោបងប្អូនបានទៀតវាបោបងប្អូនច្រើនហើយក្រុមហ៊ុនទទួលបានភៀវរោរឿងច្រើនហើយក្រុមហ៊ុនត្រូវគេរោរឿងបងនេះអឺបងញ៉ាំផលគេផងអតិជនដែលគាត់ទិញផលគេដែលគេនិយាយថាបោះសម្រាប់ធម្មជាតិហ្នឹងគាត់មករោរឿងក្រុមហ៊ុនច្រើនហើយខ្ញុំឆ្អែតឆ្អន់មកណាឥឡូវដល់វគ្គដែលខ្ញុំប្រើប្រកាសឲ្យប្រកាសទៀតកុំឲ្យចាញ់មកគេទៀតមកណានេះអានេះហើយនេះពីរនេះកុំចាញ់មកគេទៀតបងសម្លាញ់ណាចាកុំចាញ់មកគេទៀតបងសម្លាញ់ណាកុំជុំកុំចាញ់បោកគេទេបងសម្លាញ់ណាអាលែកស៊ីរមាស់ប៉កែសំណាប់ចិត្តសារ៉ាសំខគូស៊ីអាលែកស៊ីរមាស់ស្បែកប៉កែតាប៉ៅមានអ្នកគេជាចារណាប៉ៅមានសំណាប់ចិត្តណាមានអ្នកជាចារណាសំណាប់ចិត្តណាសារ៉ាគូស៊ីជួយបានចាជួយបានសំណាប់ចិត្តណាអញ្ចឹងវាចំណេញត្រង់ហ្នឹងបងប្អូនពុកម៉ែដែលឈឺស្លាក់កហូបអាហ្នឹងរះរដូវចុះពោះពេលមកដល់កាហ្នឹងធ្លាក់សកាហ្នឹងខូចប្រះបេះដូងហើយលេបបាត់អត់បងអត់ដឹងទេអត់ហ៊ាននិយាយអត់ដែរជួបពូកមានអ្នកជីហើយ4ម៉ោងលើហើយបងក្តៅខ្លួនតិចហើយរៀងរដូវជុកពោះទៅមករដូវបូកែស្ពឹកដៃស្ពឹកជើងហឺតម្រេចបូកែកាពះពវៀនបូកែដុំគីបូកែណាសវាំងផ្លែកតុយខែផ្លែបូកែជួយបានច្រើនបងប្អូនហូបទៅគឺជួយឲ្យសាច់ស្អាតគ្មានជាងវែកងាយចាស់បញ្ជាក់ណាបងណាស្រ័យសម្បត្តិគូស៊ីជួយឲ្យសាច់ស្អាតគ្មានជាងវែកងាយចាស់ហេអ្នកហូបគូស៊ីងាយចាស់ហេណាអ្នកហូបគូស៊ីសាច់គាត់ចាំល្អណាស់បញ្ជាក់ជូនបងប្អូនអ្នកហូបគូស៊ីសាច់គាត់ចាំល្អណាស់មិនងាយចាស់ទេសក់អត់ងាយស្កូវទេនិយាយចាំទៅគឺសាច់ស្អាតបាត់ជ្រួញទៀតណាសម្រាប់កូនហើយថ្មីថ្មីហូបគូស៊ីល្អណាស់បងសំឡាញ់ណាអូបុប្ផា BTB កូនយំហើយមើលម៉ោងសិនម៉ោង5ខ្ញុំប្រកាសអ្នកឈ្នះតោះម៉ោង5ខ្ញុំប្រកាសអ្នកឈ្នះ
như mơ màu nè. Ok ok mong ok chụp chụp nhóm nơi phổ mô sân tiệt. Ok nó sao phổ màn tí tiệt màu pram đọc tí nhưng mà càng này chứ nè ta phổ mô khí màu. Miss Tariel Tariel bà mê công tử lại bao trả lúc bên bà mê nát chát cho phê sinh chật màu pram đọc tí nhưng mà càng này chứ nè mà khiêm chứ ba chừng cô còn nhanh tạp bí thay có tha thuệ bỏ ơ con thịt đa màu pram đọc tí nhưng mà càng này chứ nè màu bên màu ta màu pram đọc tí nhưng mà càng này chứ nè ta lươn đọc bí nè. Ông bà ư, lưu cái bố bóng ta. Mơ cái bố bóng xe xa phát đông xe khẩn ánh xe chô gồm, xe khẩn ánh xe chô gồm. Xe khẩn ánh xe chô gồm xin lập chết. Màu pram đâm này tí khi nhóm bà căng này chứ nè. Ta. Đi mới tiếp bóng. Tóc của ta là khăn cà ơi, cái bố chùm nuốt đắp tóc của ta bì. Màu pram đâm này tí khi nhóm bà căng này chứ nè, màu vinh bóng. Ta, màu vinh. Ở con dễ niêng. Ở con bóng dân dễ niêng xin lập chết. Ta. Xe sang đó xe không ai xe cho group xe không ai xe cho group xe không ai xe cho group nạp chặt nè màu pram đan tí khiêm bậc cao này chưa nè tò màu pram đan tí nhầm bậc cao này chưa nè màu vinh bông màu vinh lướt bóng lướt lướt toàn đi tò màu pram đan tí khiêm bậc cao này chưa nè nạp chặt lướt lướt màu vinh mà màu vinh màu vinh màu vinh màu pram đan tí khiêm bậc cao này chưa nè hai bông tò lướt lướt màu vinh bông xe nè xe sang sụt đong xe không ai xe cho group xe không ai xe cho group nạp kẹt xe không ai xe cho group xe không ai xe cho group tặng lươn lươn xe không ai xe cho group xe không ai xe cho group tặng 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 máu pram đâm một tí khi nhóm bạc cao này chứ nè tặng xe bóng xe xe tặng xe lươn cổ bộ bóng bóng mơ miên chùm nút đập cổ bộ bóng nát đập cổ bộ miên đập cổ bộ đại bóng ôn trời chứ nè miên tóc của ta pi đại bóng ôn trời chứ nè nè bọn mớ màu pram đâm này tí khi nhóm bà căng này chứ nè bóng xâm lành màu bóng màu vinh màu cho vinh mà màu pram đâm này tí khi nhóm bà căng này chứ nè màu vinh bóng màu vinh màu vinh xin nạp chết màu vinh xin nạp chết công toàn tên nè kê chứ nè bắt lời khuôn ai xe hai tờ cháu kê bắt ọt bàn chứ nè công khăn kê tỏ công khăn kê xin nạp chết màu pram đâm này tí nhóm bà căng này chứ nè màu lươn nó màu lươn màu vinh mà xin nạp bàn khúc nè nợp bàn thằng ọc nè cộng ai tha ọt ban chứ nè ấy ọt ban xì xin nấu cái bò ọt ban xì xin nấu xin nọc chật ná màu pram đâm này tí khi em bật cao này chứ nè màu pram đâm tí nhầm cao này chứ nè ná xe xe xam đón xam xuất đón xe khôn ai xe cho group xe khôn ai xe cho group xe khôn ai xe cho group ná xe khôn ai xe cho group xe khôn ai xe cho group xin nọc chật tỏ màu pram đâm tí nhầm bật cao này chứ nè ok chăm sạp ná màu pram đâm tí màu pram đâm tay chụp niềm biết là nãy cái xe cho group sầm lọc thom chiết ớt ở bục lực á à liệp ấy nó xe cho group sầm lọc thom chiết phong à liệp lên tu dạ to biển biển bàn xe nó ok ta nhôm mơ mau nhôm mơ mau sần à lơ máu buôn xe ở muối nè máu pram đâm tay nhưng mà cái này chứ nè ta à lơ nick kiếm sao mà máu sần chụp bóng ớt chân rồi nó tiền á chân mà rồi ok ta bỏng bàn được không chốt mà rơi bao nát chốt mà rơi nửa sao tại bay ngay tê chốt mà rơi lựa chuột bao con tại bay ngay tê nát chốt mà rơi lựa chuột bao con tại bay ngay tê tăng lên lên chốt mà rơi cứ bao mang cột một nát chốt mà rơi bao mang cột một bao sầm nành chốt mà rơi bao mang chốt mốc chốt khuôn chốt mốc chốt mốc chốt khuôn bao mơ mà nhom nát bao mơ mà nhom thành chốt mà rơi ba này khai bao này choang choang mốc ai rồi môn cá bón môn tung môn tập bóng môn thông thông môn cọp bà miên môn cọp cứ tìm môn cọp phải chảy nè bà miên môn cọp cứ tìm môn cọp phải chảy nè nè bong phở chốt nè bong miên môn cọp cứ tìm môn cọp chảy nhở bong miên chuông mặt chuông cả hóm mặt cả hóm ai rồi bạn ai rồi môn tung bạn môn tung snap bạn snap một khăm áo bạn khăm áo một sọ sku lang bình một cả lốm bạn chuối một khăm áo bạn đo sạch một lang bình bạn đọc sạch một lần với bạn sẽ hạ nó bóng nè chốt năng cứ liệt tới sạch trăm mình chứ vậy nghe chả nẹ tầng ngôn nẹ công chê liệt lõ nè nẹ tầng ngôn nẹ công chê liệt lõ nè bóng nè nẹ tầng ngôn nẹ công chê liệt lõ liệt hạ liệt sạch nè bóng sổ lãnh nè à lâu ní phê ní mong ní lụa tại bay ngay tê lụa tại bay ngay tê tinh tơ cực mục lõ nạc bà một khâu tê ốc con bóng sổ lãnh ốc con bóng sổ lãnh con bóng lựa chuôn bóng ôn tại bay ngay tê tê nát chốt mà rơi
8មុខណាឈុត100មាន8មុខបងសំឡាញ់ណា8មុខលក់តែ100ដុល្លារតម្លៃពេញជិត300បើបងទិញឈុត100ផលិតផលគ្រប់មុខចុះតម្លៃនៅសល់តែ12ដុល្លារ5កែបងផលិតផលគ្រប់មុខចុះតម្លៃនៅសល់តែ12ដុល្លារ5កែបងសំឡាញ់ណា12ដុល្លារ5កែបងសំឡាញ់ណា12ដុល្លារ5កែម៉ោង5:10នាទីខ្ញុំចាប់ផ្ដើមឲ្យបងប៉ៅសរសេរឈ្មោះហើយខ្ញុំចាប់ផ្ដើមចាប់ឆ្នោតណាចាប់ឆ្នោតហ្មងបងអីចាប់ឆ្នោតហ្មងណាឲ្យសក្រិតចាប់ឆ្នោតហ្មងបងប៉ៅធៀមណាបងប៉ៅធៀមតោះក្រដាស់បិចឯងយកក្រដាស់បិចក្រដាស់បិចក្រមត្រៀមបងប្អូនណាត្រៀមក្រមណាមិនមានសិតទៅទឹកណាត្រៀមណាត្រៀមខំមិនស្រីសម្រាប់ធម្មជាតិត្រៀមតោះឈុត100លក់តែ3ថ្ងៃណាបច្ចាក់ទៀតបច្ចាក់បច្ចាក់ទៀតបងប្អូនទិញអត់តន់ហាមជាអ្នកលក់ណាកុំតន់តាណាមកវិញបងប្អូនណាហើយគ្រាវិញស្ដាប់អ្នកឈ្នះឈុត100លក់តែ3ថ្ងៃទៀតឯងມັນស្អមិនសមិនល្អមិនស្អាតមិនចំណេញឲ្យជាអ្នកលក់ឈុតដែរចំណេញជាងគេគឺឈុត100ឈុតដែរចំណេញជាងគេគឺឈុត100ណាអត់មានឈុតណាចំណេញជាងហ្នឹងឯងមកមុខនេះមកដបនេះ50ដុល្លារបើបងយកឈុត100ខ្ញុំចុះតម្លៃជូនបងប្អូននៅសល់តែ12ដុល្លារ5កែណាអានេះម្ដង50ណាម្ដង50បងសំឡាញ់ម្ដង50តែបងយកឈុត100ចុះនៅសល់12ដុល្លារ5កែឲ្យមួយសេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនណាធានាថាលាបសេរ៉ូមហ្នឹងអត់ងាយចាស់ទេខ្ញុំធានាឲ្យបងប្អូនដែលលាបសេរ៉ូមសាច់ចាំអត់ងាយចាស់ទេធានាជូនធានាជូនម្ដង50ចុះនៅសល់12ដុល្លារ5កែឲ្យមួយរាជនីស្បែកសបងប្អូនដែលមានសម្បល់ខ្មៅខ្លាំងណាប្រើអត់ងាយសណាបងប្អូនប្រើរាជនីស្បែកសខ្ញុំធានាជូនប្រើអីមិនងាយសសោះហ្មងណាស្បែកខ្មៅខ្លាំងហ្មងខ្មៅកប់អត់ងាយសបងប្រើសេរ៉ូមសាច់ចាំសបងណាបងមកប្រើសេរ៉ូមសាច់ចាំគឺសខ្ញុំធានាជូនណាមកឈុត25ខ្ញុំចោះជូតបងដល់សល់12ដុល្លារ5កែឯងចោះជូនបងនៅសល់តែ12ដុល្លារ5កែបងសំឡាញ់ណាឲ្យបងមួយទៀតហ្វូមការក្លាបងហ្វូមការក្លាបងមិនល្អអត់លក់ទេដោះមុខសបាត់ស្នាមបាត់មុនហើយដោះខ្លួនបាត់សង្វាទៀតខាត់ស្បែកសណាសម្រាប់អ្នកតងុនណាបាត់សង្វាសង្វាកងខ្ជិលប្រកែមែនតើណាមកដក20ដុល្លារចោះជូនបងនៅសល់12ដុល្លារ5កែខ្ញុំឲ្យបង12ខ្ញុំឲ្យបង12ណាខ្ញុំឲ្យបង12សាប៊ូអូលីវឲ្យបងមួយដុំណា BB ក្រែមការពារអំណាថ្ងៃបង BB ក្រែមការពារអំណាថ្ងៃប្រើបានទាំងប្រុសទាំងស្រីណាចំនួនម្សៅត្រប់ចំនួនម្សៅផាត់បានលាបតិចតិចបានស្អាតណាលាបតិចតិចស្អាតហ្មងលាបតិចតិចស្អាតមុខណាមកដប30ដុល្លារបើបងយកឈុត100ខ្ញុំចុះនៅសល់តែ12ដុល្លារ5កែបង1 2 3 4 5 6 7 8ចុងក្រោយម៉ាសស្រ័យសមុទ្របាត់បាត់ជ្រួញມັນបាត់ជ្រួញມັນយកលុយបងហ៊ានតនីជូតបងបើសិនជាមុខបងជ្រួញណាបើសិនជាមុខបងជ្រួញបងបិទម៉ាសស្រ័យសមុទ្រណាបងបិទម៉ាសស្រ័យសមុទ្រគឺបាត់ជ្រួញលឿនណាណាបាត់ជ្រួញលឿនណាបងសំឡាញ់បាត់ជ្រួញលឿនមែនតើសាប៊ូអូលីវស្ដាច់សាប៊ូបងល្អមែនតើណាក៏បាត់ជួយនេះគ្នាដែរបាត់ជួយនេះគ្នាចាប់លើមែនចាតិចទៀតបង5 10នាទីម៉ោង5 10នាទីចាប់ដល់ណាម៉ាសស្រ័យសមុទ្រម៉ាសស្រ័យសមុទ្រមកប្រអប់ណាមកប្រអប់40ដុល្លារធានាថាបាត់ជួយបងបាត់ឲ្យជាប់គ្នា15ថ្ងៃទៅ30ថ្ងៃណា15ថ្ងៃទៅ30ថ្ងៃបងបាត់ឲ្យជាប់កុំឲ្យឈប់ណាបងបាត់បងម៉ាសាបងធ្វើតាមវិធីក្រុមហ៊ុនណែនាំខ្ញុំធានាជូនបងណាខ្ញុំធានាជូនបងអូហូបងកែសិនស្ដីបងខ្ញុំធានាជូនបងថាបាត់ជ្រួញខ្ញុំហ៊ានធានាខ្ញុំហ៊ានធានាជូនបងថាបាត់ម៉ាសស្រ័យគឺបាត់ជ្រួញអ្នកណាថាមិនថាទៅមិនជឿមិនព្រោះស្រ័យសម្បត្តិគូស៊ីល្អណាស់ខ្ញុំស្រឡាញ់ពេញបេះដូងអរគុណបងស្រឡាញ់បងស្រឡាញ់អរគុណបងស្រឡាញ់ម៉ាសស្រ័យសម្បត្តិបាត់ជ្រួញសាហាវបងណាម៉ាសស្រ័យសម្បត្តិបាត់ជ្រួញសាហាវបងស្រឡាញ់បងបាត់ឲ្យជាប់គ្នារយៈពេល15ថ្ងៃទៅ30ថ្ងៃ
มองนั่งตัวตัวมาสบายมุกซ้อมมัดโลกบัดช่วยมันแม่นแต่บัดช่วยมุกเตะคือซ้อมมุกเตียดนะซ้อมมุกสหายนะมองสำนักมาสลายสมบัติบัดเพลียมซ้อมเพลียมมาสลายสมบัติบัดเพลียมซ้อมเพลียมมาปอบสายสับบ่าวบ้องเต็งชุดมาเลยบ้องเต็งชุดมาเลยเพียงจ่อจุดบ้องในซาดับปีหลาพรำไก่บ้องนะบ้องเต็งชุดมาเลยเพียงจ่อจุดบ้องในซาดับปีหลาพรำไก่ต่ออะไรบ้องเมื่อชุดมาเลยนะแตงอ่อนนี่คือชุดร้อยบองสำลันโอ้หลิกเอาให้ลูกหลิกฉันนั่งมึงหลิกครั้งนะต่ออันนี้คือชุดร้อยบองนะปมใบมกบองดำไล่เป็นจิตใบร้อยลาลวดจูดบองตามร้อยลาบองสำลันนะลวดจูดบองตามร้อยลาบองนะบองเมื่อหายถ้าเช้าอันฝนนาบองนะปมใบมกนี่ตามร้อยลาบองลวดแต่ใบไงจีดีนะลวดแต่ใบง่ายบอสมัยนั้นลวดแต่ใบง่ายยังนะขยันชราอันเป็นแตงบอผมใบมกนะผมใบมกลวดตายมวยร้อยเดือดละบอสมัยนะลวดแต่ใบง่ายบอเลื่อนเลื่อนบอสมัยนะเลื่อนเลื่อนบอสมัยเทียมดาวมาประกาศชั่วโมงแล้วไอ้บอผมตอนตั้งน่ะเสียสามสิบดาวมองโชว์คำมันเสียสามสิบดาวโชว์คำมันสไลด์สไลด์ซ้อมเชียร์สไลด์สไลด์ซ้อมเชียร์นะเสียสามสิบดาวเสียคนไหนเสียจุกรุบเสียคนไหนเสียจุกรุบโชว์คำมันเข้มสไลด์สไลด์ซ้อมเชียร์นะติเตียจับชิมูแล้วไงติเตียจับเป็นบอลแล้วไงติเตียประกาศชิมูในชีแนลแล้วมาปรามดำตีเตรียมบอลอ่ะแล้วชิดดาวมาเลยมาปรามดำตีดาวเลยนะเจ้านั่งชนร้อยบอลบอลปลาไอ้มันสะอาดบอลปลาไอ้มันซอบอลปลาไอ้มันอ่อบอลไอ้ปลาแบบพอสำหรับความเพียรบานบอลนะมีดโปรโมชั่นชุดบอลสหายโปรโมชั่นคือจูนบอลสหายบอลสมัยนะโปรโมชั่นสหายจูนบอลสมัยเช็ดโอมนะกรมตอนตอนนาบองสำนักประกาศชุมนุมในเชนเลยนะไอ้ยาเมียนเนี่ยเรียบเลยตัวอับตะใบไงซอโอ้จานโยเม่จานโยเม่สนับจัดยมเรียบตะปีไงไอ้ซอแต่เหมือนซอสกู้แต่เป็นซอพลายจ้ะเนี่ยมองเปิลมาทอดก็เตะก็จบปีกระป๋องเมียนเนี่ยเรียบเลยตัวอับใบไงซอยมเรียบตะปีไงยี่จานโอนเนี่ยใส่เละคิมสไลน์ผลพาสำหรับทอมเชียดนะผลพาสำหรับอ๋อเราอ๋อก็สนับจัดเนี่ยวันนี้อ่ะขยมเรียบเลยตัวอับบานไปทั้งไงสบายขยมหลังซอพลื้นลงแต่มาดองวันนี้จังโอนโอนเรียบปีไงซอขยมเรียบแต่ปีไงนะบอกโอนสบายขยมเรียบแต่ปีไงหลังใครนะสบายขยมเรียบแต่ปีไงคือหลังใครหมอนะเลนี่คือบอกโอเลียเตอร์แต่เนี่ยถ้าซอสอ่านมองแต่เนี่ยถ้าสไลน์สบายคนไหนน่าสนับจัดนะเลนี่คือมาดอปบอกโอนะมาดอปห้าซับจอซอสามซับไปบองนะเลมาดอปห้าซับจอซอสามซับไปนะก้มตัวนะบองมาปรางดำตีประกาศในเชียร์แล้วไอเตอร์เอาเลนยังมือปิดดาวดาจงเลนมือดาจงเก็บประกาศในเชียร์เลนเลนมือบองวันดีเลตัวอัพยิมเลตัวไปไงเตอร์ซอฟเลยลงแต่เราจ้าสนับจัดโอเลียแต่ปีไงโอนซอยนะโอนเลียแต่ปีไงคือโอนซอมองนะเลดออฟนี่โอนเลียแต่ปีไงคือโอนซอนะจ้ะจังบองโอนจังบานเลยอ๋อจังบานเลยเลียไปซอให้อเมียนพอปะปออเมียนจิกะเมียนจิบับปีกระทรวงสุขาภิบาลเลียไพซอกระอบนะสบายใจสัจจำเชียงสัจจำสัจทำไมเชียงแหวนไงจ้ะเลดออฟช่วยบานสำหรับจ้ะนะเลดออฟช่วยบานนะเลียสบายซอให้บัตรสนามบัตรกัดบันทอยสังวาให้บัตรกระดิ่งนะให้ตั้งหมดลงอันไงจ้ะเหรอนะให้สำคัญคือสบายซอได้ทอมเชียดมองอัดเมียนอัดซอจ่อยท่าอัดซอสไลเต็กคือซอให้เมียนสำนักเมียนเชียดมองนะซอทอมเชียดสะอาดมองบองโอนบองโอนนั่นหรือมองบองโอนสลายนะเล่มาดอกห้าซับจนซอสามซับบองนะเล่มาดอกสามห้าซับนะเล่มาดอกห้าซับจนซอแต่สามซับหลายบองนะมวยดอกห้าซับหลายจนซอแต่สามซับหลายเตะไตบ่าบองจองซอเลื่อนได้ตอนจัดนะบองท่าโอโอน่ะบองจองซอเลื่อนคลังอ่ะบ้านบองจองซอเลื่อนคลังบองปลากู้ชิมวยริชนิสไปซออันนี้มาไพ่แพมลาอันนี้สามสับนะอันนี้มาไพ่ปรามลาอันนี้สามสับบองสมัยมาไพ่ปรามลาสามสับบองนะโปรโมชั่นจ้ะริชนิสไปซอบองเยอะไปชุดแต่ห้าสับไปบองเยอะริชนิสไปซอไปชุดแต่ห้าสับแต่ห้าสับไปนะริชนิสไปซอไปชุดห้าสับขย่มโปรโมชั่นจังไกรประกาศให้แชร์กันรอโปรโมชั่นจังไกรจะประดามเดือดจำหายคือจะประดามประกาศให้แชร์
ប្រម៉ូសិនសារាយសមគូស៊ីជាលើកចុងក្រោយហើយចាប់ផ្ដើមប្រកាសអ្នកឈ្នះតែម្ដងណាត្រៀមត្រៀមខ្លួនឲ្យហើយផឹកទឹកសិនសម្រួលអារម្មណ៍តិចទៀតមេគេជេរអ្នកឈ្នះគេសប្បាយចិត្តអ្នកឈ្នះគេជេរយើងអញ្ចឹងបងប្អូនសន្យាមួយគ្នាកុំលេងខូចបាក់ឈ្នះរង្វាន់កុំជេរខ្ញុំចាំឈ្នះឲ្យស្អែកណាព្រោះរង្វាន់មានច្រើនណាស់បងប្អូនណាបញ្ជាក់ជូនឲ្យហើយរង្វាន់មានច្រើនណាស់តុក្កតាមានកោរីភ្នំកបោបកោរីភ្នំមិនមែនមួយក៏មិនមែន100ដែរមានរាប់រយកដោដែលទុកចាយជូនបងប្អូនអញ្ចឹងបើថ្ងៃនេះបងប្អូនមិនឈ្នះសូមចាំឈ្នះនៅថ្ងៃក្រោយអូខេណាហាមជេរអ្នកលក់អ្នកលក់ក៏ដឹងធ្វើមិនដែរហាមជេរម្ចាស់កដោណាអញ្ចឹងបងប្អូនមិនឈ្នះថ្ងៃនេះសូមចាំឈ្នះថ្ងៃក្រោយព្រោះកដោមានច្រើនណាស់អូខេតោះសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយជឿអ្នកលក់ក៏ជឿអត់ក៏អត់ណាជឿក៏ទិញអត់អត់ជឿក៏មិនបាច់ទិញអាចដើមឡងអាចអស់រំឡងចោលណាបងប្អូនពុកម៉ែដែលមានឫដងបាតឬក៏ដុំគីណាបងប្អូនដែលមានពុកបងប្អូនពុកម៉ែដែលមានឫដងបាតឬក៏ដុំគីណាខ្ញុំឲ្យបងប្អូនមើលរូបភាពណានេះបងប្អូនដែលមានដុំគីចាបងប្អូនជឿជាក់លើគូស៊ីក៏ទិញយកប្រើប្រាស់បាទជឿក៏ហ៊ានខំដែរណាអាផ្លយនៅភូមិកောင်ស្រែឃុំល្វេស្រុកស៊ីធោកណ្ដាខេត្តព្រៃវែងក្មេងដែលមានបញ្ហាគិតទឹកពីកំណាត់ហូបគូស៊ីជាណាគាត់ហូបស្រ័យសម្រាប់គូស៊ីជាបងជឿក៏ជឿបងអត់ក៏អត់ខ្ញុំក៏ហ៊ានខំដែរណាបងជឿក៏ជឿបងអត់ក៏អត់បញ្ជាក់ជូនណាជឿក៏ជឿអត់ក៏អត់គាត់មានបញ្ហាដុំគីណាអញ្ចឹងបើសិនជាពុកម៉ែដែលមានបញ្ហាដុំគីចា៎ឬក៏ពុកម៉ែបងប្អូនដែលមានឬដងបាតណានេះអានេះដុំគីណាខ្ញុំឲ្យបងប្អូនមើលឬដងបាតមួយទៀតចា៎នេះដុំគីដុំគីនេះដុំគីនេះដុំគីនេះឬដងបាតណានេះដុំគីមុននឹងលេបគូស៊ីនេះជំងឺឬដងបាតមុននឹងលេបគូស៊ីឥឡូវសូមមើលពេជាវិញចាំត្រូវទេនេះពេហូបគូស៊ីជាណាចានេះរូបភាពដែលគាត់ហូបសារាយគូស៊ីជាចារូបភាពដែលគាត់ហូបសារាយសម្បត្តិគូស៊ីជាណាអានេះមុនមុននឹងគាត់ហូបសារាយគូស៊ីអូនណាមុននឹងគាត់ហូបសារាយសម្បត្តិគូស៊ីចាអញ្ចឹងរូបភាពនេះបងប្អូនជឿក៏ជឿអត់ក៏អត់អត់អីទេមួយមុខអ្នកលក់មួយនេះអត់ចេះបខំទេមានមួយនេះអត់ចេះបខំអ្នកណាគេទេណានិយាយអក្រក់តិចចាស់បងប្អូនណាអីវិជ្ជាការពុតមែនយកចេះបខំគេមែនណាជឿ 100% សសូយ៉ាអតិជនឬអីមិនជឿបើអតិជនជាហ្នឹងជាឬអីមិនជឿណាអញ្ចឹងបងប្អូនជឿក៏ជឿអត់ក៏អត់បញ្ជាក់ជូនបងប្អូនចឹងណាតែដូចខ្ញុំនិយាយអញ្ចឹងសារាយសមត្ថគូស៊ីគឺជួយឲ្យមានអ្នកហូបជាចាណាខ្ញុំក៏ជាដែរប្រើគូស៊ីជារលាកច្រមុះហើយអរគុណបងសំឡាញ់សំណាប់ចិត្តថតមួយបងប្អូនសំថតមួយសំថត feedback មួយសិនសំថត feedback មួយសិនខ្ញុំក៏ប្រើសារាយគូស៊ីដែរជាពីបញ្ហារលាកច្រមុះចំក៏ទៅលាបអាផេងបល័យសាច់ស្អាតហើយលាបលេទឹកអប់នឹងក្អូបម៉េះចានោះបល័យហើយនោះផេងទឹកអប់ចាក្អូបហ្មងណាក្អូបហ្មងណាតោះអញ្ចឹងសម្រាប់គូស៊ីបើបងប្អូនគិតថាมันពូកែក៏បងប្អូនគិតតាមហ្នឹងណាបើបងប្អូនគិតថាអូគូស៊ីគេពូកែម៉ែហើយក៏ជាម៉ែប្រផុសសម្រាប់ធម្មជាតិល្អគ្រប់មុខមិនចេះកុហកទេចាអរគុណបងសំឡាញ់អរគុណបងសំឡាញ់ចិត្តណាអូគឺជាពិតមែនអូយអ្នកឲ្យ feedback រាប់ម៉ឺនអ្នកដែលជាអូទៅក្រុមហ៊ុនសម្រាប់ធម្មជាតិគេឲ្យអាល់ប៊ុមអ្នកជាច្រើនណាស់រាប់រយរាប់ពាន់អាល់ប៊ុមដាក់អស់ទេសោះខាងក្រៅទៀតហើយនៅក្នុងទូរស័ព្ទច្រើនទៀតដាក់អស់មានតែចាសោះច្រើន feedback បងណា feedback អ្នកជាគឺរាប់ម៉ឺន feedbackច្រើនម៉ែច្រើនពេលដល់ខ្ញុំលេងផុសហើយបងប្អូនដែលមើលខ្ញុំ live ឃើញ feedback រហូតទេ
តែគាត់ដែរខ្ញុំផុសហេព្រោះអី feedback ច្រើនពេកខ្ញុំវាខ្ជិលផុស feedback វាច្រើនពេកឡើងលែងផុសហេហ្នឹងខ្ញុំជឿជាក់ខ្លាំងណាអូនណាអស់គាត់សម្រាប់ចិត្តអញ្ចឹងបើសិនជាពុកម៉ែមានឬដងបាទឬដងបាទជឿជាក់ 10,000% អស់គាត់មកសម្លាញ់ខ្ញុំយកឈុត 100 សម្រាប់ចិត្តរ៉ាហ្វុងឆាត់ចូល Paper មាសអត់ឈុត 100 លើ3 ថ្ងៃទៀតចោលបងអូនណាឈុត 100 3 ថ្ងៃទៀតចោលឲ្យបងប្អូនណាបញ្ជាក់ជូនបងប្អូនឲ្យបងប្អូនឲ្យចូលចិត្តឈុត 100 ណាបងប្អូនឲ្យចូលចិត្តឈុត 100 ទិញឲ្យហើយបងណា3 ថ្ងៃទៀតបិទលក់ហើយសារ៉ៃសវកគូស៊ី3 ថ្ងៃទៀតក៏ចាប់ប្រម៉ូសិនដែរបងណា3 ថ្ងៃទៀតចាប់ប្រម៉ូសិនសារ៉ៃសវកគូស៊ីនេះគ្នាណាបងប្អូនពុកម៉ែឬដងបាទដោះសាច់ជាមួយដងគីជឿក្បាលហើយអស់កម្លាំងឧស្សាហ៍កុកចោលរះរដូវជោគពោពេលមករដូវពលឡានសារ៉ៃសវកគូស៊ីជួយបានបងប្អូនដែលមានបញ្ហាហឺតម្រេចទឹកដោះទឹកដោះហឺតម្រេចណាលើជាតិអាស៊ីតហឺតម្រេចលើជាតិអាស៊ីតឈឺស្លាកហើមដែរជាងស្ពុកដៃស្ពុកជើងដើមរួយនឹងសារ៉ៃសវកគូស៊ីពូកែណារោគស្ត្រីទាស់រីងរៃរះរដូវពូកែណាធ្លាក់សោកម្រិតធ្ងន់កម្រិតណាក៏ដោយសារ៉ៃសវកគូស៊ីពូកែធ្លាក់សោធំខ្លាំងទៀតក៏ពូកែដូចគ្នាដែរតោះប្រមូលសិនចុងក្រោយ7នាទីទៀតប្រកាសអ្នកឈ្នះបងប្អូនចាប់ដើមស្រងឈ្មោះហ្នឹង7នាទីទៀតចាប់ដើមប្រកាសអ្នកឈ្នះបងប្អូនចាប់ដើមស្រងឈ្មោះហើយបងប្អូនចាប់ដើមស្រងឈ្មោះហើយ7នាទីទៀតចាប់ដើមប្រកាសបងប្អូនចាប់ដើមស្រងឈ្មោះអ្នកឈ្នះហើយស្រងឈ្មោះអ្នកខមមិនហើយស្លាយកអ្នកឈ្នះតាបងប្អូនចាប់ដើមស្រង់ឈ្មោះអ្នកឈ្នះហើយណាធៀមប្រមោសិនសរាយសមរគូស៊ីចុងក្រោយនៅសល់តែ3ថ្ងៃដូចគ្នាចាប់ចិត្តចាប់ដូចគ្នាបងប្អូនទិញមិនតន់ហាមជេរអ្នកលក់សរាយសមរគូស៊ីដោះស្រាយបានបញ្ហាជំងឺក្នុងរាងកាយបើសិនជាបងប្អូនជឿជាក់2កំប៉ុង76ដុល្លារមកណា2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1ថែម BB cream 1បងសំឡាញ់2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1ឈុតធំ4កំប៉ុងបងសំឡាញ់3ថ្ងៃទៀតបិទប្រម៉ូសិនហាមជេរអ្នកលក់សារាយគូស៊ីហូបទៅជាពីបញ្ហាឬដងបាទដុំគីសដុសសាច់ច្រមុះឈឺក្បាលហិតហើយអស់កម្លាំងឧស្សាហ៍កុកចោលជំងឺផ្សេងផ្សេងហឺតម្រេចផ្សេងហើយជួយឲ្យសាច់បងប្អូនស្អាតសាច់ចាំក្មេងជាងវ័យមងាចាស់ជួយឲ្យសាច់ស្អាតក្មេងជាងវ័យមងាចាស់ណាបងប្អូនណាទៀតដូចខមមិនអត់ព្រមសេតែអត់សេអត់ឲ្យអត់សេហ៎ចូលមើលតែអ្នកដែលខមមិនអត់សេគេដល់ឈ្នះហើយណាអញ្ចឹងបងប្អូនបងប្អូនកាត់ឈ្មោះនឹងសិលេចយកតែអ្នកសេបានហើយអ្នកសេមិនកាត់ឈ្មោះអ្នកសេគេអត់កាត់ឈ្មោះបងប្អូនណាអ្នកដែលខមមិនថាស្រឡាញ់សមត្ថធម៌ជាតិអត់សេហើយគេអត់កាត់ឈ្មោះទេអត់អីយើងស្រួលខ្ញុំចូលមើលតែពេលតែខមមិនពេលដែលបងប្អូនចូលខមមិនណាបងប្អូនគាត់ចូលមើលថាសេអត់បើអត់សេក៏អត់កាត់ទេណាអញ្ចឹងល្អហើយចូលមើលសេនៅបើសេចាំកាត់បើអត់សេមិនកាត់ទេតោះអូខេតោះអត់សេគេដល់ឈ្នះហើយបងអត់សេគេកាត់ឈ្មោះហើយសារាយសមគូស៊ីឲ្យបងប្អូនហូបទៅជីហើយសាច់ស្អាតគ្មានជីវិតងាយចាស់ទៀតអូសាច់ចាំឈឺថ្មិញបកាយលេខ1ឈឺថ្មិញបកាយលេខ1និយាយមើលដាក់ទឹកបាត់ឈឺថ្មិញអូចាយសៃអូននិងសម្រាប់ធម្មជាតិអាយដលក្នុងបេះដូងខ្ញុំរបស់ខ្ញុំដែលជៀសផុតពីការវះកាត់ច្រមុះហើយអរគុណបងសម្ដែងចាស្មីនអូយកាយម្លេះល្អម្លេះចាយសៃអូននិងសម្រាប់ធម្មជាតិអាយដលក្នុងបេះដូងខ្ញុំខ្ញុំជៀសផុតពីការវះកាត់ច្រមុះហើយអាយសាហូបសារាយគូស៊ីអរគុណបងសម្ដែងអរគុណបងចាហូបគូស៊ីជាពីជំងឺហើយសាច់ចាំក្មេងជាងវះងាយចាស់ទៀតអូរ៉ូណាបានហូបងាយបាននេះណាបងប្អូនទិញតន់ទិញតន់ហាមជាអ្នកលក់ខទៅទិញឬក៏ឆាទៅទិញយូរមានអ្នកលើកអភ័យទោសដូចគ្នាសាមឿនយកប្រមូលសំណប់ចាស់ឆាតចុះភ័យសំណប់ចាស់តោះប្រមូលសិនស្រ័យសមត្ថគូស៊ី2កំប៉ុង70អា4កំប៉ុង152បងណានេះ4កំប៉ុង152ដុល្លារហូបបាន4ខែទៅមើលខាតថ្លៃឯងបងប្អូនដែលស្រ័យតែថ្លៃបងស្ដាប់អូនឲ្យច្បាស់ណា4កំប៉ុង152ហូបបានពី4ខែទៅ6ខែទៅ8ខែតាមវ័យតាមអាយុតាមសុខភាពអ្នកជំងឺសួរតែថ្លៃអត់
บ่ฮอบជាពីងឿយហ្នឹងហើយគុនទៅមួយខែចំណាយអស់ហ្មងហ្នឹងអូនឯងសារ public គុនទៅបងមួយខែបងចំណាយអស់ប្រមាណ152ថ្លៃឯងបងទៅក្រៅប្រទេសក៏អស់ច្រើនហ្នឹងដែរដូចមិត្តភ័ក្តិបងម៉ាក់មិនអញ្ចឹងត្រូវទៅវះទៅវះអង្គញជគុំគាត់អស់3000ដុល្លារគាត់អត់ទៅទេគាត់ទិញគូស៊ីហូបណានេះបងជឿមកស្ដាប់សលេងហ្នឹង feedback ថ្មីប្រចាំឆ្នាំណាត្រូវវះអស់3000ត្រូវទៅវះនៅវៀតណាមវះជគុំណាអស់3000តែគាត់អត់ទៅទេគាត់ហូបគូស៊ីឥឡូវដើរបានដើរបានផលស្ដាប់បងកុំថាអ្នកលក់ចេះនិយាយគាត់ចែកគាត់អស់ខ្លាញ់ជង្គង់ហ្នឹងអាការៈអស់ខ្លាញ់ជង្គង់គឺដាក់ផងហ្នឹងចង់ហូចទេដើរទៅញ័រជើងដើរទៅញ័រជើងអាហ្នឹងអស់ខ្លាញ់ជង្គង់ហើយហើយគាត់ទៅវៀតណាមហ្នឹងគឺប៉ែតឲ្យគាត់ដូរក្រុមអង្គញ់ជង្គង់ហ្នឹងចេញអស់3000ដុល្លារអញ្ចឹងក៏បងប្រាប់គាត់ថាឲ្យសាកញ៉ាំឆ្នាំនេះសិនទៅអញ្ចឹងក៏គាត់ញ៉ាំអស់ថាអត់10ថ្ងៃឥឡូវគាត់ថាគាត់ដើរបានលែងញ័រជើងហើយធូរជាងមុនច្រើនអញ្ចឹងហ៎ឃើញអត់មិនបាច់ទៅក្រៅប្រទេសទេបងនៅតែក្នុងប្រទេសនៅក្នុងស្រុកយើងហូបតែគូស៊ីហូបតែមុខឯងមិនបាច់ច្រើនមុខអញ្ញាយឯងអត់ថ្លៃឯងបងមុននឹងបងនិយាយថ្លៃបងអាចស្ដាប់ប្អូនបរិយាយសិនណាស្រាសម្រាប់គូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ1ខែ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ1ខែថែមមកស្រាយភាបាជួយតម្លៃ40ដុល្លារ1ថែមប៊ីប៊ីគ្រីមការពារអំណាចថ្ងៃចំនួនម្សៅត្រប់ចំនួនម្សៅផាត់បានការពារកុំឲ្យឡើងអីរួយទាំងថ្ងៃអនាគត1ដប30ដុល្លារខែបង1អូប៊ីធ្នាក់សាប៊ូអូលីម្ដុំ10ដុល្លារដុំបាត់បញ្ហាមុនគ្រប់ប្រភេទចាដកទៅមុនអត់មូនតែមានមុនអត់មូនដុសបាត់ណាបាត់បញ្ហារមាស់ខ្នងស្រេងកលរមាស់ផ្សេងផ្សេងណាបាត់ខ្លាំងខ្លួនម្ដុំ10ដុល្លារបង1ហ្វមការកាឡាបងណាបងសៀហើយចាំចូលខមមិនណាតែអញ្ចឹងបំពល់កាត់ឈ្មោះហេប្រកាសលើហើយដល់ម៉ោងលើហើយអូខេចុងក្រោយហើយដល់វគ្គប្រកាសហើយហ្វមការក្លាបឲ្យបង1ហ្វមការក្លាបឲ្យបង1បងសំឡាញ់ខ្ញុំញ៉ាំឆ្នាំនឹងល្អមែនមានកូនហើយបន្តញ៉ាំទៀតបានដល់ល្អណាបងហូបទៅបងល្អណាណាអញ្ចឹងអានេះឈុត152ឈុត152ដុល្លារមានប៉ុណ្ណឹងណាមានសារ៉ាគូស៊ី4កំប៉ុងមានហ្វមការក្លា1មានសាប៊ូអូលីវម្ដងមានប៊ីប៊ីគ្រីម1មានម៉ាសារ៉ា1អញ្ចឹងបងប្អូនមើលច្បាស់ដើម្បីកុំឲ្យចាញ់មកគេទៀតកុំឲ្យចាញ់មកគេទៀតណាគូស៊ីពេលរបងតេញបងសួររលេខបញ្ជីការគូស៊ីពេលរបងតេញបងកុំភ្លេចសួររលេខបញ្ជីការផងណាត្រូវសួររលេខបញ្ជីការផងគូស៊ី4កំប៉ុងជិតធំ4កំប៉ុងហ្វមក្លាប1អូលីម្ដង BB cream 1ម៉ាសារ៉ាយ1ឈុត152ដុល្លារមានប៉ុណ្ណឹងណា152ដុល្លារគឺមានច្រើនមែនតើបងណានេះឈុតនេះគឺឈុត152ដុល្លារច្រើនមែនតើច្រើនណាស់សំណប់ចិត្តច្រើនមែនតើណាច្រើនណាស់សំណប់ចិត្តឲ្យតែពូកែអញ្ចឹងខ្ញុំទិញរហូតព្រោះខ្ញុំនឹងញ៉ាំថ្លៃរបស់សម្រាប់ល្អរណាបានរបស់ល្អថ្លៃប៉ុណ្ណឹងរណាបានអរគុណសំណប់ចិត្តខួយពូសាសំណប់ចិត្តតោះខមមិនប្រាប់ដល់សៀសិនមកណាសៀ30ដងសៀ30ដងចាំចូលខមមិនតែអញ្ចឹងបើកាត់ឈ្មោះហេនិយាយខ្លះខមមិនទៅអត់អត់នេះហឺអត់អត់សែចូលទៅមើលអត់សែអ្នកខ្លះខមមិនអត់ខមមិនអត់សែហើយបងណាអ្នកខ្លះចូលខមមិនឆ្លាញ់សមត្ថធម៌ជាតិឆ្លាញ់សមត្ថធម៌ជាតិឆ្លាញ់សមត្ថធម៌ជាតិប៉ុន្តែអត់សែទេអញ្ចឹងបងបើកកត់ឯណាអញ្ចឹងមុននឹងបងប្អូនចូលខមមិនបងប្អូនចូលសែសិនសែ30ដងសែខ្លួនឯងសែចូលក្រុមសែខ្លួនឯងសែចូលក្រុមសែខ្លួនឯងសែចូលក្រុមណាអញ្ចឹងបងនឹងបើកកត់ឈ្មោះកត់ឈ្មោះតិចទៀតខ្ញុំប្រកាសដូចនេះហើយតោះឥឡូវដល់ម៉ោងណាបងបើកកំពុងកត់កត់បានច្រើនបង7នាទីចាតោះតោះតោះបងសំអរអរគុណបងសំឡាញ់អរគុណបងបងតែងតែបងតែងតែកំងគូស៊ីឈុតធំរហូតព្រោះសមាជិកបងញ៉ាំទាំងអស់គ្នាអូយអរគុណបងសំឡាញ់អរគុណបងសំអរតោះសែផងបងសែឲ្យចាំចូលខមមិនបើបងសែចូលបើបងអត់សែទេបងចូលខមមិនបើកាត់ឈ្មោះហេណាឥឡូវកំពុងកាត់ឈ្មោះហេណាកាត់ឈ្មោះរអ្នកតែសែទេតោះសៀសិនចាំចូលខមមិនសៀសិនចាំចូលខមមិនសៀសិនចាំចូលខមមិនអញ្ចឹងបានមានអត្តភាពឈ្នះបានតោះសៀសិនចាំចូលខមមិនអូនអាខមមិនឆ្លាញ់សម្រាប់ធម្មជាតិគេមិនឲ្យឈ្នះបើ
ថាមិនខ្ញុំស្រឡាញ់សមធម្មជាតិបងកាត់ផេកថ្មីផងនេះផេកថ្មីខមមិនត្រូវផេកស្រីអូនអត់មានអ្នកខមមិននេះត្រូវដាក់លើប1លើប2វិញខុសខុសលក្ខខណ្ឌនេះណាតែខមមិនទី2ទី3ទី2ទី3គេដាក់ឈ្នះហេគេឲ្យអ្នកដែលសៀ30ដងសៀខ្លួនឯងសៀចូលក្រុមហើយខមមិនស្រឡាញ់សមធម្មជាតិស្រឡាញ់សមធម្មជាតិស្រឡាញ់សមធម្មជាតិអានឹងមិនគេកាត់គ្រប់លក្ខខណ្ឌគេកាត់ពើមាសតោះតាតាដល់មកប្រកាសជាឥឡូវហើយបច្ចៈបងណាអភ័យតោជំរាបលើកដៃសុភីអភ័យតោបើសិនជាបងប្អូនអត់បានឈ្នះក្នុងអត់បានឈ្នះថ្ងៃនេះប៉ុន្តែមិនមែនអត់ឈ្នះហើយណាបានឈ្នះទៀតទេថ្ងៃស្អែកខាងថ្ងៃស្អែកឬក៏ខាងស្អែកមួយឬខែមួយបងប្អូនអត់ឈ្នះឆ្នាំក្រោយអត់ឈ្នះហើយមួយថ្ងៃទៀតចូលឆ្នាំក្រោយហ្នឹងណាអត់ឈ្នះថ្ងៃហ្នឹងតែឈ្នះថ្ងៃក្រោយព្រោះកដោមានច្រើនណាស់បច្ចៈជូនកដោមានច្រើនណាស់សំណប់ចិត្តអត់ឈ្នះថ្ងៃហ្នឹងឈ្នះថ្ងៃក្រោយរិទ្ធីច័ន្ទច័ន្ទរិទ្ធីចែកកាន់ស្អាតទៅស្អាតទៅគាត់បងស្រឡាញ់ញ៉ាំដបងធ្វើទុកសាហាវតែញ៉ាំមិនតក់អស់មួយកំប៉ុងផងឥឡូវមានកូនបានមួយខែអីយ៉ាហុកលីសាហាវហាអត់កូនមិនឆ្នាំទេបើហុកលីខមមិនតិចមកអត់កូនមិនឆ្នាំហើយហុកលីខមមិន5តិចប្រាក់ចាយទេហុកលីខមមិនប្រាប់ចាយថាអត់កូនប្រហែលឆ្នាំហើយញ៉ាំដបងក៏ថាញ៉ាំស្រឡាញ់គូស៊ីដបងធ្វើទុកណាស់តែញ៉ាំអត់តក់អស់មួយកំប៉ុងឯងមានកូនឯងអើកើសំណាប់ចិត្តតាសាពះម្ដងទៀតណាបងប្អូនណាសូមហឹកទឹកឲ្យសាពះបងប្អូនម្ដងទៀតតាកំពុងកាត់នេះឈ្នះឲ្យតាសាពះសំទោសបងប្អូនបើសិនជាបងប្អូនអត់ឈ្នះថ្ងៃនេះគឺឈ្នះថ្ងៃក្រោយព្រោះកាដូមានច្រើនណាបងណាកាដូមានច្រើនណាបងសំឡាញ់កាដូមានច្រើនណាបងសំឡាញ់មិនឈ្នះថ្ងៃនេះឈ្នះថ្ងៃក្រោយម៉ាក់ម៉ាក់ម៉ាក់រៀបខ្លួនកតូចម៉ាក់ប៉ាបងលឹមរៀបខ្លួនកតូចទៅជប់លៀងទៅជប់លៀងជាមួយសមាជិកម៉ាក់រៀបខ្លួនម៉ាក់រៀបខ្លួនកតូចស្អាតប៉ារៀបខ្លួនស្អាតម៉ាក់រៀបខ្លួនស្អាតបងលឹមរៀបខ្លួនស្អាតទៅជប់លៀងឡើងហើយទៅប៉ាសិនតោះបងប្អូនសៀ30ដងចូលខមមិនស្លាញ់សម្រាប់ធម្មជាតិបងប៉ៅកំពុងស្រង់ឈ្មោះដូចនេះឲ្យលឿនបងប៉ៅកំពុងតែស្រង់ឈ្មោះដូចនេះឲ្យស្នប់ចិត្តលឿនទៅប៉ាសិនតោះបងប្អូនតោះអ្នកឈ្នះចេញឈ្មោះឡើងហើយអភ័យទោសមកណាបើអត់ឈ្នះថ្ងៃនេះឈ្នះថ្ងៃក្រោយបញ្ជាក់ជូនឲ្យហើយអត់ឈ្នះថ្ងៃនេះតែឈ្នះថ្ងៃក្រោយហាមខឹងអ្នកលក់ហាមខឹងសៃអូនហាមស្អប់សៃអូនណាព្រោះអីសៃអូនមានកាដូជូនបងប្អូនច្រើនណាមិនមែនមានតែប៉ុណ្្នឹងទេកាដូមានច្រើនណាបងប្អូនណាអត់ឈ្នះថ្ងៃនេះឈ្នះថ្ងៃក្រោយអត់ឈ្នះថ្ងៃនេះឈ្នះថ្ងៃក្រោយម៉ាក់រៀបខ្លួនកតូចម៉ាក់រៀបខ្លួនកតូចបងលើមកបងលើឡើងលើតិចមកអត់បាននេះតែលើទេងាប់ចេញរួចហ្នឹងចេញរួចបងប្អូនកបោពេញហ្នឹងហើយម៉ាក់អាម៉ាក់លើខ្ញុំនិយាយអត់ម៉ាក់រៀបខ្លួនកតូចហើយស្អាតទៅជប់លៀងចេះយកម្នាក់12នាក់ពី10នាក់តោះមកឥឡូវហើយអ្នកឈ្នះហុកលីជួយប្រាប់ចាយផងអត់កូនមិនឆ្នាំខ្ញុំស្រ័យមានកូនហ្នឹងអឺខំមិនលូតអស់ហើយហ្នឹងមើលឲ្យឃើញបាត់ហើយតោះអូប៉ាលើកទូរស័ព្ទទូរស័ព្ទលើកណាកំដៅលើកទូរស័ព្ទឯប៉ាអូគាត់យកសិទូចដើរលេងនៅខាងនេះចាចាំនៅខាងម៉ាក់ម៉ាក់រៀបខ្លួនកតោឲ្យស្អាតទៅជប់លៀងមក6ចេញទៅអូអាណុចឯងស្នាប់ចិត្តកំលាក់លេងទូរស័ព្ទពឹងមានស្នាប់ចិត្តហើយចោលតែកតុងទៅបើបច្ចានិកាកូនសំណាញ់ម៉ែកូនឯងឈ្នះរង្វាន់លើកមុនម្ដងឲ្យកូនគេឡើងឲ្យកូនឯងឈ្នះហើយបងប្អូនកុំលេខទូរស័ព្ទសំណប់ចិត្តសៃលួតអតិជនចាស់តែមកតម្លាក់លេខចាប់ហើយលើសៃលួតសៃលួតហ្នឹងអូនឯងតេជនចាស់តើបើមានសំណប់ចិត្តសៃលួតឯងសៃលួតអតិជនចាស់ហ្នឹងឯងតម្លាក់លេខតិចបើមានសំណប់ចិត្តតើបច្ចានិកាកូនម្ដាយកូនឈ្នះរង្វាន់លើកមុនម្ដងហើយគេមិនអោយកូនឈ្នះទៀតទេណាពីណាគេមិនលឹមហ្មងមិនលឹមមកអោយប៉ាម៉ាក់រៀបខ្លួនលឹមរៀបខ្លួនទៅជប់លៀងតាចាំបងប្អូនណាអ្នកដែលឈ្នះរង្វាន់ហើយមិនអាចឈ្នះទៀតទេបងប្អូនចាំគាត់មកវិញរៀបខ្លួនហ្នឹងអ្នកដែលឈ្នះរង្វាន់ម្ដងហើយខ្ញុំមិនអាចឈ្នះទៀតទេទោះជាកូនម្ដាយដែរទោះជាកូនម៉ែនឹងគ្នាដែរក៏ខ្ញុំមិនអាចឈ្នះដែរម៉ែសិហោឬអូម៉ែឌឺម៉ែសិហោប្រមងម៉ែដាក់ក្បិនមកម៉ែម៉ែបកើតម៉ែបកើតសិហោប្រមងដាក់ក្បិនមកម៉ែវាយក្បិនឲ្យដាក់ឈាមផងម៉ែណាម៉ែលើកសក់បោកគោម៉ែម៉ែខ្ញុំបកើតចាម៉ែម៉ែម៉ែដាក់បុកសក់បុកគោឲ្យខ្ពស់ម៉ែណាដូចជំនាន់ហុកជាងម៉ែណាចាដាក់ហោប្រមងមកម៉ែដាក់វាយក្បិនណាប៉ាប៉ាម៉ែប៉ាអាស្លៀកឈុតដូចអឺ
ជំនាន់អីគេមេភូមិជំនាន់សម័យអាណានិគមបារាំងហ៎ម៉ែដាក់ស្លៀកឲ្យឪស្លៀកឈុតនឹងមកអូខ្ញុំនិយាយយូរយូរតឡាន់ណាស់ហើយបងប្អូនគេនិយាយយូរយូរគេស្វាមគេនិយាយល្អឯងនិយាយយូរយូរទៅតឡាន់ទៅតឡាន់ទៅចោលម៉ាស៊ីនមួយនោះកាត់តាមអភិនមិនដឹងពីណាគេកាត់តាមពីណាគេនេះនិយាយថាខ្ញុំចោលម៉ាស៊ីនហ៎12នាតែនតែនតែនអូហូហូមកហើយអ្នកឈ្នះរង្វាន់នៅនឹងដៃនេះអ្នកខ្លះអត់មានបានទេតែខ្ញុំយកតែអ្នកដែលគេសែចូលទៅមើលមកអ្នកធ្វើគ្រប់លក្ខខណ្ឌសែសែ3ដងសែ30ដងសែខ្លួនឯងសែចូលគ្រប់ហើយចូលខមមិនឆ្លងសម្រាប់ធម្មជាតិឆ្លងសម្រាប់ធម្មជាតិមានបងប្អូនខ្លះចូលខមមិនដែរមិនសែមានលើកមុនបងប្អូនខ្ញុំឲ្យលេងហ្គេមឈ្នះ200ដុល្លារឈ្នះ200ដុល្លារគាត់ឈ្នះហ៎គាត់ឈ្នះតែគាត់អត់សែគាត់ឈ្នះតែគាត់អត់សែឯងគាត់ខំមិនឈ្នះតែគាត់អត់សែខេនសែចោលអញ្ចឹងតែនតែនតែនអូហូហូមកហើយនៅនឹងដៃនឹងឯងនៅនឹងដៃនឹងឯងខ្ញុំសែសិនវគ្គរំជើបរំជួលតោះវគ្គរំជើបរំជួលមកហើយត្រៀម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 ហាមបើមិនឈ្នះវគ្គនេះហាមជេរអ្នកលក់ចាំឈ្នះឆ្នាំក្រោយប្រហែលថ្ងៃទៀតដាច់ឆ្នាំហើយប្រហែលថ្ងៃទៀតដល់ថ្ងៃដល់ឆ្នាំក្រោយហើយឈ្នះបានហើយណាមិនឈ្នះលើកនេះចាំឈ្នះលើកក្រោយចាំឈ្នះបងប្អូនណាមិនឈ្នះលើកនេះឈ្នះលើកក្រោយបញ្ជាក់ហើយបញ្ជាក់ទៀតតោះអូខេតោះត្រៀមបងប្អូនណាប្រកាសអ្នកឈ្នះមិនឈ្នះលើកនេះឈ្នះវគ្គក្រោយប្រាប់ហើយហាមជាអ្នកលក់តោះទី1រង្វាន់ទី1រង្វាន់ទី2គឺឈ្នះបងបើលើកតុក្កតាបងតោះអ្នកឈ្នះរង្វាន់ទី1និងរង្វាន់ទី2ឈ្នះតុក្កតាការឈុក1ម្នាក់1ម្នាក់1លើករង្វាន់ការឈុកតោះយើងຕົកស្អែកស្អែកទៅរួយអត់ទេខ្ញុំចង់ដាច់ក្លៅដែរនេះមកឈ្នះមកទៅផ្ទះទៅស្មោហើយបុគ្គលិកក៏ទឹកភ្នែកទៅស្បោប្រហែលស្អែកមិនបានឡាយទេស្អែកហូលីដេមួយថ្ងៃពេញហ្នឹងខ្ញុំស្អែកទៅលេងក្រុមហ៊ុនអត់ដែរទៅអត់ដែរទៅក្រុមហ៊ុនសោះហ្មងម្ចាស់ក្រុមហ៊ុនមកអីទេខ្ញុំមិនដែរទៅក្រុមហ៊ុនទេតោះអូខេបងប្អូនត្រៀមណាអញ្ចឹងនិយាយគ្នាហើយណានិយាយគ្នាហើយអត់ឈ្នះរង្វាន់លើកនេះហាមខឹងខ្ញុំចាំឈ្នះរង្វាន់លើកក្រោយណាអត់ឈ្នះវគ្គនេះចាំឈ្នះវគ្គក្រោយពួកអីរង្វាន់យើងមានច្រើនណាស់អូតម្លាក់លេខទូរស័ព្ទទៀតបងប្អូនឯងកុំតម្លាក់លេខទូរស័ព្ទបងប្រយ័ត្នចោលតាក់តងទៅអត់ទូរហត់ត្រូវបងណាតោះអូខេតោះត្រៀមម្ចាស់រោមរោមម្ចាស់នេះចាប់ដើមរោមម្ចាស់តុក្កតាពណ៌ផ្កាជុកឈូកជូតតើអ្នកណាគេជាម្ចាស់ជាម្ចាស់អើយសក់វែងវេទនាណាមិនមែនណាអត់ស្រួលទេណាតើអ្នកណាទៅជាម្ចាស់ខ្លាឃ្មុំខ្ជូតខ្ជូតនេះមាន2នាក់ពូប៉ាមកមានស្គីនសតអាខោនគាត់អត់អឺអានោះអីចែអាចចូលទៅមើលក្នុងនោះយើងខមមិនយើងស្គីនសតបានតែមិនមានស្គីនសតទេព្រោះអីកត់តែឈ្មោះខ្លាចមានឈ្មោះស្រៀងស្រីគ្នាអត់ទេមានញ៉ាំស៊ីនសតអឺអាផេកខលមែនទេអញ្ចឹងអាម៉ាស៊ីនសតតែបើនោះអត់អាចអត់អីចូលតិចទៀតចូលទៅមើលរបស់គាត់ហើយនេះហ្មងឲ្យគាត់ឆាកមកក្នុងផេកមកអូខេឈ្មោះនឹងមែនអត់ពួកខ្ញុំចំណាំម៉ៃចំណាំណាចាអូខេ12នាក់ណាអូខេតោះទី1រង្វាន់តុក្កតាទី1បានទៅលើឈ្មោះលេសុខេនសុខេនណាចាលៀងលៀងតាលៀងតាចាលៀងសុខេនឈ្មោះលៀងសុខេងលៀងសុខេនកុំឲ្យច្រើនដងមកលៀងសុខេននៅនឹងអត់បងប្អូនឈ្មោះលៀងសុខេននៅនឹងអត់បងប្អូនឈ្មោះលៀងសុខេនឈ្មោះលៀងសុខេនណាអូខេរំលៀងសុខេនណាលៀងសុខេន L E A N G dot clear S O K H E N លៀងសុខេនបើនៅនឹងជួយខមមិនមកផងណា
អ្នកដែលឈ្នះរង្វាន់តុក្កតាខ្ជូខ្ជូទី1ឈ្មោះគាត់នៅ account នៅ page ណាបងសេអូនចា៎នៅ account នៅ page សេអូនរបស់ធម្មជាតិឈ្មោះលៀងសុខេនឲ្យគាត់ញ៉ាំ sticker លើកដៃហ្មងបាទគាត់នៅនឹងជួយឲ្យជួយនេះផងប្រយ័ត្នដល់ពេលអ្នកឈ្នះអត់មានបាត់តបាក់ឈ្មោះលៀងសុខេនអត់មានទេឈ្មោះលៀងសុខេនតោះលៀងសុខេនឈ្មោះលៀងសុខេនផេសអូនមកធម្មជាតិមើល account គាត់ឈ្មោះលៀងសុខេននៅនឹងអត់ខ្ញុំចង់លឺវគ្គក្រោយបងប្អូនវគ្គក្រោយវាថាហៅឈ្មោះអត់ឆ្លើយទេអត់ឲ្យខ្ញុំនិយាយមែនណាត្រូវបងប្អូនខ្ញុំនិយាយមែនណាអាលើកនេះខ្ញុំលើកលែងបងប្អូនណាលើកនេះខ្ញុំលើកលែងតែថ្ងៃក្រោយប្រហែលជា2 3ថ្ងៃទៀតឬ4 5ថ្ងៃទៀតខ្ញុំឡាយណាឃើញអត់អូឃើញលៀងសុខេនឃើញហើយអូខេឃើញហើយគាត់ខមមិនឃើញអត់ឃើញស្គ្រីនសតមួយនិយាយត្រឡាំអូខេម្ចាស់រង្វាន់ទី1នៅនឹងទេកាដូនេះបានទៅលៀងសុខេនដល់ជោគជ័យ 100% ព្រោះឯងម្ចាស់កាដូនៅនឹងទេអូខេលៀងសុខេនទី2អូនកាច់អូនកាច់នៅនឹងអត់ខមមិនម្ចាស់ខែនសាលវិញប៉ាមីអូនកាច់នៅនឹងអត់អូនកាច់នៅនឹងអត់កុំទៅណាបងប្អូនណាកុំទៅណាក្រុមឆែកតាហៅឈ្មោះអត់តបទេខែនសែលហើយអូនកាច់នៅនឹងអត់អូនកាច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 ់ខាងណាបងសេអូនអូនលោតលេង7ចាសេអូនធំលេង7អូខេអូនកាច់តាអូនកាច់នៅនឹងអត់អូនកាច់ភាក់ណែឃើញទេចាអូនកាច់អូនកាច់មកនៅមកខ្ញុំឃើញបងប្អូនចូលស៊ីសតអូខេអូនកាច់ខមមិនមកអូនកាច់នៅនឹងអត់ឃើញចាបងប្អូនលូតឡើងលូតគាត់ខមមិនណែអូខេតែគាត់ខំមិនឃើញអត់គាត់នៅនឹងអត់គាត់និយាយគាត់ថាកំលឹងខ្ញុំបងអូខេអូនកាច់អូនកាច់ខំមិនម្ដងទេចាឃើញហីតោះអូខេអញ្ចឹងតុក្កតារកម្ចាស់ឃើញហីណាអូនកាច់ខំមិនចែម្ដងទេចាឃើញហីតោះអត់អត់មិនមិនកុំអស់សង្ឃឹមមិនមិនស្នាប់ចិត្តក៏តន់អស់ហីនៅកបោបហើយនៅមានកបោបច្រើនទៀតហ៎នៅថ្ងៃស្អែកខាងស្អែកអូមកកណងថ្ងៃទៀតហ៎កបោបច្រើនណាស់ស្នាប់ចិត្តហើយមិនឈ្នះហើយនឹងឈ្នះថ្ងៃក្រោយឃើញអូនកាច់លោតឡើងទៅអូនកាច់ណាអូនកាច់ឃើញតែគាត់លោតមកគុកចង់ហើយមិនស្គីតខ្លួនដែរស្គីតស៊ីនសតជាងហើយបងខ្ញុំចូលឲ្យដល់ប៉ាគាត់ហើយចា៎តែស៊ីនសតមួយស៊ីនសតមួយចា៎ហ្នឹងឯងស៊ីនសតមួយអត់គាត់ខមមិនថាឃើញខ្ញុំអត់ហ្នឹងណាអូនកាច់អូនកាច់បងប្អូននៅណាឃើញតែទូសាំងឃើញFacebook ចឹងណាគៀងខមមិនហ្មងណាដល់ពេលចាយុទ្ធធម៌បងប្អូនខ្លះក៏ខមមិនអត់ឃើញទេចាំមិនទៅចាប់ដែរអូនគេឃើញទេចាជ្រើហ្នឹងអ្នកខ្លះខមមិនហើយខ្ញុំមើលអត់ឃើញហើយបងពៅអត់ឃើញមកអត់បានកាត់ចាប់ដែរតាឥឡូវរង្វាន់ទី3កបោកនេះខ្ញុំវិញបងមកចាំណាកបោកនឹងទៅខាងណាគេហ្នឹងហើយចាំយក skin shot អ្នកហ្នឹងហ្មងទៅឲ្យគេនេះមកយក skin shot អូខេតែអញ្ចឹងនេះណាតារង្វាន់កបោកទី1ពណ៌លឿងភាក់មែននឹងចាភាក់ភាក់អូខេឈ្មោះភាក់ភាក់អូខេឃើញហើយអង្កេតឃើញអត់ឃើញអង្កេតឃើញហើយឈ្មោះភាក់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 នៅនឹងអត់ភាក់ភាក់ស្អីផោះស្អីអ្ហាស្អីភាក់ភាក់សំណាប់ចិត្តភាក់ភាក់ឃើញហើយអង្កេតឃើញហើយឃើញហើយឃើញអត់ឃើញហើយអសអង់គ្លេសភាក់ភាក់អ្ហាឃើញហើយមនុស្សក៏ថាឃើញហើយភាក់ភាក់ឈ្មោះអសអង់គ្លេស P A E A K ដកឃ្លា P A E A K ភាក់ភាក់ខមមិនមកឃើញអំបើអត់ទេចាភាក់ភាក់ខមមិនមកម្ចាស់កាបូបទី1ម្ចាស់កាបូបទី1ភាក់ភាក់នៅនឹងអត់តោះក
ម៉ូសិនឈុត100ចាប់3ថ្ងៃទៀតគូស៊ី3ថ្ងៃទៀតចាប់ម៉ូសិនឲ្យលឿនលឿនបងភាក់ភាក់នៅនឹងអត់ភាក់ភាក់យ៉ាអត់នៅខេនសែលណាឥឡូវខ្ញុំបញ្ជាក់មកជូនបងប្អូនបើគាត់មិននៅទេខ្ញុំសូមខេនសែលហៅអ្នកថ្មីឲ្យខ្ញុំសូមឲ្យគាត់នៅមើលស្ដាប់ខ្ញុំឡាយអញ្ចឹងបើសិនជាគាត់នៅទេខ្ញុំសូមដូរឈ្មោះឲ្យដល់អ្នកផ្សេងណាយល់ព្រមអត់បងប្អូនយល់ព្រមអត់បងប្អូនបើសិនជាគាត់អត់ឆ្លើយមួយខ្ញុំទេខ្ញុំសូមហៅឈ្មោះអ្នកថ្មីភាក់ភាក់អូខេបងប្អូនបើសិនជាខ្ញុំហៅឈ្មោះគាត់អត់តបទេខ្ញុំសូម cancel គាត់ខ្ញុំសូមឲ្យអ្នកផ្សេងឈ្នះឲ្យណាខ្ញុំសូមឲ្យអ្នកផ្សេងឈ្នះហើយគុកចោលអត់ចាបើសិនជាគាត់នេះចាបិទណាខ្ញុំគូឥឡូវណាខ្ញុំសូមហៅ3ដងទៀតណាអូខេបងប្អូនសម្រាប់ចឹងណាអូខេណាបើសិនជាហៅឈ្មោះគាត់ហៅគាត់តបគាត់ដឹកអត់នៅមើលយើងឡាយទៀតទេណាគាត់នៅមើលយើងឡាយទៀតទេអញ្ចឹងគឺសូមខេនសែលណាទុកឲ្យអ្នកផ្សេងដែលកំពុងមើលឡាយនេះអំពៅគាត់សៀ3ដងខ្ញុំសូមហៅឈ្មោះ3ដងហើយអ្នកដែលខមមិនហ្នឹងណាស្រឡាញ់សម្រាប់ធម្មជាតិស្រឡាញ់សម្រាប់ធម្មជាតិបងប្អូនបងប្អូនចាប់ដើមរឿងថ្មីណាឬអ្នកក្រោយក្រោយហ្នឹងណាឬអ្នកក្រោយក្រោយហ្នឹងអូខេខ្ញុំហៅម្ដងទៀតភាក់ភាក់ម្ដងភាក់ភាក់ឆ្លើយមួយចែកលើកទី2អត់សោះហ្មងហ៎អត់ហ្មងបងប្អូនជួយមើលមើលឃើញអត់មានលើកទី3ភាក់ភាក់ឆ្លើយមួយចែកអត់អូខេគូចៅគូចៅបងបើហៅអ្នកថ្មីហៅអ្នកថ្មីអូខេតោះហៅអ្នកថ្មីខ្ញុំកាន់ចែកតមួយទៀតតចាំអ្នកនឹងក្រោយខ្ញុំយកមួយទៀតអូខេអូខេអញ្ចឹងចាំក្រោយណាឈ្មោះបន្តទៀតតារារត់តារារត់តារារត់លូរហូតឃើញណាស់ណាលូតបាត់ហើយលឿនជាងគេខមមិនសង្ស័យខ្ញុំមកខ្ញុំស្គីតារារត់ខមមិនថាខ្ញុំចែតអត់ហាក់អត់ឆ្លើយដូរឈ្មោះចែណាគូចៅណាអញ្ចឹងអ្នកខមមិននេះគឺខ្ញុំទីទៀតខ្ញុំឆ្លើយឈ្មោះមួយទៀតណាថ្មីភាក់ភាក់លុបចោលហើយដាក់ឈ្មោះថ្មីរង្វាន់ទី3បានតែឈ្មោះតារារត់ខមមិនខ្ញុំចែឲ្យលឿនខ្ញុំចែតារារត់ឲ្យលឿនតារារត់ខមមិនខ្ញុំចែដើមលូតមិញដែរដល់ហ្នឹងហើយឃើញលូតមិញហ្នឹងគាត់នឹងសង្ស័យខមមិនស្ដាច់ខមមិនហ្នឹងបានលូតរហូតហ្នឹងតារារត់ខមមិនខ្ញុំចែឲ្យលឿនតារារត់ខមមិនខ្ញុំចែឲ្យលឿននុកចាហៅឈ្មោះតទៀតមែនលូតចាពេលមុនហ่าឃើញលូតមិញហ្នឹងតារារត់ខមមិនខ្ញុំចែឲ្យលឿនសង្ស័យគេ skip comment គាត់ទៀតមិនចាំអត់ទេដូចខ្ញុំឆ្លែកឲ្យចាហ្នឹង skip comment ចោលមកតោះឲ្យលឿនតារារត់ខមមិនខ្ញុំចែឲ្យលឿនណប់ចិត្តអីទេគាត់នឹងស្រាប់តែសូមឲ្យចាអស់ចិត្តណាខ្ញុំចែតារារត់អូខេតារារត់ឲ្យលឿនឲ្យលឿនលឿនស្នាប់ចិត្តចែខ្ញុំចែខ្ញុំចែតារារត់ឲ្យលឿនតោះតោះឲ្យលឿនពិបាកបងខមមិនច្រើនពេកបាត់ហ្នឹងហើយចាតែឥឡូវនេះស្ទីងសតនេះខមដល់ពេលខមមិនច្រើនពេកបាត់ហ៎ឡើងសមាជិកបាត់លេខឃើញអ្នកណាគេតម្លាក់លេខហ្នឹងរបស់គាត់ហ្មងក្បួនហ្នឹងហើយលេខឃើញអ្នកណាតម្លាក់លេខសមាជិកឡើងខ្ទាតដល់ឌូបៃហ៎សមាជិកខ្ញុំខ្ទាតដល់ឌូបៃបងប្អូនខមមិនច្រើនពេក skip comment ចោលទៀតណាសមាជិកតម្លាក់លេខតម្លាក់ខមមិនមិនឈ្នះបងប្អូនទេតោះតារារត់ម្ដងទៀតចាចាំតោះលូតមិញឡើងច្រើនទៅពេកហើយហាយចូលបាត់បាត់អឺដល់ពេលអញ្ចឹងអនិតអ្នកនេះអញ្ចឹងដល់ពេលអ្នកយើងគូចោលហ្នឹងគាត់នៅនឹងតាតែគាត់ខំមិនយើងមិនឃើញតែឥឡូវមានតែចូលរបស់គាត់ហើយនេះហ្មងតែស្គីនសតដូចបាត់ដងទៅមុខដល់កបងប្អូនទៅពេលខំមិនច្រើនពេកលោកអត់តាន់នេះណារង្វាន់បាត់ម្ចាស់ហើយរង្វាន់បាត់ម្ចាស់ហើយគាត់នៅនឹងគាត់ខំមិនមួយថ្ងៃប៉ុន្តែលោកអត់មកអត់តាន់តោះអូខេអូខេតារារត់រង្វាន់ទី3ណាព្រោះអីមិញគាត់នៅនឹងទេអូខេបាទគាត់ជិះធ្វើមកទៅចែបាត់នេះហ្នឹងអូយដល់ពេលធ្វើអញ្ចឹងបងប្អូនដល់ពេលគាត់ខំមិនឡើងនេះហើយបាត់គាត់គាត់នៅនឹងគ
គាត់នឹងដែរតែខមមិនមកលក់ឈ្នះគេខ្ញុំចេះខ្ញុំតម្លែលេចាគឺហ្នឹងហើយគាត់តម្លែលេចង់ងប់ជំរោះរឿងគាត់ចង់ងប់ដល់ថ្នាក់ postatus ដល់ថ្នាក់ postatus ចង់សម្លាប់ខ្លួនណាព្រោះគាត់តម្លែខមមិនខ្ញុំរហូតតែខ្ញុំមើលឃើញជំរោះរឿងគាត់រហូតតែចុងក្រោយ3 4អខោគេនិយាយចាំទៅប្លុកខមមិនខមមិនមិនក៏ខ្ញុំមើលឃើញណាតោះជីតាមផ្លូវក៏ខមមិនដែរតែជីតាមផ្លូវខមមិនដែរអានឹងទីម៉ាននឹងទី3ឥឡូវចូលទី4ហ្នឹងគេអូខេតោះទី4រង្វាន់ទី4តោះរង្វាន់បានទៅលើ EE អីគេវាតែឈ្មោះគាត់ EE នឹងមេមេបេះដូងហ្នឹងហ្នឹងហើយ EE នឹងមេមេបេះដូងប៉ាម៉ាក់ម៉ាក់ប៉ាច្រឡំឈ្មោះ EE នឹងមេមេបេះដូងម៉ាក់ប៉ាបាត់គាត់បាត់ហើយបាត់បាត់ហើយបាត់មកអញ្ចឹងភាក់ភាក់មិនយើងឲ្យវិញមានតែខ្ញុំចូលទៅក្នុងនោះហើយខ្ញុំពេលតែបិទឡាយខ្ញុំចូលទៅខ្ញុំឲ្យវិញណាភាក់ភាក់ខ្ញុំឲ្យវិញណាភាក់ភាក់តែភាក់ភាក់ហ្នឹងឯងមាន Facebook គាត់អត់មាននៅក្នុង comment ហ្នឹងតិចតែចូលបានមើល comment វិញអាចារ្យអូខេពេលដែលបិទ live គេមាន comment ក្នុងហ្នឹងឯងអូខេអញ្ចឹងភាក់ភាក់ខ្ញុំឲ្យវិញណាខ្ញុំឲ្យវិញណាបងប្អូនព្រោះអីសុំទោសសុំទោសដោយសារតែ comment ច្រើនពេកបាត់ហើយលួត comment ឈ្នះគេឯងណាលួត comment ឈ្នះគេអញ្ចឹងខ្ញុំឲ្យវិញណាខ្ញុំឲ្យវិញអូខេជាក់ស្ដែងអញ្ចឹងអត់ធ្វើបាបទេណាខ្ញុំកុំឲ្យគាត់អន់ចិត្តគាត់ត្រូវហើយហើយឈ្មោះគាត់ត្រូវហើយលែងឲ្យគាត់ត្រូវវិញកុំឲ្យគាត់អន់ចិត្តគាត់ឆេមរ៉ាខ្ញុំគាត់ដាក់ធានាខ្ញុំណាគាត់ទៅប្រអងដល់ការអត់ធុំ100សរសៃដាក់ធានាខ្ញុំចាប់បដោណាអូខេតារារត់ភាក់ភាក់អ៊ីអ៊ីនិងមេមេបេះដូងប៉ាម៉ាក់បើនៅក្នុងហ្នឹងបើខមមិនបានគេខមមិនមកគីឡូលូតមកណាអឺស្មានមេមេអ៊ីអ៊ីនិងមេមេបេះដូងប៉ាម៉ាក់អូខេបន្ទាប់ទី6បើចាស់ប្រាប់គាត់ទៅបើសិនជាគាត់នេះឆ្លាក់លៀកាគាត់ស៊ីនសតកបោកហ្នឹងមកគាត់យកមកឲ្យយើងវិញគាត់យកមកឲ្យយើងវិញគាត់ឆាតទៅផេកណាអាខោគាត់ឆាតទៅផេកណាអូខេទី6មិនត្រូវកបោកទេដាក់ចម្រោះហ្មងទៅដាក់ចម្រោះហ្មងទៅទី6បានទៅលើឈ្មោះលីដាចាន់នេះលីដាចាន់នេះមែនចាលីដាចាន់នេះខ្ញុំចូលទៅមើលសម្បត្តិពួកគាត់មិនចូលទៅមើលសិនណាខ្លាចខំខ្លាច់បាត់ប្រមាណគាត់បាត់អាហោគាត់លីដាចាន់នេះស្នប់ចិត្តតោះលីដាចាន់នេះអញ្ចឹងនេះថាគេជេរវាច្រើនអញ្ចឹងជាងអីចូលអីវ៉ាន់នៅខេតយូរទៀតហើយវាចង់តែខ្ចោលខ្ញុំចោលនេះវាថាវាខ្ចោលចាប់ហើយវាឆាតនេះឆាតនេះលីដាចាន់នេះស្នប់ចិត្តបើនៅនឹងជួយខំមកចាយផងលីដាចាន់នេះទី7ចាន់ធីចាន់ធីខ្ញុំមានជួយវាអាភេកថ្មីជួយភេកថ្មីតែយកអត់តនេះតែឆ្លងឆ្នាំដល់ពេលចាប់ប្រម៉ូសិនហើយលក់ឲ្យពួកគាត់អត់តអត់ទេចាឆ្លងឆ្នាំស្អាងមកឡាយចឹងអាស្អាងឡាយតែលក់អត់តទេហ៎ចឹងគាត់ជួយវាអាភេកថ្មីទី7ចាន់ធីនៅនឹងជួយឆាតមួយផងមកជួយខមមិនមួយផងចាន់ធីទី7ទី8គឹមហុងរៀលទី8គឹមហុងរៀលអានឹងនៅខេតមួយទៀតជាផេកថ្មីទី8ទី8គឹមហុងរៀលអង្ពើអ្ហាផេកថ្មីអស់មានអ្នកមើលហើយថ្ងៃមកយកផេកនេះវិញហ្នឹងហើយចាំដកចេញដកចេញនឹងអស់ព្រោះអីគាត់នៅមើលយើងប្រាប់ឲ្យគាត់នៅមើល live ប្រកាសរង្វាន់គឺអត់នៅមើលឯងអញ្ចឹងលុបទាំងអស់លោកម៉ែអ្នកអីចាខ្ញុំលុប7មកខ្ញុំលុបចាប់ពីទី9ទី10ពី12លុប4អ្នកចាមកមើលផេកសម្រាប់ធម្មផេកសេអូសម្រាប់ធម្មជាតិវិញតោះអញ្ចឹង4អ្នកនៅ4អ្នកណាដែលគាត់អត់នៅមើលឡាយណាគឺខ្ញុំលុបចោលព្រោះអីខ្ញុំប្រាប់ថាតែត្រូវមើលខ្ញុំប្រាប់ថាឲ្យនៅមើលឡាយអូម៉ែតែគាត់នៅមើលឡាយទេនៅតែផេកសេអូនទេខ្ញុំប្រាប់ហើយតាថាចុងមកខ្ញុំប្រកាសតែឆ្នាំមិនគាត់នៅមើលឡាយអញ្ចឹងខ្ញុំលុបចោលខ្ញុំចាប់រង្វាន់ថ្មីនៅផេកសេអូសម្រាប់ធម្មជាតិមើលម្ដងទៀតបើ4នាក់ចាបងចូលខ្ញុំប្រាប់ហើយថាកុំទៅណានៅមើលឡាយព្រោះខ្ញុំប្រកាសអ្នកឈ្នះអត់នៅមើលទេអញ្ចឹងខ្ញុំរើសម្ដងទៀតនៅផេកសេអូសម្រាប់ធម្មជាតិសំណាក់ចិត្តខ្ញុំប្រកាសហើយថានៅមើលឡាយព្រោះអីចង់មកខ្ញុំប្រកាសអ្នកឈ្នះហើយឡើងអស់អ្នកមើលលេងឡើងអស់អ្នកមើលលេងតែនៅផេកសេអូនៅមានអ្នកមើលច្រើននៅសេអូក៏អត់ធ្លាក់វីយូហ្នឹងណាផេកសេអូក៏អត់ទៅណាសោះសិកាមកផេសអូនវិញឥឡូវបងប្អូនមកផេសអូនមកសាក់មកខមមិនផេសអូនវិញដើម្បីឲ្យគេឈ្នះឲ្យគេឲ្យឈ្នះសំណាប់ចិត្តមកនេះវិញផេសអូនអត់មានទៅអត់មានទៅណាណាចាយកមីមួយគាត់សាក់ឡើង60ដងហើយមីអូខេតោះ
60ដងไม่รางวัลที่9ឈ្នះចាញ់លើនេះមេកត្រៀងបើមាន account បើមានមេកត្រៀងហើយចង់ឲ្យគាត់ចង់ឲ្យណាគេឈ្នះគឺគាត់អ្នកឲ្យហើយไม่ខមមិនមកថាខ្ញុំចាយចាន់ធីអូខេចាន់ធីងប់ហេងហេងហ្នឹងគាត់ទៅបានទៅនេះឯងខមមិនទេប៉ុន្តែគាត់អត់ចូលសេហើយគាត់អត់សេហងអញ្ចឹងចាមិនអត់សេអញស្នប់ចិត្តហេងហេងហ្នឹងខ្ញុំឃើញច្រើននៅតែគាត់អត់ព្រមសេហើយហេងហេងឯងខមមិនឯងមិនអត់សេអញ្ចឹងបើមានไม่អ្នកឈ្នះរង្វាន់អឺបងម៉ាក់តយូគេឲ្យឈ្នះចាន់ធីចាន់ធីទឹមទឹមចិត្តទឹមស្រែកបងឯងងាប់ហើយគាត់ចិត្ត3ម៉ោងក៏ទឹមថាខ្ញុំបងអញ្ចឹងណាដាវ៉ាន់មកខាងនេះវិញពើមាសដាវ៉ាន់អូនឯងមកខាងសេអូនវិញពួកអីភ័យហ្នឹងគឺអស់នេះមើលហ្មងដាវ៉ាន់បងប្អូននៅភ័យថ្មីហ្នឹងមកមើលភ័យសេអូនសម្រាប់ធម្មជាតិវិញព្រោះភ័យនេះបានគេស្លេចយកអ្នកឈ្នះពួកអីភ័យនេះអស់មើលអ្នកមើលលីងភ័យនេះមួយខែជាងគេនៅតែមានមើលរហូតអត់អត់ផ្លែវីយូសោះហ្មងនៅតែមានអ្នកមើលហ្មងមកភ័យសេអូនសម្រាប់ធម្មជាតិវិញពើមាសមកសេអូនវិញមកពើមាសសុកលីនសុកលួយច្រឡំសុំទោសពើមាសគ្នាឯងគ្នាឯងខ្ញុំជួយជិះហៅអញ្ចឹងឯងមកចាន់ទីចាន់ទួយមកមកនីតានីទួយពើមាសស្នប់ចិត្តមកនេះមកមកសុកលីនសុកលួយមកនេះបើមកសែអូនសម្រាប់ធម្មជាតិវិញពើមាសមកនេះវិញไม่ខមមិនមួយទី9ទី9ไม่ខ្ញុំវណ្ណីសំโอเคតោះទីម៉ានទី10វណ្ណីសំសំវណ្ណីវណ្ណីសំV A V A N E N A W N E W N E S O S O M វណ្ណីសំខមមិន1អូខេខ្ញុំចែវណ្ណីសំសំវណ្ណីសំវណ្ណីរង្វាន់ទី10ទៅ farm មួយកូនណាទៅសំអានេះទៅចែឈប់ឈប់ឈប់បងไม่ទៅពេលមកឃើញខមមិនរហូតទៅពេលយើងហាយឈ្មោះឃើញបាត់ហ្មងហ្នឹងបាត់ហ្មងតោះវណ្ណីសំខមមិន1ប្រហែលមួយកូនទី11បងតោះនេះតាមកនេះវិញបើគីឡូគេស្រេចចង់ខ្លួនឯងអញ្ចឹងដោយសារតាផេសេអូនមកធម្មជាតិគេមើលរហូតអត់ប្រាក់ view សោះគេតែចាំអញ្ចឹងណាបងប្អូនបច្ចៈណាអត់ឈ្នះហើយណាឈ្នះហើយស្អីចេះណាច់បាច់យូទូបគឺឈប់ណាច់ណាច់មួយទៀត11ណាច់ណាច់ OCA ថាអត់ NOCA NOCA ហើយមានអបតៈពីលើ2តៈហ្នឹងណាច់ណាច់មួយទៀតណាច់ណាច់មួយទៀតទី11វណ្ណីសំហ្នឹងគាត់ថាគាត់សេអាចាំ100ដងហើយចេះឲ្យជាប់ឯតាឲ្យជួយបងវណ្ណីសំណាច់ណាច់អូខេអើគាត់ជាប់ឯ100ដងមែនតែចុះមើលឡើងដល់ខោមកគាត់អ្នកខ្លះមែនអ្នកខ្លះគាត់សេគាត់សេអាចាំ100ដងមែនតែយើងឲ្យសេតែ30ដងក៏សេតែ100ដងតោះអូនពេជ្រចែស្អាតខ្លាំងណាស់សំណប់ចិត្តហើយអត់ឈ្នះហើយនឹងចាំឈ្នះឯក្រោយកបោកនៅច្រើនណាស់សំណប់ចិត្តណាកបោកនៅចាណាសំណាក់ចិត្តកុំភ័យកុំបារម្ភកុំអស់សង្ឃឹមកបោកតុក្កតាមើលមើលឲ្យហើយនេះមើលតុក្កតាណៃណានៅទិញថែមទៀតឆ្នាំក្រោយចូលស្តុកថែមទៀតកបោកមកថ្មីថ្មីខ្ញុំកំងណានេះនេះនេះមួយទៀតកាកាចែកាកាមួយទៀតមែនមកកាកាអូខេកាកាសំណាក់ចិត្តមិនមែនកាកាខែអេកទេកាខាកាកាកាខែអេកប៉ោងពុះហើយខ្ញុំឲ្យបងប្អូនមើលកបោកមួយនេះហើយឆ្លើយឆ្លើយសំណួរខ្ញុំស្រឡាញ់ឬមិនស្រឡាញ់នេះស្រឡាញ់ឬមិនស្រឡាញ់ខ្ញុំដាក់កំងមកហើយណា10ថ្ងៃទៀតចូលស្តុកហើយស្រឡាញ់ឬមិនស្រឡាញ់ខ្ញុំដាក់កំងមកហើយណាកបោកនេះខ្ញុំដាក់កំងមក10ថ្ងៃទៀតចូលស្តុកណាអញ្ចឹងបើឈ្នះថ្ងៃហ្នឹងមកមិនឈ្នះថ្ងៃហ្នឹងចាំថ្ងៃក្រោយស្រឡាញ់អត់នេះខមមិនថាស្រឡាញ់មួយមកអូយមនុស្សអើយជាជាម្ដងទេប៉ុមមាសឥឡូវឆ្លើយឆ្លើយសំណួរខ្ញុំសិនស្រឡាញ់ឬមិនស្រឡាញ់ខ្ញុំដាក់កំងមកហើយណាខ្ញុំដាក់កំងមក10ថ្ងៃទៀតមកហើយស្អាតអត់10ថ្ងៃទៀតចូលស្តុកហើយស
ังคมตามาเลื่อนสลันยันเนี่ยแล้วสลันสลันกระบอกน้องอ้อนเนี่ยดักกระมองเมาหน้ากระทาสลันเด็กแคนเซอร์เจ้าเนี่ยแล้วซัวแล้วชายมวยมาสลันกระบอกน้องอ้อนเบอร์มันสลันเด็กแคนเซอร์เจ้าไว้เนี่ยอัพเมียนเนี่ยสลันเนี่ยเล่นฟรีซะสลันมันสลันเลยตาสลันหรือมันสลันดักกระมองเมาหน้าตาอัพสลันเนี่ยแคนเซอร์เจ้าเลยเนี่ยลูกเบากระบาเลยអ្នកលក់ណាអ្នកលក់កំងកំងឡើងរាប់ពាន់ដុល្លារមើលស្អាតណាស់សំណប់ចិត្តអស់ស្រឡាញ់ខែនសាចោលអស់ឥឡូវអ្នកលក់ទឹកភ្នែកលើហើយមើលនេះស្អាតជាងស្រឡាញ់អត់ឆ្លៅភ្លាមតើអត់ស្រឡាញ់នឹងឈប់និយាយចូលឥឡូវហើយអត់ខមមិនស្រឡាញ់នឹងឈប់និយាយចូលខែនសាអវ៉ាន់ចោលទាំងអស់អ្នកនៅទឹកភ្នែកគឺអ្នកលក់ដាក់កំងមកហើយ10ថ្ងៃទៀតចូលស្តុក10ថ្ងៃទៀតចូលស្តុកស្រឡាញ់មិនស្រឡាញ់ងាប់ហើយឈឺស្លាប់ឈឺស្លាប់បងប្អូនស្គាល់កបុំហ្នឹងអត់ភីច្រើនបងប្អូនស្គាល់កបុំហ្នឹងទៅអត់ភីច្រើនបងប្អូនស្គាល់កបុំហ្នឹងព្រោះឯកបុំហ្នឹងខ្ញុំឃើញពេញនិយមតាមអនឡាញហ្នឹងណាទៅអត់ស្រឡាញ់ឯណោះកបោបនឹងកំពុងពេញនិយមតាមអនឡាញកំពុងតែពេញនិយមតាមអនឡាញណាអូស្រឡាញ់ស្រឡាញ់ស្រឡាញ់អូខេអ្នកដែរមិនតន់ឈ្នះរង្វាន់កាកាអូឈ្នះរង្វាន់អ្នកកាកាពេលហៅឈ្មោះគេ12កាកាទី12គាត់លឺយ៉ាងម៉េចគាត់ដាក់ខ្ញុំអញ្ចឹងហ៎កាកាទី12អ្នកដែរមិនតន់ឈ្នះរង្វាន់មិនបាច់អស់សង្ឃឹមទេកបោមិនសោះច្រើនណាស់10ថ្ងៃទៀតចូលស្តុកនេះ10ថ្ងៃទៀតនេះចូលស្តុកណា10ថ្ងៃទៀតចូលស្តុកតែអ្នកឈ្នះហើយគេមិនឲ្យឈ្នះទៀតទេខ្ញុំមានតែអ្នកឈ្នះហើយខ្ញុំមិនឲ្យឈ្នះទៀតហើយអ្នកឈ្នះហើយគេមិនឲ្យឈ្នះទៀតទេសំណាប់ចិត្តណាខ្ញុំចាយរហូតអឺភាក់ភាក់អូនឯងឈ្នះតាភាក់ភាក់អត់អីភាក់ភាក់អូនឯងឈ្នះទេអូមកវិញមកមកវិញហើយភាក់ភាក់អញឈ្នះប៉ាមីអត់អីទេឃើញអត់យើងមកគាត់ឈ្នះគាត់ភ័យងួភាក់ភាក់អត់ឲ្យឈ្នះគេឲ្យអញឈ្នះមើលខោគាត់មើលភាក់ភាក់គេឲ្យអញឈ្នះប៉ាមីអត់អីម៉ាក់ម៉ាក់រៀបខ្លួនប៉ារៀបខ្លួនភាក់ភាក់ស្នាប់ចិត្តគេឲ្យអញឈ្នះទេអឺបងពលឺសោះក៏មិនបានដែរឈប់លេងហើយអឺបងពលឺកុំអស់សង្ឃឹមបងនៅកបោកច្រើនណាស់បងប្អូនកុំអស់សង្ឃឹមនៅកបោកច្រើនណាស់សំណប់ចិត្តតាណានណាអានេះ10ថ្ងៃទៀតចូលស្តុកហើយណាយករង្វាន់នេះម្ដងកបោកនេះម្ដងណាកុំអស់សង្ឃឹមចាបងណារស់អានឯងអានឯងចាំរៀនស្អខ្ញុំចាយរហូតបងអត់អីភាក់ភាក់កណ្ដាលឯងឈ្នះហេប៉ៅភាក់ភាក់អត់អីទេភាក់ភាក់ណាអូខេអញ្ចឹងបងប្អូនកបោកនេះចា10ថ្ងៃទៀតចូលស្តុកណាកបោបនេះ10ថ្ងៃទៀតចូលស្តុកគឺសម្រាប់បងប្អូនលេងហ្គេមហ្វ្រីណាលេងហ្គេមហ្វ្រីអញ្ចឹងសម្រាប់បងប្អូនដែលអត់ឈ្នះថ្ងៃនេះបងប្អូនដែលមិនឈ្នះថ្ងៃនេះចាតារារត់អីអូនឯងឈ្នះតារារត់អូនឯងឈ្នះបើបងប្អូនដែលមិនឈ្នះថ្ងៃនេះចាំឈ្នះថ្ងៃក្រោយណាសូមអភ័យទោសបើសិនជាបងប្អូនមិនបានឈ្នះចាអូកុំយំមើលហ្នឹងឯងអាកោតហ្នឹងឯងអូកុំយំមើលសុំទោសណាបាទអត់ឲ្យជាប់លើបានខមមិនមកវិញសុំតូនណាកុំយំចាំឆ្នាំក្រោយណាដាក់កំងកបោកមកហើយដាក់កំងកបោកមកថែមទៀតហើយដើម្បីបងប្អូនបានឆ្នះច្រើនទៀតណាញោមនឹងព្យាយាមឲ្យបងប្អូនបានឆ្នះបានឲ្យច្រើនបំផុតណាអ្នកដែលបានចូលរួមលេងជាមួយក្រុមហ៊ុនបាល់ធម្មជាតិញោមនឹងព្យាយាមបងប្អូនឲ្យបានឆ្នះអូនណាអូនណាកុំខឹងណាចន្ទីអូខេឃើញអូនចន្ទីឃើញហើយអូសេមុំកុំអស់សង្ឃឹមចាំស្អែកណាព្រោះអីអូយម៉ានុតកុំអស់សង្ឃឹមប៉ាមីកុំខឹងមើលធ្វើកុំខឹងមើលចាម៉ាមីមីចូលភ័យអូនម៉ាក់ឲ្យហូបបាយទីថ្ងៃនេះម៉ារ៉ាខីគេថាបើមិនឆែករង្វាន់ម៉ាក់ឲ្យហូបបាយទេហ្នឹងហើយអឺអ៊ីអ៊ីនឹងមីមីហ្នឹងបេះដូងប៉ាម៉ាក់ក៏ឃើញដែរអូកុំខឹងមួយមើលខ្ញុំសែតាំងពីម៉ាក់មកអូយពលឺលក់ក្អៅអូកុំខឹងមួយមើលកុំខឹងមើលសឡាសារាសមុទ្រគូស៊ីធ្វើឲ្យខ្ញុំបាត់រលាកច្មោះជាផុតពីការវះកាត់ដល់ទីអរគុណម៉ាក់ចាស់ស្មីអរគុណបងសំឡាញ់
มาเธอกำคังเมื่อคืนไอ้นี่บอกโอ้เนาะเธอกำคังไงกำคังน่าสนับจัดกำคังสนับจัดจ้าจำคืนนี้ผมบอกไงกล่าวเตียนนะพวกไอ้กระโดคือยงกับมองมาบอกโอนชราหนะให้ด่าสะอาดสะอาดไอ้บอกโอนเตียนนะด่าสะอาดสะอาดไอ้บอกโอนเตียนไอ้บอกโอนคือเป็นเจ็ดสลายมองนะจ้าสนับจัดนะอู้แซดอ่ะโอ้กำแซดเมื่อเธอกำคังไว้เมื่อโอ้เนาะจันทากลัวสลายนักกระทาโอเคจ้าสำลันอืมพี่เยี่ยมนะบองบองหรือบอลบองเสียอ่อนใจเปิดๆจ้ากำไพ่ขยมบาดชาเตจ้าจ้าชาเนี่ยชนะชาหนังนะจ้าโอ้ยพี่เยี่ยมสนับชัดโดยอ่ะไม่แค่เอกระทาพี่เยี่ยมตือกอดเสียยุ้ยกอดเติมบานชนะข่อยหนังจังนะกำอ้อสังคมสนับชัดพี่เยี่ยมบ้ามันชนะให้นักชนะให้ข่อยอืมกองไพ่รางวัลชาวนาสนับจัดนะรางวัลชาวนาสนับจัดเอ้ยเชิญนะจ้าเชิญนะบองโอนกองอ้อสังคมท่ากองอ้อสังคมท่ากองกองท่ากองไพ่เมื่อท่ากองไพ่เมื่อรางวัลหนึ่งเวียดคราวที่ไหวเหลือไหวเหลือแกไหวเหลือแกขยมเมื่อเราโหดเหมือนไงยมอัดคังเตะอืมเอาก็สนับจัดไพ่นะจ้าโอ้เนี่ยไพ่นะจ้าเปลือท่าบองหลบคราวดูคราวแต่อัดเคยอัดไอ้เปิ้มเมียแผ่แผ่เกลังลบไปเติร์กเกลังลบไปนับจัดเฟอร์กาพองลุยเมื่อออนไลน์พองอัดเฮียแต่ยามบ่ายโอ้ยโอนดาโอ้ยสมเตอร์บอลสมไลน์ขี้เยี่ยมแวะกลายมั้งนะเนี่ยเมื่อเคยหยอดเคยหยอดขึ้นตุ๊กตาเชิญอัดเมนเมนมวยนะเมนเชิญนั่นนะตุ๊กตาเชิญเมนเต้นจังบอกโอนบอดบ้างไอ้นั่งจังไปไงกลายนะเข้มติงสไลโอเคเบลล่าสนับจัดจ้าบอกโอนนะสไลด์สมบัติคู่ซีผมโอนจับใบไงเตรียมโอนนะนี่สไลด์สมบัติคู่ซีเราสไลด์ปัญญาจะงื้อปูกายอีกมวยโอ้เสรีเพียร์ยังไม่ขอเปอร์มีนะปีกับป้องเจ็ดผมมวยไทม์บีปีครีมมวยนะปีกับป้องเจ็ดมวยไทม์บีปีครีมมวยบับบัวกับป้องร้อยห้าปีนะบัวกับป้องร้อยห้าปีไทม์ไทม์บีปีครีมมวยไทม์มาสไลด์เขียบบาร์ช่วยมวยไทม์โฟมกระลาบมวยไทม์โอลิมวยนะไทม์โอลิมวยจังหลุดตับใบไงเตะนะจบเลยจะมวยห้าอ้อยตาบลัดพอกยมใส่เละสหายใส่เละใส่เละกระทาจบเลยจะมวยห้าอ้อยตาบลัดพอกน้ำปลาได้โอ้ยสหายเตะจนยมจังโปรโมชั่นชุดร้อยกระลุ่ยตาใบไงดีแค่นะโปรโมชั่นชุดร้อยเหลือแต่ใบไงจะเตะจ้ะรำเพิ่มนะบองเปลือตาเปลือบองหายชั่วโมบองโอนะยมน้ำชีเยี่ยมบองโอนชนะบางครุภีจังยมไปแจกจุนในชนะถึงบอลหายอัดเอาชนะเตะกิมชีอ่ะก้นกิมชีอ่ะบัญชีบอลโอนนะเนี่ยได้ชนะกระโดดฮะเกิดเอาชนะเตะเนี่ยได้ชนะรบอลฮะอ้อยบอลสกมงกับทามมอปีอ่ะตัวเมียสนางจำเชี่ยเยี่ยมดอกติดตึ๊กจ้าเอาก้นบอลสำลันจ้าโยปรำหมันบอลโอ้ปรำปรำหมันปรำร้อยเก้าเลยปรำร้อยเก้าบอลสำลันมีการทามชาบอลสำลันเจ็ดโอนนะจ้าบอลสำลันโอนสำลันนับบอลโอนนะโอ้ยสกมาไปโจทมอนอ่ะบานเตี้ยอู้สมโตสมนันเจ็ดสมนับเจ็ดโอ้ยสมโตน่าสมนับเจ็ดนะอัดชนะไงนั่งชนะไงคอยนะพวกอะไรนี่คือดักกระมังกับวันมาชราน่ะกระโบดักกระมังมาชราน่ะนะจูนบองโอนสมนับเจ็ดนะเนี่ยได้ชนะห้าเกิดเอาชนะเตเต้ใต้อาโจเลงบานนะเนี่ยได้ชนะรางวัลห้าเกมมันเอาชนะเตเต้ปันใต้อาโจเลงบานจูเซียคนีนะสมนับเจ็ดนะกุมออนเจ็ดนะกุมออนเจ็ดนะสำหรับเจ็ดอักกอนอะไรนี้ยิมโซมบัดกาลายปนังชุนพ่อปองโอนอโรซีแต่มีบานแต่อักเครียสำนางอ่อนนะตกตาลุยสำหรับเจ็ดตกเล่นเกมนะอุ้ยเมื่ออัดบานตักเต็ดอู้สมโตสำหรับเจ็ดคิมอักกอนชาณาบอสไหนบองนะอักกอนอุ่นเกย์นะคิมสลันใจสลันใจอักกอนจูรินาหมดกล่าวเกย์ทราบเลยไงนักเตะน่าบัดยูไหมสนับเจ็ดนาอกุลจมพูกาเซอกุลจมพูกาเมลายให้สมโตได้อัดบานชนะรมวันตั้งอักนี้ตายเพียเยี่ยมผู้ไอรมวันเบนชราหน้าจูนบองโอนนะคือยมติงมาชราดับใบบองโอนบานชนะกรุบนี้ให้เนี่ยได้ชนะห้าเกิดเอาชนะเตเต้นะเนี่ยได้ชนะห้าไปเจ็ดห้าไปเจ็ดเตี้ยเนี่ยได้ชนะห้าเกมันเอาชนะเตเต้ตกอัดแต่เพียบองโอนได้เหมือนตอนชนะนะจังสู้ไทม์เตี้ยบองโอนนะสู้โอเคกำคังนะโอเคอัดบออัดอัดโอเคแล้วอัดกระมังอัดกระมังกับโบลิมาวเนี่ยแคนเซลไปหมองวันนี้ลูกก่อนปรุงตะเพเนก่อนปรุงบกปูให้นะเนี่ยกระโบมเนี่ยกระมังกระโบมโอเลนเตียนอ่ะอะแล้วอัดคังให้นะกลมคังคะแนนนะอะแล้วอัดคังคะแนนคำมันโอเคมั้ย
บ้านដាក់កំងអវ៉ាន់នេះមកលេងហ្គេមទៀតចៃហ្វ្រីទៀតណាឥឡូវខមមិនមកថាឥឡូវបើឈប់ខឹងបើឈប់ខឹងខមមិនអូខេណាអូខេអត់បើឈប់ខឹងខមមិនអូខេដាក់កំងអវ៉ាន់នេះហើយមើលកបោបមើលអវ៉ាន់ផ្សេងខមកំងមកទៀតណាហើយនឹងព្យាយាមកំងរូបស្អាតមកបន្ថែមទៀតឲ្យលេងហ្គេមទៀតឥឡូវឈប់ខឹងគ្នាណាឈប់ខឹងគ្នាខមមិនអូខេណាខមមិនអូខេមួយមកមើលកបោបនេះកបោបនេះណាដាក់មកឲ្យដាក់កំងមកឲ្យ10ថ្ងៃទៀតមកឲ្យនេះណាខមមិនអូខេណាខមមិនអូខេណាខមមិនអូខេណាយើងនិយាយត្រូវគ្នាណាអូខេណាឈប់ខឹងគ្នាណាអូខេអញ្ចឹងដាក់កំងអវ៉ាន់មកនេះឃើញអត់កំងអវ៉ាន់នេះមកទៀតឲ្យបងប្អូនឈ្នះនេះទៀតនេះណាអូខេអូយគួរស្រឡាញ់ម្ល៉េះបងប្អូនខ្ញុំគេញ៉ៃអូខេណាអើយអូខេឈប់ខឹងគ្នានិយាយត្រូវគ្នាធ្វើដៃមួយធ្វើដៃមួយនិយាយត្រូវគ្នាអឺខ្ញុំសង្ឃឹមថា10ថ្ងៃទៀតកាបូបនេះនឹងចូលស្តុកណាខ្ញុំសង្ឃឹមថា10ថ្ងៃនេះកាបូបនឹងចូលស្តុកអូយនេះសេចក្ដីអត់ខឹងទេណាខ្ញុំសង្ឃឹមថា10ថ្ងៃទៀតកាបូបនឹងចូលស្តុកមកចែកជូនបងប្អូនហ្វ្រីទៀតអូខេជប់ខឹងគ្នាហើយចាជប់ខឹងគ្នាហើយណាអាណិតផងស្អកកនណាស្អកកនណាសំណប់ចិត្តគួរស្រឡាញ់ណាបងប្អូនខ្ញុំគួរស្រឡាញ់ណាសំណប់ចិត្តសំណប់ចិត្តអូខេមកហើយអូខេចាអរគុណជូនពរបងប្អូនរ៉ូស៊ីមានបានសង្ឃឹមថាបានជួបបងប្អូនគ្រប់គ្នាណាមាននិស័យយើងនឹងជួបគ្នាបងប្អូនណាប្រាប់ព្រឹង1ខ្ញុំរៀបគម្រោងចែកអូលីវហ្វ្រីហើយប្តីមកមើលប្តីមកមើលនេះតែនណាអូលីវបាក់អូលីវតែនអូខេប្តីមកមើលអូខេខ្ញុំរៀបគម្រោងចែកអូលីវហ្វ្រីទៀតហើយខ្ញុំរៀបគម្រោងចែកសាប៊ូអូលីវហ្វ្រីទៀតហើយអត់ដឹងហ្វ្រីប្រមាណ1000នាក់ទេតែនអូលីវគ្រាន់តែបងប្អូនសៀមកយកដល់កន្លែងតែម្ដងមកយកមកសៀមកយកសៀមយកតែនខ្ញុំរៀបគម្រោងចែកអូលីវសាប៊ូអូលីវហ្វ្រីហើយតាដឹងថាហ្វ្រីប្រមាណ1000ដុំទេ1000ដុំមិនដឹង2000ដុំមិនដឹង3000ដុំមិនដឹងអត់ដឹងទេតែខ្ញុំហ្វ្រីអូលីវជូនបងមកណាលើបងសេអូនអរគុណរដ្ឋាឃើញទេរៀបចំចែកហ្វ្រីទៀតហើយកុំខំគ្នាណានៅមានអូលីវទៀតចែកកបោផាយលើកដៃសំពះទៀតចាអូសុំអ៊ីសុំអ៊ីសំពះសុំតោសំណប់ចិត្តសំពះពួកអីបងប្អូនខ្លះក៏បានឈ្នះគាត់អាអន់ចិត្តអញ្ចឹងណាសំពះសុំតោកុំឲ្យបងប្អូនអាអន់ចិត្តកុំខឹងមួយសេអូនឥឡូវសុបាយចិត្តអត់បើខ្ញុំចែកអូលីវហ្វ្រីហើយមិនហ្វ្រីក្នុងឡាយណាគឺហ្វ្រីមកយកដល់កន្លែងអូខេអត់បើអូខេខមមិនអូខេបើពេញចិត្តខមមិនថាស្រឡាញ់ខ្ញុំមួយអូឥឡូវស្រឡាញ់សេអូនអត់ស្លាញ់សេអូនអត់បើស្លាញ់សេអូនខមមិនលើបសេអូនមកចៃសាប៊ូអូលីវហ្វ្រីអត់មានហៅឈ្មោះយ៉ាងទេគឺសៀមកយកដល់កន្លែងសៀមកយកដល់កន្លែងសៀមកយកដល់កន្លែងមក5អ្នកបាន5ដុំមក10អ្នកបាន10ដុំមកគ្រួសារ10អ្នកបាន10អ្នកមក10គ្រួសារបាន10គ្រួសារឥឡូវបើខមមិនស្លាញ់មកខមមិនលើបមកខ្ញុំរៀបគម្រោងចៃហ្វ្រីតើបានប្តីអត់ព្រមទេប្តីគាត់ព្រមទេតែខ្ញុំចង់ចែកក្តីសោករបស់ខ្ញុំគឺចែកហ្វ្រីអាចជួយឲ្យគេនឹងសុបាយចិត្តម៉េះមកបំផ្លាញហើយកបោមិនថោកទេណាស្បាត់មកភ្លើអាស្បាត់ផ្ទះបាញ់ងាប់ទិញកបោមិនក្រោមពី5 6000ដុល្លារទេគ្រាន់តែចែកហ្វ្រីមិនថោកទេណាថ្លៃណាអាកបោរបស់ខ្ញុំលើបងប្អូនដាក់កំងនេះគេលក់48ដុល្លារណានេះអាកបោនេះពេលខ្លះគេលក់48ណាពេលខ្លះគេលក់ធូរថ្លៃជាងហ្នឹងណាខ្ញុំសួរភ័យនោះក៏លក់48ដុល្លារណាថ្លៃណាភ័យខ្លះទៀតលក់35ណាភ័យខ្លះលក់39ណាភ័យខ្លះលក់42ណាយ៉ាងណាថ្លៃណាមិនថោកណាកន្លែងគេលក់ណាកន្លែងគេលក់ថ្លៃណាមិនថោកណាតែចែកហ្វ្រី
คอมเมนต์เลิฟสิอ้นมาเอ้ยโลสิอ้นเอ้ยเลิฟสิหลายเยอะสิหลายเยอะตุ๊กตาแจ๋โจรวยเด้ตุ๊กตาบัดจิตไรตุ๊กตาบัดจิตไรบ่จ้ายังไม่ก็อาเสียอาเต้าอาบ้านอาเต้าเต้ามาเรื่องการนั่งตู้ยมเรื่องการเขากับบ้านตู้กับบ้านมาเรื่องเปียเต้าตรงนี้ก็อาชราวนะอาโยมมาเรื่องเปียตามไปกับเรื่องน่ะจังโรบกักน้องเวียขนองเวียกูได้ก็มีตรงอ่ะเรื่องไงคำมันเลือดสีอ้นเลือดสีอ้นติดใจเรียบกรรมที่ใจโอลิฟรีกิลุตระใบเตะบอกเออหน้าลูกอ้นหน้าลูกระใบปะเมียนี่ใจสู้ดิใจเอาไอ้มึงปืนมึงปืนไกลนี่กิลุไกลตู้ยังพอแซงแผงหน้าลูกระใบปะเมียแผลใจใจติ้งระใบแม่นะระใบแม่จริงติ้งเฉินนึงเตี๋ยบางกิลุระใบลาแม่จะติ้งเฉินนึงเตี๋ยวันนี้วันนี้ช่วยแผลใจน้องกรุบปะอ๋อนุ่มเพย์กันไอ้ชูชาแผลใจนะไกลนาลุลุดับใบไอ้วันนี้ชาตัวแผลตัวแผลใจชาติงเฉินใจฟรีบอดับใบเป็นติงบานเฉินติงไอ้ติงบานมร้อยปีร้อยกระโบกไอ้ติงบานมร้อยปีร้อยกระโบกใจฟรีหมดตาแล้วนิดก็เรียกกลมร้องบงล่มแต่น้องอาเปียแตนแตนแตนโอ้ยเลิศสิโอ้ยเลิศสิโอ้ยเลิศสิโอ้ยเจ้าใหญ่ท่าสิโอ้ยดังจงจิตโอ้ยออกก้นบอลสำลันโอ้ยเลิศสิโอ้ยเมาไงมาไอ้ซีนาจับการเลือกอากุลโอ้ยใส่เลือดสีโอนอ่าฮ่าฮ่าจ้าติดเรียบกลมร้องนังกาใจโอลิฟรีชุนมองโอนสบู่เลยมองโอนดังก็ทารอยมาโอ้โหดอกบัตรมนสหาเลยนะดอกหมกซอหมกตังหมกลงปกไก่นะอากุลมองพัดนารีเลือดจะสะอาดเมื่อตื่นต่อโอเคมองโอนจ้าจังยังมาดังทางไงนะใจฟรีนะยังกับปงเห็ดจำตามปดอ่ะบ่เนื้อกรมหุ่นจ้าใจฟรีวีนากับบ้านนะกรมหุ่นทำไมบ่บ้าอ่ะกรมหุ่นทำไมเพลย์ปีเจ็ดมวยท้องแม่ปั่นใต้เพลย์เจียดมาสั่นยังใจฟรีประกาศเจี๊ยสเตียจราจรยังใหญ่แม่นะมองเปิ้ลนี่อ่ะค่ะกบใหญ่ใหญ่ในหยดเปย์อ่างใหญ่ใหญ่เชิงเนี่ยกวาดเลยเงาตอนไปเองเงาตอนไปเองอ่าใหญ่ใหญ่เชื่อเงาตอนไปเองนางอ่ะตอดดอกพระกินเนี่ยทำไมแม่นางมือบานอ่อนให้อายืดน้ำมือมั้งก็แปะบ้านผมยิ่งแปะเต้ไปข้าวจืงหรอตอดดอกพระตีเนี่ยทำไมถึงอ่อนเงาตอนไปเองโอเคตามไประบองโอนบาสันจีนเลยกรมหุ่นจ้ายิ่งใจฟรีไงหน้ากับบ้านไหนตายแต่ซาแต่กรมหุ่นทำไมนั่งอู้เบย์ข้าวไหมแปะข้าวเว้ยๆน่ะไอ้ซาแต่กรมหุ่นทำไมเพลย์ปีเจ็ดมวยเพลย์ปีเจ็ดมวยนั่นคือบ่าใจสเตจราจอเกนจังยมกับปงแต่เรียบจ้าเหมือนประเดี๋ยนะอากรปียมปีมุนสลับบัตรหากรไปจังอะไรนี่คือเรียบกลมร้องนังกาใจสบู่ออลิฟรีบองปลากับหมกออกขนาดอากรบองสำลันอะไรนี่คือยมเรียบกลมร้องใจสบู่ออลิฟรีชุดบองโอนมันดังทำแบบปอนดมดังปีปอนดมดังไงนะไอ้ให้เขาปีการเล่นเกมนะคือกรอนแต่เสียมาโยมองกรอนแต่เสียมาโยดอกกรมหุ่นกรอนแต่เสียมโยดอกกรมหุ่นนะแต่ตอนดังไงน้านะอ่ะตอนดังไงน้าตอนกับนาเตเป็นยมกับนาไงน้าจะบ้าใจไกลน้าคือยมแผลบางปอนนะยมจองใจหนึ่งก็ปิดยมไหมแต่พอจะโอนออปานะอ๋อก้นกาการสำหรับจัดยมจองใจฟรีหนึ่งก็ปิดยังไงยมจองจูอักเกียก็ปิดยิ่งใจฟรีแต่ยมตอนดังไงยังไม่ยมประกาศไกลน้าคือยมมันลงแผลบางปอนนะจ้าจังจ้าจุ่มเนยบางยมคือใจฟรีนั่งมือมวยนั่งเท้าก็นะอาจุ่มเนยอ่ะลุยเอาเกนั่งคือจุ่มเนยนะจ้าให้อาบ้านเอาเกมีสบายจัดไหมอัดโยนคนไอ้ไงจุ่มเนยยมจังหาจุ่มเนยเท้ามวยเจ้าคือเท้าเชื่อเกจุ่มเนยอันดับเกหาจังเบาเกมันเตยบางคนอาจุ่มเนยเท้ามวยนั่งคือเท้าอันดับเกจังเบาเกเชิญนะอัดจะเรียงอัดจะเรียงเตยยิ่งแมนอายุเมื่อครั้งนั้นอายุมากระโดดอ่ะจ้าลามจะมีอยู่ลามเอาอีกคนโตยำปานอ่ะคนโตยำปานตาสนับจ้ะเลิฟสีโอนเลิฟสีโอนอะเลิฟสีโอนส้มสมัยอันน่าชื่อกองโอนสายบานลายพวกไอชื่อกองคลังอ่ะจ้ากับบ้านเลยเมื่ออายุเมื่อ
កខ្លាំងបងជិះកខ្លាំងណាកុំយូរពេកព្យាយាមបងព្យាយាមលឿនអញ្ចឹងណាមានតែមានជិះកខ្លាំងទៅបងអើយតន់បានបាយតន់បានទឹកផងអ៊ីអនវិញទៅ40អើយអ៊ីអន40បងសម្លាញ់អើយគ្រាន់តែបុគ្គលិកហ្នឹងក៏គ្រាន់លឺអ៊ីអនហ្នឹងក៏គាត់ស្រឡប់ពួកគ្នាពួកកែណាបងជុំស្រាក់សបាត់ឲ្យបងចាអត់គាត់ស្នប់ចិត្តមិនបកែមិនលក់ឯងណាពូកែណាស់បងខ្ញុំធ្លាក់សបាត់ហើយអរគុណនីសាស្នប់ចិត្តມັນបកែមិនលក់ទេណខ្ញុំចាញ់បោកគេចានឹងហ្នឹងជំនាញហើយរឿងចាញ់បោកគេបងប្អូនហ្នឹងវាមែនអូតាចាញ់បោកគេដោយសារចូលចិត្តអាណិតគេពេកហ៎អឺចូលចិត្តអាណិតគេពេកអញ្ចឹងអាអាសេចក្តីអាណិតណាដែលធ្វើបាបខ្លួនឯងហ្នឹងតែគាត់ថាតាមតណ្ហាទៅធ្វើម៉េចបើយើងវាថោកអាណិតគេអញ្ចឹងមិនបានជួយគេទេចាស់បានចូលទេដេកលក់ទេជួយគេសលួចលាក់ប្តីមិនឲ្យដឹងទៀតអើប្តីមិនដឹងទេជួយគេហើយខ្ញុំលួចលាក់តែខ្ញុំប្រាប់ប្តីថាខ្ញុំជួយគេអើយសំណប់ចិត្តហើយកាបូបហ្នឹងនរណាកន្លែងណាក់លក់13ប្រាក់ចាយទីមកពុកមីចាយរកទៅទិញអើយញ៉ាំបាយញ៉ាំអីស្អាតម៉េះគេញ៉ាំស្រ័យគូស៊ីអូខេជូនពរបងប្អូនចារកស៊ីមានបានតំណាងល្អដល់អ្នកគ្នាសូមសម្រាប់ឲ្យឈឺកនណាអ្នកមើលតុក្កតានេះអ្នកមើលតុក្កតាសិនមើលតុក្កតាសិននេះនេះនេះតុក្កតានេះនេះនេះតុក្កតានេះគេនិយាយតុក្កតានេះហីជឿណាស់ណាតុក្កតាណាអូខេអូយពិសេសសម្រាប់ចំណាយឆាប្រាប់ចាអាចឆាប្រាប់ចាចៃវាយណៃចាថតស្គីនណៃមួយចាស់គិនសតណៃមួយណាពិសីណៃឆាប្រាប់ចាយណាចាស់គិនសតណៃមួយហើយចំណៃឆាទៅភ័យណាចាស់គិនសតតែថតណៃឯងហីពិសីណៃជួយប្រាប់ចាយផងណាព្រោះអីបើបានថោកអញ្ចឹងសំណុកទិញច្រើនអីបើសិនជាបានថោកសំណុកទិញច្រើនអញ្ចឹងណាទិញច្រើនចាយហ្វ្រីបងប្អូនបានច្រើនអ្នកអញ្ចឹងណាបើថាតិចពេកពិបាកអឺថាថ្លៃពេកបានតែតិចអញ្ចឹងណាខេបងប្អូនពីតកតាឯងគិនច្រើនអត់នៅមានទៀតណាមិនមែនប៉ុណ្្នឹងឯណាមានទៀតទៀតណានៅមានច្រើនទៀតណាមិនមែនប៉ុណ្្នឹងឯណាឃើញអត់អញ្ចឹងមកថាអត់ឈ្នះឯហ្នឹងឈ្នះឯក្រោយរឿងប្រពន្ធមិនល្អប្រពន្ធបងមិនល្អទេមានន័យណាស់ហឹងអត់លក់ឯបើសាច់ឈាមចាយគឺចំនួនចំនួនចៃគេអូយបបាយបងប្អូនសប៊ូអូលីវដុសទៅស្អាតមែនសេរីរអរគុណបើមាសប៊ូអូលីវមិនល្អមិនយកលុយឯងនិយាយមែនឥឡូវសប៊ូអូលីវហ៎ចាប់ដើមរៀបជាសប៊ូទឹកទៀតដើម្បីដកខ្លួនស្រួលតាអូខេបងប្អូនចាបងខ្ញុំទិញលេសម្រាប់ធម្មជាតិលាបមុខតែលាបអត់ត្រូវបងទិញលេមួយណាបងបងឯងបើទិញលេមកជីកលាបមិនត្រូវប្រហែលរោលហើយហើយអានេះគឺលាបដំបងគឺរោលអញ្ចឹងបងណាមិនអត់ត្រូវទេនេះលាបដំបងណាមុខអាក្រក់លើដើមណាបងប្អូនណាផលិតផលខ្ញុំប្រើដំបងគឺធ្វើទុកទាំងអស់ផលិតផលនេះលាបដំបងគឺអាក្រក់លើដើមតែផុតពីធ្វើទុកអាក្រក់បានស្អាតវិញជាក់ជូនណាអញ្ចឹងបានខ្ញុំប្រសេចហើយប្រសេចទៀតថាធ្វើទទួលស្គាល់ថាធ្វើទុកចាំទិញបើមិនទទួលស្គាល់ថាធ្វើទុកកុំទិញអីបើធ្លាប់បើបងធ្លាប់ប្រើជាតិកាត់ពីមុនមកគឺធ្វើទុកណាស់បងណាបងមនុស្សគ្មានអ្នកខ្វល់បងសម្លាញ់ផ្អាកឲ្យចាំលាបម្ដងទៀតផ្អាកបិទម៉ាស់បងសម្លាញ់ចិត្តអូនផ្អាកឲ្យបិទម៉ាស់បាត់ម៉ាស់ផ្អាកបាត់ម៉ាស់កន្លះខែចាំលៀមម្ដងទៀតលេងអីហីតែជួនកាលអាចនឹងធ្វើទុកមួយខែឬក៏2ខែដែរអ្នកខ្លះធ្វើទុកតែកន្លះខែណាអ្នកខ្លះធ្វើទុកកន្លះខែទេអ្នកខ្លះធ្វើទុក2ខែ3ខែបងសម្លាញ់ណាអញ្ចឹងបងកុំភ្លេចតាក់ទងទៅអ្នកលក់សួររបៀបប្រើហើយអ្នកលក់ក៏អញ្ចឹងដែរកុំលក់យកតែលុយពេកប្រាប់ភៀវផងថានឹងធ្វើទុកប្រាប់ផងថានឹងធ្វើទុកណាចាំបងទិញបងទទួលស្គាល់ថាធ្វើទុកចាំតិចបើបងមិនទទួលស្គាល់ថាទុកទេកុំមិនទទួលស្គាល់ថាធ្វើទុកទេបងកុំតិចអីស្នប់ចិត្តណាអញ្ចឹងបងប្អូនបញ្ជាក់ឲ្យបញ្ជាក់ទៀតឈុតនឹងធ្វើទុកណាឈុតនឹងធ្វើទុកណាបងសម្លាញ់អញ្ចឹងបងសម្លាញ់ចិត្តឲ្យច្បាស់មុននឹងតិចអាខេមQB ខ្ញុំលាបលេមេជីកនិងសេរ៉ូមសាច់ចាំបាត់មុនចិត្តអស់ហើយនៅស្នាមទេបងអត់ក៏ស្នប់ចិត្តលាបថែមទៀតបាត់ស្នាមបើមានអញ្ចឹងបងប្អូនលៀបឈុតដំបងធ្វើទុកបងណាអញ្ចឹងបងកំភៃបងផ្អាកមុខឲ្យបងតាក់តងតអ្នកលក់វិញណាគេនឹងប្រាប់ៀបប្រើជូនបងហើយវាធ្វើទុកអញ្ចឹងមិនដឹងធ្វើម៉េចបងណាបើសិនរកប្រើជាតិកាត់គឺធ្វើទុកឲ្យបងណា
โอเคอะคันคิวบีเข็มเรียบเลยแม่จิ๋นังเสริมใส่จำบัดมุนจิตอ่ะให้ไม่ซอแต่สนามเตะก้นสนามแค่เตะไทม์เตะติดบัดสนามพอมีนะจ้ะโปรโมชั่นเฉลิมร้อยเดือดซอแต่นี่ให้บ้องโปรโมชั่นเฉลิมร้อยเดือดซอแต่ใบไงที่จ้าพอบ้องโอนนะมันแมนมือนังเตะมวยหน้าบ้องมวยหน้าบ้องสำนักฮะบ้องไอ้ติงเล่มวยหน้าบ้องแม่เล่แม่จิ๋นแม่ติงเล่หน้าบ้องสำนักจิตอ่อนชาโจไพบ้องมนุษย์ขมิ้นเนี่ยเขาพอชาโจไพ่บ้องไอ้ทอปหลัดพ่อเกมเมอร์บ้องทอปหลัดพ่อเกมเมอร์บ้องนะประหยัดจะล้ำหลัดพ่อบ้องนะนี่เลยแม่ชีบอกกรมหุ่นบอกทอมชีบ้องนะนี่เลยแม่ชีบอกกรมหุ่นบอกทอมชีจังบ้องบ้องทำแบบหลัดพ่อนังเต้บ้องทอปโจไพ่เกมเมอร์หลัดพ่อประหยัดจะล้ำหลัดพ่อบ้องนะจ้ะอะไรนี่เนี่ยลูกทรงสมัยบ้องชิบกอยจุนปอบ้องโอเราซีเป็นบ้านอักเนี่ยจำเรียบเรียเตอร์ไอมนุษย์ขมิ้นเนี่ยเขาพอชาโจไพ่บ้องสำนักจิตอ่อน